សូមចូលមកពិធីមង្គលការធ្វើសម្រាប់កូនប្រុសវ៉ារីនថ្ងៃនេះពិតជាព្រឹត្តិការណ៍មួយសតវត្សម្ដងអេដវើដវ៉ារិននឹងរៀបការជាមួយអេរីសយ៉កហើយហេនរីវ៉ារីននឹងរៀបការជាមួយអ្នកនាងលីគ្រួសារវ៉ារីននៅក្នុងរដ្ឋធានីនឹងកាន់តែរុងរឿងជាងពេលណាទាំងអស់ក្នុងរបស់ខ្ញុំកំពុងស្ពឹកដូច្នេះរ៉ាស្កលហេនរីវ៉ារីនហើយខ្ញុំបានយល់ព្រមមើលថែអាជីវកម្មផ្ទាល់ខ្លួនរបស់យើងបន្ទាប់ពីរៀបការហើយនៅឲ្យឆ្ងាយពីគ្នាទៅវិញទៅមកប៉ុន្តែថ្ងៃនេះនៅចំពោះមុខភ្ញៀវយើងនៅតែត្រូវដាក់កម្មវិធីសម្ដែងហេនរីជាធម្មតាធ្វើពុតជាល្ងងខ្លៅប៉ុន្តែគាត់និយាយត្រង់ណាស់ភ្នែកមិនស្គាល់មាត់មិនស្គាល់នេះច្បាស់ណាស់ថាអេដវើដវ៉ារីនតើខ្ញុំកំពុងយល់ច្រឡំដោយសារភាពអត់ឃ្លានមែនទេអេដវើដវ៉ារីនតើខ្ញុំយល់ច្រឡំហេនរីជាមួយអេដវើដយ៉ាងដូចម្ដេចអ្នកនៅក្នុងបន្ទប់ខុសខ្ញុំនឹងចាក់ចេញឥឡូវនេះជារឿងឆ្កួតមួយដែលអេដវើដវ៉ារីនធ្លាប់ធ្វើសិទ្ធិចម្លែកនៃតុលាការស្រុកកណ្ដាលពាក្យចាំអារ៉ាមមានវាគាត់ហែកស្បែកមនុស្សចេញដោយដៃទេរបស់គាត់ស្បែកទន់ភ្លន់របស់ខ្ញុំមិនគ្រប់គ្រាន់សម្រាប់គាត់រហែកទេខ្ញុំចាក់ចេញហើយមិនចាំបាច់មើលខ្ញុំចេញទេខ្ញុំអាចដើរដោយខ្លួនឯងបានខ្ញុំសុខសប្បាយទេមិនចាំបាច់ជួបខ្ញុំនៅខាងក្រៅទេមិនចាំបាច់ជួយខ្ញុំទេខ្ញុំមិនអីទេខ្ញុំអាចដើរបានខ្ញុំអាចរកផ្លូវរបស់ខ្ញុំបានឆាឡុតលីអ្នកមើលទៅខុសគ្នាបន្ទាប់ពី2-3ថ្ងៃអ្នកហាក់ដូចជាកាន់តែស្អាតជាងមុនពាក្យចាមអារ៉ាមថាកូនប្រុសទី2វ៉ារីនគឺជាក្មេងលេងគ្មានប្រយោជន៍ជួបគ្នាថ្ងៃនេះពាក្យចាមអារ៉ាមពិតជាការពិតមែនអ្នកមិនមែនជាសឺឡក់លីទេតើអ្នកជានរណាវាជាច្រើនឆ្នាំមកហើយតើអ្នកមិនស្គាល់ខ្ញុំទេសង្គ្រាមហេនរីជូលីយ៉ែតយកហេតុអ្វីបានជាអ្នកនៅទីនេះតើអ្នកមិនគួររៀបការជាមួយបងប្រុសរបស់ខ្ញុំទេតើអ្នកកំពុងធ្វើអ្វីនៅក្នុងបន្ទប់របស់ខ្ញុំណូអេណូណាម្នាក់ជេមកទីនេះយកស្ត្រីម្នាក់នេះទៅបោះចោលពេតនេះណាអ្នកយាមរបស់ជូលៀតពួកគេទាំងអស់សុទ្ធតែជាអ្នកប្រយុទ្ធដែលបានហ្វឹកហាត់ចេញពីផ្លូវខ្ញុំទៅខ្ញុំនឹងចាក់ចេញវាជាយប់អាពាហ៍ពិពាហ៍របស់យើងតើអ្នកនឹងទៅណាយប់អាពាហ៍ពិពាហ៍អ្វីនឹងខ្ញុំមិនបានរៀបការជាមួយអ្នកទេខ្ញុំបានរៀបការជាមួយឆាឡុតលីឥឡូវលែងខ្ញុំចេញទៅខ្ញុំនឹងរកកូនក្រមុំរបស់ខ្ញុំវិញអ្នកមកពីគ្រួសារអ្នកប្រាជ្ញចាក់សោបន្ទប់ស្ត្រីចំណាស់ម្នាក់តើអ្នកមិនខ្លាចអ្វីដែលមនុស្សអាចគិតទេអនុញ្ញាតឲ្យខ្ញុំចេញឥឡូវនេះយើងនឹងធ្វើពុតថារឿងនេះមិនធ្លាប់កើតឡើងទេខ្ញុំសូមអង្វរអ្នកសូមទៅចុះយើងមិនមែនជារបស់ជាមួយគ្នាទេការស្នាក់នៅក្នុងបន្ទប់តែមួយនឹងបង្កឲ្យមានការយល់ច្រឡំអ្នកមិនមែនជាប្រពន្ធខ្ញុំទេហើយខ្ញុំក៏មិនមែនជាប្តីរបស់អ្នកដែរការចែករំលែកបន្ទប់នៅយប់អាពាហ៍ពិពាហ៍របស់យើងតើវាមើលទៅដូចម្ដេចហេនរីនេះគាត់ឆាប់ខឹងណាស់ខ្ញុំដឹងថាអ្នកមើលងាយខ្ញុំហើយខ្ញុំដឹងថាខ្ញុំមិនសមនឹងទទួលបានអ្នកទេថ្ងៃនេះគ្រាន់តែជាការយល់ច្រឡំប៉ុណ្ណោះតារាប់ណាអ្នកប្រាប់ឆ្មាំរបស់អ្នកឲ្យសម្អាតទ្វារខ្ញុំនឹងរកនរណាម្នាក់ដើម្បីអំដំណើរអ្នកត្រឡប់ទៅបន្ទប់បងប្រុសខ្ញុំវិញសូមមេត្តាផងលោកស្រីខ្ញុំសូមអង្វរអ្នកគ្រាន់តែទៅសិនហើយបើអ្នកមិនទៅទេបងប្រុសខ្ញុំនឹងបាត់បង់ភាពគ្មានទោសពៃរបស់គាត់អ្នកប្រហែលជាមិនដឹងរឿងនេះទេប៉ុន្តែក្មេងស្រីដែលខ្ញុំបានរៀបការជាមួយគឺជាកូនស្រីរបស់អ្នកជំនួញប្រសិនបើនាងចូលទៅក្នុងបន្ទប់បងប្រុសរបស់ខ្ញុំហើយបានឃើញមុខដ៏សង្ហារបស់គាត់នាងពិតជាមិនចាក់ចេញទេអ្នកគួរតែទៅពិនិត្យមនុស្សល្ងងម្នាក់នេះកំពុងបំផ្លាញកេរ្តិ៍ឈ្មោះខ្ញុំហើយហេនរីខ្ញុំនៅទីនេះខ្ញុំនៅទីនេះឡូទីអ្នកបានមករកខ្ញុំហើយអ្វីក៏ដោយដែលអាក្រក់ខ្ញុំនឹងលេងជាមួយគាត់ខ្ញុំនឹងដោះស្រាយពិន្ទុជាមួយគាត់ពេលក្រោយអនុញ្ញាតឲ្យនាងចូលអូហេនរីពេលខ្ញុំឃើញវាមិនមែនជាអ្នកទេដែលបានលើកស្បែកមុខរបស់ខ្ញុំរត់ចេញទៅរកអ្នកភ្លាមបញ្ចូលសក់មាសនេះមើលទៅคล้ายណាស់ខ្ញុំមានអាឡែស៊ីនឹងមាសคล้ายលុយឲ្យខ្ញុំនឹកអ្នកខ្លាំងណាស់ក្មេងស្រីល្ងងភ្លេចបញ្ចូលសក់នោះបន្តធ្វើសកម្មភាពអូហេនរីខ្ញុំក៏នឹកអ្នកដែរខ្ញុំមិនដឹងថាហេតុអ្វីខ្ញុំទៅបន្ទប់បងប្រុសរបស់អ្នកទេអ្នកត្រូវតែជឿខ្ញុំជឿអ្នកត្រូវតែជឿខ្ញុំដែរខ្ញុំក៏នៅតែជាមនុស្សគ្មានទោសដែរខ្ញុំមិនអនុញ្ញាតឲ្យបងប្រុសរបស់អ្នកដាក់ម្រាមដៃតែមួយលើខ្ញុំទេ
យោងតាមអ្វីដែល Henry ទើបតែនិយាយតើអ្នកទាំងពីរធ្លាប់ស្និទ្ធស្នាលគ្នាហើយឬនៅតើនាងអាចនិយាយត្រង់បានដោយរបៀបណាខ្ញុំធ្លាប់ជួប Henry តែម្ដងគត់តើយើងអាចមានភាពស្និទ្ធស្នាលយ៉ាងដូចម្ដេចគ្រាន់តែនិយាយថាចាស់កុំគ្រាន់តែឈរនៅទីនោះអីមនុស្សល្ងងអើយទុចឋានរកខ្ញុំនឹងធ្វើប្រសិនបើខ្ញុំទទួលស្គាល់វាឥឡូវនេះថាបានរួមភេទមុនពេលរៀបការកេរ្តិ៍ឈ្មោះគ្រួសារលីនឹងត្រូវបំផ្លាញតើប្អូនស្រីរបស់ខ្ញុំនឹងរៀបការដោយរបៀបណាខ្ញុំនិង Harry ស្រឡាញ់គ្នាខ្លាំងណាស់ប៉ុន្តែយើងដឹងពីព្រំដែនរបស់យើងហើយអនុវត្តតាមច្បាប់យើងមិនធ្លាប់ស្និទ្ធស្នាលគ្នាទេតើអ្នកបាននិយាយអ្វីគ្រាន់តែលេងវាឈឺចាប់ខ្លាំងណាស់អ្នកលេងវាចោលមុនតើអ្នកញ៉ាំអ្វីក្មេងស្រីវេទមន្តអ្នកពិតជាមានល្បិចកលណាស់គួរឲ្យចាប់អារម្មណ៍តាមដែលខ្ញុំដឹងក្រុមគ្រួសាររបស់កញ្ញាលីទើបតែផ្លាស់ទៅ Highgate ថ្មីនេះតាំងពីពេលណាមកទើបអ្នកលងស្នេហ៍ខ្លាំងម្ល៉េះកន្លះឆ្នាំមុន1 ខែមុនHenry ទោះបីជាយើងទើបតែជួបគ្នាបាន1 ខែក៏ដោយយើងបានផ្លាស់ប្ដូរសម្បត្តិអស់រយៈពេលជាងកន្លះឆ្នាំហើយតើអក្សរទាំងនោះគ្មានន័យអ្វីទេពួកគេធ្វើអ្នកនិយាយត្រូវវាគឺកន្លះឆ្នាំមុនពិតជាអ្នកបានខ្ទាស់ខ្លាំងពេកហើយអ្នកស្ទើរតែហែកដៃខ្ញុំចេញកញ្ញាយកយើងគួរតែបដូរមកវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបើយើងចំណាយពេលយូរពេកមនុស្សនឹងចាប់ផ្ដើមនិយាយដើមគេរឿងចកាមអារាមអ្វីខ្ញុំត្រូវវិនិច្ឆ័យយ៉ាងខ្លាំងលោកឲ្យវ៉ារីនគឺជាមនុស្សម្នាក់ដែលពាក្យសម្ដីរបស់គាត់ជាច្បាប់ខ្ញុំគួរតែរៀបការជាមួយ Edward Warren ប៉ុន្តែសម្រាប់សេរីភាពរបស់ខ្ញុំបានអង្វរក្រុមគ្រួសារខ្ញុំឲ្យអនុញ្ញាតឲ្យខ្ញុំរៀបការជាមួយ Henry វិញឥឡូវនេះវាចប់ហើយម្ដាយយប់នេះខ្យល់បក់ខ្លាំងមានភ្នែកលួចមើលច្រើនពេកនៅក្នុងទីធ្លាទោះមានបញ្ហាអ្វីក៏ដោយចូលយើងពិភាក្សាវានៅក្នុងសាលប្រជុំរ៉ាជែលជួយកញ្ញាយកក្រោកឡើងជូលីតអ្នកភ័យស្រួយណាស់សូមក្រោកឡើងកុំឲ្យជង្គង់របស់អ្នកឈឺខ្ញុំក៏ជាកូនក្រមុំថ្មីនៅទីនេះដែរហេតុអ្វីបានជាខ្ញុំត្រូវបានទុកចោលដោយមកពីគ្រួសារអ្នកជំនួញនៅក្នុងក្រសែភ្នែករបស់គ្រួសារអភិជនទាំងនេះខ្ញុំតែងតែត្រូវបានគេមើលឃើញថាទាបជាងប្រសិនបើពុកខ្ញុំមិនបានរៀបចំពិធីភ្ជាប់ពាក្យការពីកុមារភាពនេះទេជាមួយគ្រួសារ Warren ខ្ញុំមិនដែលចូលទៅក្នុងគ្រួសារដ៏មានកិត្យានុភាពបែបនេះទេអ្នកក៏អាចក្រោកឡើងបានដែរអ្នកគ្មានទោសពៃក្នុងរឿងនេះទេអ្នកមិនចាំបាច់លុតជង្គង់ជាមួយយើងទេអូប្រេសជាម្ចាស់ឲ្យសិទ្ធចម្លែកនេះពិតជាកំពុងចូលខាងខ្ញុំមែនប៉ុន្តែហេតុអ្វីបានជារឿងនេះមានអារម្មណ៍គួរឲ្យខ្លាចជាងការគ្រាន់តែលុតជង្គង់ទៅទៀតបន្ទាប់មកខ្ញុំចង់ឈរដែរខ្ញុំក៏គ្មានទោសដែរចុះយើងទាំងអស់គ្នាវិញយើងទាំងអស់គ្នាគ្មានទោសពៃមានន័យល្អឥតខ្ចោះមកបងប្រុសតោះយើងក្រោកឈរឡើងជាមួយគ្នាល្អណាស់ដែលខ្ញុំយឺតឡើងចុះទាំងអស់នេះនឹងធ្វើឲ្យជង្គង់របស់ខ្ញុំបាក់តើអ្នកទាំងពីរបានបដូរជីដូននៅពេលណាហេតុអ្វីសួរបែបនោះបើយើងដឹងថាយើងបដូរគ្នាពេលណាយើងនឹងមិននៅក្នុងបន្ទប់ខុសទេតើនោះជាអ្វីហេតុអ្វីបានជាអ្នកទាត់ខ្ញុំចង់ឲ្យខ្ញុំបិទមាត់ឲ្យបានល្អខ្ញុំនឹងមិនធ្វើទេប្រសិនបើអ្នកសួរខ្ញុំនេះពិតជាសាមញ្ញណាស់កូនក្រមុំបានទៅបន្ទប់ខុសដោយចៃដន្យគ្រាន់តែបដូរពួកវាមកវិញEdwardមិនបានប៉ះឆាឡុតទេហើយខ្ញុំមិនហ៊ានស្រមៃចង់បានជូលៀតទេស្ត្រីទាំងពីរនៅតែបរិសុទ្ធឥតខ្ចោះនេះគ្រាន់តែជាការយល់ច្រឡំរបស់ជីដូនម្នាក់ប៉ុណ្ណោះមិនចាំបាច់ខឹងទេអ្នកបម្រើគ្រាន់តែធ្វើខុសហេតុអ្វីបានជាទុកវាឲ្យបំផ្លាញសុខភាពរបស់អ្នកល្ងងមែនគាត់ពិតជាគ្មានតម្រងមែនគាត់មិនឃើញទេថាដៃរបស់ Edward ក្តាប់យ៉ាងណែនក្មេងប្រុសអួតអាងតើអ្នកកំពុងនិយាយអ្វីមិនសមហេតុផលដោយមានពួកព្រឹទ្ធាចារ្យឲ្យមានវត្តមានវាមិនមែនជាកន្លែងរបស់អ្នកដើម្បីនិយាយទេលុតជង្គង់ចុះឥឡូវនេះសុំទោសអ្នកនាងយកខ្ញុំសុំទោសសម្ដាយរបស់នាងអ្នកមិនដឹងថានាងអាក្រក់ប៉ុណ្ណាទេឥឡូវនេះនាងចាក់សពខ្ញុំនៅក្នុងបន្ទប់ហើយមិនព្រមឲ្យខ្ញុំចេញក្រៅទេនាងថែមទាំងបង្ខំខ្ញុំឲ្យលុតជង្គង់នៅចំពោះមុខនាងទៀតផងហេតុអ្វីខ្ញុំគួរសុំទោសនាងបើមានអ្នកណាសុំទោសវាគួរតែជាការសុំទោសរបស់នាងចំពោះខ្ញុំជាកូនស្រីរបស់អ្នកជំនួញអ្នកបម្រើស្រីណាម្នាក់នៅវិមានវ៉ារីនប្រហែលជាមានសិទ្ធិនិយាយច្រើនជាងខ្ញុំមិនហ៊ាននិយាយឥឡូវនេះទេការតស៊ូដើម្បីសុភមង្គលរបស់ខ្ញុំគឺអាស្រ័យលើក្មេងលេងប្រុសនោះទាំងអស់ Henry អ្នកជាមនុស្សល្ងងនិងគ្មានទោសនារីវ័យក្មេងគ្រាន់តែមកដល់បន្ទប់របស់អ្នកផាំងល្អហើយ Juliet អំពីចរិតរបស់ Henry អ្នកដឹងថាគាត់យ៉ាងម៉េចហើយអ្នកគិតថាអ្នកមិនខុសទេស្រីក៏មិនខុសដែរបន្ទាប់មកវាជាកំហុសរបស់អ្នកណាជីដូននេះគ្រាន់តែជាការលីឡំដ៏ធំមួយ
ពួកគេអាចបដូរគ្នាវិញបានហេតុអ្វីយើងត្រូវចង្អុលម្រាមដៃតើអ្នកគិតយ៉ាងណាដែរអ្នកនាងយកចាប់តាំងពីខ្ញុំបានរៀបការជាមួយគ្រួសារវ៉ារីនខ្ញុំនឹងធ្វើតាមការរៀបចំរបស់ជីដូនដោយធម្មជាតិប៉ុន្តែបញ្ហានេះមិនសាមញ្ញដូចដែលហេនរីអះអាងនោះទេតើពេលណាទើបកូនក្រមុំត្រូវបានដោះដូរហើយតើខ្ញុំពិតជាបានអន់ក្បាលជាមួយអ្នកណាយើងត្រូវតែស្វែងរកការពិតហើយចុះបើយើងដឹងពិធីមង្គលការគឺជាប្រពៃណីបុរាណមួយធ្នូដំបូងស្វែងរកពរជ័យពីស្ថានសួគ៌ទី2សូមព្រះគុណរបស់ពួកព្រឹទ្ធាចារ្យទី3អធិដ្ឋានសូមភាពសុខដុមរមនាក្នុងអាពាហ៍ពិពាហ៍ចាប់តាំងពីយើងបានស្បោះនៅចំពោះមុខស្ថានសួគ៌រួចហើយអ្នកណាដែលយើងស្បត់ជាមួយគឺអ្នកដែលយើងរៀបការជាមួយតើនាងកំពុងនិយាយអ្វីតើនាងនិយាយថាយើងគ្រាន់តែធ្វើតាមវាទេតើអ្នកគិតយ៉ាងណាដែរអេដវើតខ្ញុំមិនមានការជំទាស់ក្នុងករណីនោះទេនាំអ្នកបម្រើកូនក្រមុំមកទីនេះអូទេខ្ញុំរវល់រត់គេចខ្លួនខ្លាំងណាស់ខ្ញុំភ្លេចទាំងស្រុងថាខ្ញុំបានចងភ្ជាប់ជាមួយអ្នកណាអូយសម្រាមខ្ញុំគួរតែឈរក្បែរហេនរីហេតុអ្វីបានជាខ្ញុំនៅក្បែរអារក្សខ្លួនឯងស្ត្រីម្នាក់នេះពិតជាសាហាវពេកហើយនាងគួរឲ្យខ្លាចគ្រប់គ្រាន់ហើយក្នុងនាមជាបងថ្លៃស្រីទុកជាភរិយាអ្នកបម្រើកូនក្រមុំក៏បាននៅពេលដែលគូស្វាមីភរិយាទាំងពីរបានអន់ក្បាលចុះតើអ្នកចាំទេថាអ្នកណាបានអន់ក្បាលជាមួយអេដវើតនិងអ្នកដែលអន់ក្បាលជាមួយហេនរីគូស្វាមីភរិយាថ្មីថ្មោងទាំងពីរអ្នកនេះពិតជាគូស្នេហ៍មែនហើយអ្នកទាំងពីរនេះគឺជាគូស្នេហ៍មួយគូតើអ្នកប្រកាសទេខ្ញុំពិតជាប្រកាសណាស់រោគអាពាហ៍ពិពាហ៍ដែលនារីនេះស្លៀកផ្កាដែលកំពុងរីករោគដែលស្ត្រីនោះស្លៀកគឺនាគនិងសត្វហ្វូនីកស្ត្រីក្នុងរោគការ៉េកបានចូលទៅក្នុងទ្វារមុនគេវាគឺជាអេដវើតដែលបានដឹកនាំនាងនៅក្នុងខ្លួនគាត់តើគាត់ល្ងងអ្វីម្លេះទើបតែមិនចាំពេលនេះថាសម្លៀកបំពាក់ទាំងនោះខុសគ្នាតើអ្នកណានឹងកត់សម្គាល់ឃើញការប៉ាក់លើរ៉ូបតើអ្នកបានកត់សម្គាល់ឃើញរឿងនេះទេស្ត្រីដែលខ្ញុំបានអង្គុយរូបជាមួយគឺពិតជាស្លៀករ៉ូបការ៉េកមែនស្បែកមុខរបស់នាងមានផ្កាផូនីនៅលើវាជេរប្រមាថខ្ញុំត្រូវវិនាសទាំងស្រុងជីដូនខ្ញុំគិតថារឿងទាំងមូលនេះបាក់មិនពិបាកទេអ្នកនឹងធ្វើឲ្យខ្ញុំជឿមចំហៀងខ្លួនម្ដាយហេនរីខ្វះខាតគ្រប់បែបយ៉ាងខ្ញុំអរគុណអ្នកណាស់ដែលរកដៃគូឲ្យគាត់ឃើញកញ្ញាយកមកពីគ្រួសារអភិជនគាត់គឺជាស្ត្រីដ៏លេចធ្លោម្នាក់ទោះបីជាអ្នកដែលនាងបានអង្គុយរូបគឺហេនរីក៏ដោយម៉ាក់ហេតុអ្វីមិនឲ្យកូនជ្រើសរើសដោយខ្លួនឯងអ្នកដែលជូលៀតបន្សល់ទុកនឹងក្លាយជារបស់ខ្ញុំប៉ុន្តែគ្រួសារវ៉ារីនមិនដែលសួរខ្ញុំទេព្រោះខ្ញុំជាកូនស្រីអ្នកជំនួញនៅក្នុងក្រសែភ្នែករបស់ពួកគេការរៀបការជាមួយនរណាម្នាក់គឺជាជំហានមួយខ្ញុំនឹងទុកវាឲ្យវាសនាអ្នករងចាំក្នុងករណីនោះអេដវើតនឹងត្រូវសម្របសម្រួលយាយធំខ្ញុំមានកញ្ញាលីអ្នកត្រូវតែយល់ថាការរៀបការជាមួយអេដវើតមិនមែនជាការសម្របសម្រួលទេកុំបង្កបញ្ហាទៀតខ្ញុំមិនខ្លាចការសម្របសម្រួលទេខ្ញុំខ្លាចអេដវើតគាត់គឺជាអនុប្រធានចៅក្រមនាពេលអនាគតសូមលោកជំទាវទី1សូមឲ្យលោកអេដវើតលែងលះខ្ញុំផងដូច្នេះខ្ញុំអាចទៅផ្ទះវិញបានហើយកុំរារាំងគាត់ពីការរៀបការជាមួយនារីថ្លៃថ្នូរតើអ្នកចង់មានន័យថាម៉េចអ្នកមើលងាយបងប្រុសរបស់ខ្ញុំឬដីកាដែលអ្នកចង់ទុកនៅយប់អាពាហ៍ពិពាហ៍របស់អ្នកតើមនុស្សនឹងគិតយ៉ាងណាចំពោះគ្រួសាររបស់យើងកូនស្រីអ្នកជំនួញខ្វះទស្សនវិស័យនាងមិនយល់ពីសារៈសំខាន់នៃការរក្សាមុខមាត់ទេប៉ុន្តែអ្នកប្រកាសជាធ្វើបានប្រសិនបើអ្នកពិតជាអនុញ្ញាតឲ្យនាងទៅពេលអេដវើតរកមើលគូប្រកួតនៅពេលក្រោយមនុស្សនឹងសង្ស័យគាត់មនុស្សល្ងងម្នាក់នេះយើងអាចជួយគ្នាបានខ្ញុំធ្លាប់ជាបងស្រីល្អរបស់អ្នកហើយឥឡូវនេះអ្នកកំពុងងាកមករកខ្ញុំវិញស្ត្រីទី1មិនស្ដាប់រឿងមិនសមហេតុផលរបស់គាត់ទេខ្ញុំមិនមានបំណងបែបនោះទេខ្ញុំមិនល្អគ្រប់គ្រាន់សម្រាប់អេដវើតទេសូមគាត់លែងលះខ្ញុំផងអេដវើតនៅទីនេះហើយហេតុអ្វីអ្នកមិនប្រាប់គាត់ដោយខ្លួនឯងខ្ញុំមិនល្អគ្រប់គ្រាន់សម្រាប់អ្នកទេសូមលែងលះខ្ញុំដោយមិនចាំបាច់ងាររបស់នារីវ័យក្មេងវ៉ារីនជារបស់អ្នកដើម្បីរក្សាទុកលោកជំទាវទី1ប្រសិនបើអ្នករកឃើញកូនប្រសារស្រីដែលសមរម្យសូមប្រាប់ខ្ញុំភ្លាមខ្ញុំមិនមែនជាម្ដាយប្រភេទចំណែនទេអំពីកញ្ញាលីនិងកញ្ញាយកតើអ្នកគិតយ៉ាងណាដែរក្នុងសម័យកាលបែបនេះកេរ្តិ៍ឈ្មោះគឺជាអ្វីទាំងអស់ចាប់តាំងពីពួកគេបានទៅបន្ទប់ខុសយើងអាចទៅជាមួយវាបានតែប៉ុណ្ណោះប្រសិនបើពាក្យចាមអារ៉ាមនេះលេចធ្លាយគ្រួសារវ៉ារីននឹងបាត់បង់មុខមាត់យ៉ាងពិតប្រាកដកញ្ញាយកជាក្មេងស្រីឆ្លាតម្នាក់នាងបានឃើញអ្វីដែលកំពុងប្រឈមមុខភ្លាមៗកញ្ញាលីមិនឆ្លាតពេកទេប៉ុន្តែនាងហាក់ដូចជាមិនអាក្រក់ទេរ៉ាជែលត្រូវតាមដាននាងឲ្យបានដិតដល់ចាប់ពីពេលនេះទៅកុំឲ្យនាងធ្វើខុសធំណាមួយចាស់ម៉ាក់
ខ្ញុំនឹងដេកលើសាឡុងអូយោព្រមបន្ទាប់ពីការខិតខំប្រឹងប្រែងទាំងអស់នោះខ្ញុំនៅតែរៀបការជាមួយសត្វចម្លែកនេះនិងមនុស្សអាក្រក់នោះ Henry ជំនួសឲ្យសម្ព័ន្ធមិត្តយើងបានបង្កើតស្ត្រូវនៅថ្ងៃនេះអ្នកណាដឹងថាគាត់នឹងធ្វើបាបខ្ញុំនៅពេលក្រោយខ្ញុំ Charlotte Lee មិនដែលមានមហិច្ឆតាខ្ញុំមិនចង់ក្លាយជាភរិយារបស់មន្ត្រីទេទុកឲ្យតែមានវីរបុរសដ៏ខ្លាំងពូកែសម្រាប់ស្វាមីក្មេងលេងគ្មានប្រយោជន៍ដូច Henry គឺស័ក្តិសមនឹងខ្ញុំណាស់ខ្ញុំមានអារម្មណ៍ថាអ្នកមិនចូលចិត្តខ្ញុំទេយើងមិនដែលជួបគ្នាពីមុនមកទេតើខ្ញុំអាចចូលចិត្តអ្នកដោយរបៀបណាបើដូច្នោះហេតុអ្វីបានជាអ្នកមិនឲ្យឯកសារលែងលះខ្ញុំមុននេះប្រសិនបើអ្នកត្រូវត្រឡប់ទៅផ្ទះវិញជាមួយនឹងឯកសារលែងលះនៅយប់រៀបការរបស់អ្នកមនុស្សអាចនឹងសង្ស័យខ្ញុំប៉ុន្តែពួកគេក៏នឹងសន្មតថាអ្នកមិនបរិសុទ្ធដែរប្រសិនបើរឿងនោះកើតឡើងតើអ្នកនឹងរៀបការម្ដងទៀតដោយរបៀបណាជាមួយកូនស្រីដែលបានលែងលះគ្នានៅយប់រៀបការរបស់នាងតើឪពុកម្ដាយរបស់អ្នកអាចលើកក្បាលខ្ពស់យ៉ាងដូចម្ដេចនៅចំពោះមុខអ្នកជិតខាងតើបងប្អូនរបស់អ្នកនឹងពន្យល់វាដល់មិត្តភ័ក្តិរបស់ពួកគេយ៉ាងដូចម្ដេចនិងមិត្តភ័ក្តិនៅក្នុងលោកនេះមិនមែនភ្នែករបស់មនុស្សគ្រប់គ្នាមើលឃើញអ្វីដោយសុទ្ធសាធនោះទេហើយមិនមែនគ្រប់មាត់ទាំងអស់និយាយដោយសប្បុរសទេដើម្បីរក្សាកេរ្តិ៍ឈ្មោះល្អនិងរស់នៅដោយសេចក្តីថ្លៃថ្នូរអ្នកត្រូវតែរៀនគិតមុនពេលអ្នកធ្វើសកម្មភាពអ្នកកំពុងរកខ្ញុំមិនមែនសម្រាប់ជាប្រយោជន៍របស់អ្នកទាំងស្រុងទេវាគ្រាន់តែថាការធ្វើបែបនេះជួយសន្សំសំចៃសេចក្តីថ្លៃថ្នូររបស់មនុស្សគ្រប់គ្នាល្អយប់មិញគេងមិនលក់តើបងប្រុសរបស់ខ្ញុំហត់នឿយពេកទេឬតើអ្នកត្រូវបានទុកចោលតែម្នាក់ឯងនៅលើគ្រែសម្លឹងមើលមុខរបស់អ្នក Henry អ្នកមើលទៅមិនសម្រាកបានល្អដែរតើអ្នកបានលុតជង្គង់លើក្តារលេងចានពេញមួយយប់ទេឬអ្នកដេកលើឥដ្ឋEdward Charlotte នេះពិតជាឆ្កងណាស់ខ្ញុំគួរតែជាអ្នកដែលហៅនាងថា Charlotte ដោយសារយើងទាំងអស់គ្នានៅទីនេះចូលយើងទៅគោលវិញ្ញាណក្ខន្ធជាមួយគ្នាមិនអីទេទាំងពីរនេះមានន័យសម្រាប់គ្នាទៅវិញទៅមកពួកគេស្ងាត់ណាស់វាធ្វើឲ្យខ្ញុំធុញទ្រាន់នឹងជីវិតជំរាបសួរយាយសូមផឹកតែម៉ាក់សូមផឹកតែមីងរត់សូមផឹកតែមីងទី4សូមអញ្ជើញពិសាតែមីងទី4សូមអញ្ជើញពិសាតែមីងចិនសូមផឹកតែគ្រួសារវ៉ារីនមានទំហំតូចប៉ុន្តែយើងឲ្យតម្លៃចំពោះច្បាប់របស់យើងអ្នកទាំងពីរបានរៀបការនៅក្នុងគ្រួសាររបស់យើងត្រូវតែគោរពតាមច្បាប់គ្រួសារវ៉ារីនជីដូនម្សិលមិញមិនហ៊ានមើលមកខ្ញុំផងថ្ងៃនេះនាងបានជូនខ្សែដៃមួយដល់ខ្ញុំដោយផ្ទាល់អ្នកជាកូនប្រសារស្រីច្បងអ្នកតំណាងឲ្យកិត្តិយសគ្រួសារវ៉ារីនចាប់ពីពេលនេះទៅនៅក្នុងរាល់ពាក្យដែលអ្នកនិយាយនិងរាល់ចលនាដែលអ្នកធ្វើអ្នកត្រូវតែគិតគូរណាស់ជូលៀតអូទេ Charlotte យល់ហើយខ្ញុំនឹងប្រយ័ត្នចំពោះពាក្យសម្ដីនិងសកម្មភាពរបស់ខ្ញុំ Henry ជាមនុស្សលេងសើចហើយស្អប់ការសិក្សាខ្ញុំមើលថាអ្នកត្រូវបានគេស្គាល់ថាជាស្ត្រីដ៏មានទេពកោសល្យម្នាក់នៅក្នុងថ្នាក់ឧត្តមសិក្សាខ្ញុំសង្ឃឹមថាអ្នកនឹងត្រួតពិនិត្យគាត់ហើយធ្វើឲ្យគាត់ខិតខំសិក្សារងចាំ Edward ប្រសិនបើអ្នករវល់អ្នកអាចបន្តទៅមុខទៀតបានខ្ញុំចង់និយាយជាមួយប្អូនស្រីរបស់ខ្ញុំបន្តិច Edward មើលមកយើងខ្ញុំកំពុងលេងសើចជាមួយបងប្រុសរបស់អ្នកប្រញាប់ឡើងហើយខឹងទៅគ្រាន់តែលេងលះខ្ញុំទៅខ្ញុំខំរៀនណាស់មកនេះខ្ញុំត្រូវនិយាយជាមួយអ្នកម៉ាក់ខ្ញុំកំពុងឲ្យស្ត្រីនោះត្រួតពិនិត្យការសិក្សារបស់ខ្ញុំដូច្នេះតើវាមានអ្វីតាក់ទងនឹងខ្ញុំពេញមួយជីវិតរបស់ខ្ញុំស្អប់ការសិក្សាបំផុតខ្ញុំក៏ស្អប់ការអានដែរពាក្យទាំងអស់នោះគ្រាន់តែធ្វើឲ្យក្បាលខ្ញុំវិលតើអ្នកដឹងទេថាពណ៌អ្វីដែលអាក្រក់បំផុតនៅក្នុងពិភពលោកទឹកខ្មៅលើក្រដាសវាធ្វើឲ្យខ្ញុំឈឺពោះអ្នកពិតជាយល់ពីខ្ញុំណាស់វាសំនឹងធ្លាក់ទៅក្នុងដៃរបស់ស្ត្រីដ៏កាចសាហាវម្នាក់សម្រាប់អ្នកមិត្តពិតពិបាករកណាស់ខ្ញុំនឹងទៅទីក្រុងព្រុចសែនៅពេលក្រោយគ្រប់ដណ្ដប់សម្រាប់ខ្ញុំទីក្រុងព្រុចសែនៅថ្ងៃរៀបការដំបូងរបស់អ្នកកាបូបសម្រាមអាចគោបងប្រុសរបស់អ្នកត្រូវការខ្ញុំសម្រាប់អ្វីមួយត្រូវតែទៅមីងទើបតែហៅអ្នកមកខ្ញុំគិតថាមើលចុះខ្ញុំពិតជាមិនអាចទេខ្ញុំក៏ជាស្ត្រីម្នាក់ដែរគ្មានស្ត្រីណាម្នាក់ក្នុងโลกនេះចង់បានប្តីរបស់ខ្លួនទេស្អប់ផ្ទះបននៅថ្ងៃទី1តើខ្ញុំជាស្វាមីបែបណាខ្ញុំបានដេកលើឥដ្ឋពេញមួយយប់តើអ្នកដឹងទេថាការគេងលើឥដ្ឋមានអារម្មណ៍យ៉ាងណាតើអ្នកដឹងទេថាវាយ៉ាងម៉េចដែរដេកនៅក្នុងវាមានដូនតាបើខ្ញុំការពារអ្នកខ្ញុំនឹងក្លាយជាអ្នកដែលដេកនៅក្នុងសោដូនតាបើគ្មានភួយទេដូច្នេះគ្មានផ្លូវទេកូនស្រីទី2បានទៅជួបលោកស្រីវ៉ារិនតើវ៉ារិនកូនច្បងនៅឯណាគាត់ហាក់ដូចជាបានចេញទៅក្រៅហើយ
គាត់ច្បាស់ជាបានទៅតុលាការហើយគាត់ទទួលបានតំណែងជាផ្លូវការទោះបីជាមិនមែនជាឋានៈខ្ពស់ក៏ដោយគាត់ជាមន្ត្រី Highgate ដែលមានអំណាចពិតប្រាកដករណីនៅ Highgate មានចំនួនរាប់មិនអស់គាត់មិនអាចសំបីតែឈប់សម្រាកនៅថ្ងៃរៀបការរបស់គាត់ដោយឥតប្រយោជន៍តើខ្ញុំបានសិក្សាជាមួយគាត់អស់រយៈពេលជាច្រើនឆ្នាំមែនទេនៅទីបំផុតគាត់គឺជាមន្ត្រីម្នាក់ក្នុងការឡើងភ្នំខណៈពេលដែលខ្ញុំអាចស្នាក់នៅតែក្នុងផ្ទះខាងក្រោយប៉ុណ្ណោះទៅយក Henry មកវិញចាប់តាំងពីខ្ញុំបានសន្យាជាមួយស្ត្រីចំណាស់ម្នាក់ឲ្យត្រួតពិនិត្យការសិក្សារបស់គាត់ខ្ញុំត្រូវតែធ្វើការងាររបស់ខ្ញុំដោយធម្មជាតិរក្សាវាឲ្យមានសុវត្ថិភាពសម្រាប់ខ្ញុំរបស់ទាំងនេះមិនយូរមិនឆាប់ត្រូវតែប្រគល់មកវិញស្ត្រីទី1អញ្ជើញអ្នកមកជែកគ្នាលេងម៉ាក់ហៅខ្ញុំម៉ាក់អ្នកហៅខ្ញុំមកតើអ្នកដឹងទេថាហេតុអ្វីកាលពីម្សិលមិញខ្ញុំបានទូចចង់រក្សាអ្នកនៅទីនេះខ្ញុំធ្វើវាគឺដើម្បីកិត្តិយសគ្រួសារវ៉ារីននិងកេរ្តិ៍ឈ្មោះរបស់ខ្ញុំផ្ទាល់នោះមិនមែនជាហេតុផលតែមួយគត់នោះទេភាពស្មុគស្មាញរបស់វាទោះបីជាខ្ញុំបានចូលទៅក្នុងព័ត៌មានលម្អិតក៏ដោយអ្នកនឹងមិនយល់ទេអ្នកគ្រាន់តែត្រូវចាំថាត្រូវដើរតួជាអ្នកដូចជាអ្នកស្រីវ៉ារីនវ័យក្មេងអ្នកមកពីគ្រួសារអ្នកជំនួញដូច្នេះនៅពេលនិយាយអំពីកណេអ្នកត្រូវតែមានជំនាញខាងកណេឲ្យច្រើនខ្ញុំមិនដែលប៉ះបញ្ជីក្នុងគ្រួសារលីទេប្រសិនបើខ្ញុំបានរៀបការជាមួយ Henry ម្ដាយរបស់គាត់គឺជាអ្នកចម្បាំងដូចជាស្ត្រីទី2ដូច្នេះខ្ញុំពិតជាមិនចាំបាច់រៀនម្ដាយនេះទេខ្ញុំនិងអ្នកស្រីយកបានរៀបការជាមួយគ្នាក្នុងគ្រួសារតែមួយនាងមានជំនាញខាងសិល្បៈតាំងពីកុមារភាពហើយដឹងពីច្បាប់គ្រួសារយ៉ាងច្បាស់ប្រសិនបើអ្នកទុកបញ្ហាទាំងនេះឲ្យនាងតើវាមិនគួរសមស្របជាងនេះទេតើអ្នកដឹងទេថាការសួរអ្នកបែបនេះនៅថ្ងៃដំបូងរបស់អ្នកគឺជាសញ្ញានៃការជឿទុកចិត្តបំផុតរបស់ខ្ញុំល្ងងពេកហើយមិនអាចទទួលខុសត្រូវដ៏ធំបែបនេះបានទេដោយពិចារណាថាអ្នកទើបតែរៀបការនៅថ្ងៃនេះខ្ញុំនឹងមិនបញ្ជូនអ្នកទៅសាលដូនតាទេត្រឡប់ទៅពិចារណាឡើងវិញអំពីសកម្មភាពរបស់អ្នកនៅពេលដែលអ្នកដឹងថាអ្នកបានធ្វើអ្វីខុសមកជួបម៉ាក់ម្ដងទៀតអរគុណសម្រាប់ក្តីមេត្តាករុណារបស់ម៉ាក់លោកស្រីម្ចាស់ស្រីបានចាត់តាំងអ្នកបម្រើទាំងនេះនិងអ្នកមើលក្មេងម្នាក់ពួកគេនិយាយថាពួកគេនៅទីនេះដើម្បីបម្រើខ្ញុំប៉ុន្តែតាមពិតពួកគេគ្រាន់តែចាក់សោខ្ញុំប្រសិនបើខ្ញុំបានដឹងខ្ញុំមិនគ្រាន់តែហាត់ក្បាច់គុនទេខ្ញុំគួរតែចំណាយពេលរៀនកណេស្រីកំណាន់វ័យក្មេងត្រូវបានស្ត្រីទី1ចាប់ដាក់គុកគេថានាងមិនពូកែកណេឲ្យព្រោះអ្វីដែលធ្វើឲ្យលោកជំទាវទី1ខឹងសម្បានាងមកពីគ្រួសារអ្នកជំនួញតើនាងអាចមិនល្អខាងកណេឲ្យដោយរបៀបណាខ្ញុំមិនប្រកាសថាត្រូវទៅប្រាប់ Henry ថានាងត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែកពីគេទេតើអ្នកមិនបញ្ជូនមនុស្សទៅផ្ទះ Scarlett ទេដើម្បីអូ Henry ត្រឡប់មកវិញខ្ញុំអាចនាំគាត់មកវិញម្ដងប៉ុន្តែខ្ញុំមិនអាចធ្វើវាបាន100ដងទេប្រសិនបើ Henry ពិតជាមានមនោសញ្ចេតនាជ្រាលជ្រៅចំពោះ Charlotte គាត់នឹងត្រឡប់មកជួបនាងវិញកូនប្រុសទី2អ្នកស្រីលីខ្ញុំចង់មានន័យថាលោកស្រីទី1វ៉ារីនត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែកពីគេនាងគួរឲ្យធុញណាស់ហើយខ្វះសុជីវធម៌គ្រប់បែបយ៉ាងការត្រូវបានគេដាក់ឲ្យនៅស្ងៀមគឺគ្រាន់តែជាបញ្ហាពេលវេលាប៉ុណ្ណោះប្រាប់ខ្ញុំមកតើគាត់គ្រាន់តែគ្មានបេះដូងទេឬមួយក៏គ្មានអ្វីរវាងគាត់និង Charlotte តតែសោះដូចគ្មានបេះដូងយ៉ាងណាក៏ដោយ Henry Warren មិនមែនជាគូប្រកួតល្អទេ Rosie តើពួកគេកំពុងធ្វើអ្វីស្រីកំណាន់វ័យក្មេងថ្ងៃស្អែកគឺជាការមកលេងផ្ទះរបស់ជំទាវទី2ពួកគេកំពុងរើរបស់របរសម្រាប់នាងការទៅលេងផ្ទះគឺថ្ងៃស្អែកប៉ុន្តែពួកគេកំពុងវិចខ្ចប់រួចហើយនៅថ្ងៃនេះនៅពេលដែលស្ត្រីអភិជននៅ Highgate រៀបការជាធម្មតាពួកគេចាប់ផ្ដើមរៀបចំសម្រាប់ការទៅលេងផ្ទះរបស់ពួកគេនៅថ្ងៃដំបូងស្រីកំណាន់វ័យក្មេងតុលាការបានផ្ញើដំណឹងថាចៅវាយវ័យក្មេងនឹងមិនត្រឡប់មកវិញទេថ្ងៃនេះនោះល្អឥតខ្ចោះហើយថ្ងៃស្អែកផងដែរដូច្នេះចុះបើគាត់មិនត្រឡប់មកវិញហេតុអ្វីបានជាមុខវែងនៅថ្ងៃស្អែកជាការទៅលេងផ្ទះរបស់អ្នកមិនអីទេខ្ញុំអាចត្រឡប់ទៅវិញដោយខ្លួនឯងបាននេះពិតជាគួរឲ្យស្អប់ខ្ពើមណាស់ដែលគ្រួសារវ៉ារីនបានទៅឆ្ងាយពេកពួកគេបានផ្លាស់ប្ដូរអាពាហ៍ពិពាហ៍របស់អ្នកហើយធ្វើឲ្យអ្នកទៅលេងផ្ទះតែម្នាក់ឯងនៅពិធីជប់លៀងនីតិក្រដៅបន្ទាប់ពេលខ្ញុំឃើញម្ដាយចុងវ៉ារីនខ្ញុំនឹងសួរនាងថានេះមានន័យយ៉ាងណាការបដូរអាពាហ៍ពិពាហ៍គឺជាការសម្រេចចិត្តរបស់ខ្ញុំចំពោះការទៅលេងផ្ទះវិញហារីទើបតែការជំងឺផ្ដាសាយថ្មីនេះគាត់មិនចង់ឲ្យយាយឈឺទេប្រាប់ខ្ញុំតើលោក Henry Warren ពិតជាឈឺមានអ្វីផ្សេងទៀតព្រោះអ្នកស្គាល់ម្ដាយរួចហើយហេតុអ្វីបានជាអ្នកសួរបើខ្ញុំមិនសួរតើខ្ញុំអាចដឹងដោយរបៀបណាអ្នកកំពុងរស់នៅដូចស្ត្រីមេម៉ាយនៅក្នុងផ្ទះនោះចងចាំខ្ញុំនឹងទៅ Warren ដើម្បីទាមទារការពន្យល់ហេតុអ្វីបានជាពួកគេលួចប្ដូរប្តីរបស់អ្នកដោយសម្ងាត់តើអ្វីទៅជាហេតុផលរបស់ពួកគេកុំទៅណាម៉ាក់តើអ្នកចង់ឲ្យអ្នករាល់គ្នាដឹងថាខ្ញុំបានទៅលេងផ្ទះតែម្នាក់ឯងទេទោះបីជាខ្ញុំបានរៀបការជាមួយ Edward Warren ក៏ដោយគាត់នឹងមិនបានត្រឡប់មកជាមួយខ្ញុំវិញនៅថ្ងៃនេះទេថ្ងៃនេះកញ្ញាលីក៏មកលេងផ្ទះតែម្នាក់ឯងដែរទោះបីជាគ្រួសារ Warren ធ្វើឲ្យអ្នកទៅលេងផ្ទះតែម្នាក់ឯងក៏ដោយមានន័យថាពួកគេមើលងាយអ្នកលោកជំទាវទី2 Warren មកដល់ហើយនាងបានយកសត្វក្តាន់រស់ពីក្បាលមក
បងស្រីជាទីស្រឡាញ់យូរហើយ Henry មិនអាចមកជាមួយ Juliet បានទេឪពុករបស់គាត់បានទទួលមរណភាពមុនអាយុដូច្នេះម្ដាយរបស់គាត់ខ្ញុំត្រូវទៅជាមួយនាងប៉ុន្តែខ្ញុំបានទៅបបបាញ់សត្វក្តានដូច្នេះខ្ញុំយឺតបន្តិចហើយខ្ញុំសង្ឃឹមថាអ្នកអាចអភ័យទោសឲ្យខ្ញុំអ្នកពិតជាគិតគូរណាស់បងស្រីចំពោះអាពាហ៍ពិពាហ៍នេះគ្រួសារ Varin បានធ្វើឲ្យអ្នកខកចិត្តហើយខ្ញុំក៏បានធ្វើឲ្យអ្នកខកចិត្តដែរបើវាពិបាកពេកសូមត្រឡប់មកផ្ទះវិញចំពោះថ្ងៃនេះ Henry ខុសប្រក្រតីហើយនោះមិនមែនជារឿងតែមួយគត់ដែលគាត់បានធ្វើខុសលើនារីរបស់ខ្ញុំទេនៅថ្ងៃរៀបការដំបូងរបស់គាត់បានទៅផ្ទះបងស្រីមួយប្រពន្ធខ្ញុំបានបញ្ជូនមនុស្សឲ្យទៅយកគាត់ប៉ុន្តែគាត់បានបណ្ដេញពួកគេចេញដែលជាម្ចាស់វ័យក្មេងនៅ Highgate និងធ្វើរឿងដ៏អាម៉ាស់បែបនេះវាគ្រាន់តែដោយសារតែប្រពន្ធរបស់ខ្ញុំរៀបការជាមួយគាត់ស្ត្រីថ្លៃថ្នូរផ្សេងទៀតនឹងបាត់បង់វាឥឡូវនេះសម្លាញ់ឲ្យចុះរឿងនេះវិញខ្ញុំនឹងទុក Henry នៅក្នុងដៃរបស់អ្នកតវិន័យគាត់តាមដែលអ្នកចង់បានវាគាត់ឬស្ដីបន្ទោសគាត់ខ្ញុំនឹងមិនជ្រៀតជ្រែកទេតើអ្នកចង់មានន័យថាវាមែនទេម៉ាក់ខ្ញុំយល់ព្រមខ្ញុំនឹងមិនជ្រៀតជ្រែកក្នុងរឿងរបស់គាត់ទៀតទេរយលុយគាត់ខ្ញុំស្ពតថាខ្ញុំនឹងមិនឲ្យលុយ Henry សំបីតែមួយកាក់ម្ដងទៀតឡើយចុះប្រាក់ឧបត្ថម្ភប្រចាំខែរបស់គាត់វិញខ្ញុំនឹងឲ្យបងថ្លៃស្រីរបស់ខ្ញុំប្រគល់វាទាំងអស់ទៅអ្នកម្ដាយដែលមានទំនុកចិត្តចាប់ពីពេលនេះទៅខ្ញុំនឹងតាមដានការសិក្សារបស់ Henry យ៉ាងដិតដល់តើអ្នកមិនបាននិយាយថាអ្នកនឹងមិនត្រឡប់មកវិញទេគ្រាន់តែជាដំណើរទស្សនកិច្ចធម្មតាតើការទៅលេងបែបណាដែលម៉ាក់ចុងរបស់អ្នកមិនចង់ជួបអ្នកខ្ញុំដឹងថាប្រសិនបើកូនស្រីរបស់នាងមិនក្មេងពេកទេនាងក៏នឹងលួចយកអាពាហ៍ពិពាហ៍របស់ខ្ញុំដែរខ្ញុំនឹងអង្គុយក្នុងបន្ទប់របស់ខ្ញុំរួចក៏ចាក់ចេញទៅចំពោះអំណោយទាំងនេះពួកវាទាំងអស់សុទ្ធតែជារបស់ខ្ញុំកុំប៉ះពួកគេផ្លាស់ទីពួកគេទៅផ្ទះនៅខាងក្រៅទីក្រុងអ្នកមិនមានបន្ទប់ទេម៉ាក់ចុងរបស់អ្នកបានឲ្យវាទៅបងប្រុសរបស់អ្នកសម្រាប់ការសិក្សារបស់គាត់ឥឡូវនេះវាជាបន្ទប់សិក្សាមួយប្រែថាគ្រួសារនេះពិតជាមិនបានទុកកន្លែងសម្រាប់ខ្ញុំតតែសោះពិចារណាការទូទាត់នេះសម្រាប់ការចិញ្ចឹមខ្ញុំនិងនាំខ្ញុំទៅ Highgateកុំនិយាយថាខ្ញុំជំពាក់អ្វីអ្នកឲ្យសោះយើងខ្ញុំមានកៅអីនៅជាន់លើនៅខាងនេះនោះគឺជាកូនប្រុសច្បងរបស់គ្រួសារ Varin រដ្ឋ West Virginia គឺជារដ្ឋទី3របស់ Lorraine គាត់មិនត្រឹមតែឆ្លាតទេថែមទាំងសង្ហាមិនគួរឲ្យជឿទៀតផងអូនោះមិនមែនជាលោកម្ចាស់ Varin ទេគាត់ចាប់បានឧក្រិដ្ឋជនម្នាក់ទៀត Edward Varin គាត់សង្ហាណាស់គួរឲ្យអាណិតណាស់ខ្ញុំបានរៀបការជាមួយបុរសសង្ហាបែបនេះប៉ុន្តែខ្ញុំរស់នៅដូចស្ត្រីមេម៉ាយរាល់ថ្ងៃអ្នកស្រី Varin ហៅកន្សែងដៃរបស់អ្នកមកប្រគល់កន្សែងដៃវិញហើយប្រាប់ក្មេងស្រីនៅមាត់បង្អួចជាន់ទី2មិនឲ្យផ្អៀងចេញនឹកអនុប្រធានចៅក្រមរបស់យើងនិយាយអ្នកមិនគួរផ្អៀងចេញពីបង្អួចទេមិនអីទេខ្ញុំនឹងចងចាំរឿងនោះតើគាត់ស្គាល់ខ្ញុំដែរទេពីការមកលេងផ្ទះរបស់អ្នកនៅថ្ងៃនេះតើអ្នកបានរៀនអ្វីខ្លះខ្ញុំបានរៀនថាបុរសមិនល្អទេមិនថាវាជា Graham Lee Henry Varin ឬ Edward Varin ទេនៅក្នុងគ្រួសារអភិជនមួយនៅពេលដែលកូនក្រមុំថ្មីម្នាក់មកលេងគ្រួសាររបស់នាងត្រូវតែពិគ្រោះជាមួយមនុស្សចាស់ពេលប្តីរបស់អ្នកមិនអាចទៅជាមួយអ្នកបានអ្នកអាចសុំឲ្យមនុស្សចាស់ម្នាក់អំដំណើរអ្នកការទៅលេងក្រុមគ្រួសាររបស់អ្នកតែម្នាក់ឯងមិនត្រឹមតែធ្វើឲ្យអ្នកបាត់បង់មុខមាត់ប៉ុណ្ណោះទេប៉ុន្តែធ្វើឲ្យអ្នកខាងក្រៅគិតថាដេកការចាប់ខ្លួនធ្វើបាបកូនក្រមុំថ្មីវាធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់យើងខ្ញុំខុសហើយចាប់តាំងពីអ្នកបានរៀបការជាមួយ Varin រាល់ពាក្យសម្ដីនិងទង្វើទាំងអស់ត្រូវតែថ្លឹងថ្លែងដោយប្រុងប្រយ័ត្នថ្ងៃនេះអ្នកខុសហើយដូច្នេះខ្ញុំត្រូវតែស្ដីបន្ទោសអ្នកប៉ុន្តែដោយសារវាជាបទល្មើសដំបូងរបស់អ្នកខ្ញុំនឹងបញ្ជូនអ្នកទៅសាលដូនតាដើម្បីចម្លងគម្ពីរព្រះពុទ្ធសាសនាម្ដងចា៎តើអ្នកណានៅទីនោះនៅពាក់កណ្ដាលអាធ្រាត្រខ្ញុំមិនទៅផ្ទះជាមួយអ្នកទេវាក៏ជាកំហុសរបស់ខ្ញុំដែរម៉ាក់បានឲ្យខ្ញុំចម្លងគម្ពីរ3 ដងដែរអូកុំនិយាយពីយើងមិននៅក្នុងទូកតែមួយទេខ្ញុំត្រូវចម្លងវាតែម្ដងគត់ខណៈពេលដែលអ្នកត្រូវធ្វើវា3 ដងអូតើខ្ញុំសប្បាយចិត្តអ្វីម្លេះខ្មោចកំណាចម្នាក់នេះនៅតែឈរនៅទីនេះគោលដៅរបស់ខ្ញុំគឺនៅឲ្យឆ្ងាយពីគាត់មិនមែនលេងសើចនឹងគូស្នេហ៍ដ៏សោកសៅមួយចំនួននោះទេចែករំលែកការលំបាកនៅក្នុងសាលប្រញាប់ឡើងហើយសរសេរខ្ញុំសង្ឃឹមថា Edward សរសេរចប់ហើយចាក់ចេញឆាប់ដើម្បីឲ្យគាត់អាចឈប់សម្លឹងមើលខ្ញុំមានរឿងអ្វីកើតឡើងលែងខ្ញុំទៅកូវីដធ្វើឲ្យឈឺចាប់កូវីដខ្ញុំជា Varin ម៉ាក់ពួកគេកំពុងធ្វើបាបខ្ញុំ Henry ចាប់ពីពេលនេះទៅខ្ញុំនឹងមិនពាក់ព័ន្ធទៀតទេយកវាទៅជាមួយប្រពន្ធរបស់អ្នកម៉ាក់តើអ្នកលែងស្រឡាញ់ខ្ញុំទៀតហើយឬខ្ញុំចាស់ហើយកុំនិយាយជាមួយខ្ញុំអំពីស្នេហាអីវាធ្វើឲ្យខ្ញុំញ័រខ្លួន Juliet ចាប់ពីពេលនេះទៅគាត់ជារបស់អ្នកទាំងអស់ចូលធ្វើអ្វីដែលអ្នកចង់ធ្វើជាមួយគាត់ខ្ញុំកំពុងត្រឡប់ទៅសម្រាកវិញ
ម៉ាក់តើអ្នកបានផ្លាស់ប្ដូរចិត្តហើយឬនៅថ្មីនេះ Henry ពិតជាមិនសមហេតុផលតតែសោះខ្ញុំបារម្ភថាអ្នកនឹងងាយនឹងគាត់វាគាត់ដប់ដងជាមុនសិនចាក់សោគាត់ពេញមួយយប់ដោះស្រាយជាមួយគាត់នៅថ្ងៃស្អែកនៅពេលដែលគាត់ខ្សោយបាតថ្នាលបណ្ដោះកូនខ្ញុំគិតថាស្ត្រីទី2មានចិត្តទន់ភ្លន់ម្ដាយដែលស្រឡាញ់បង្ហាញថានាងពិតជាខូខើណាស់ Ruth Baxter ខ្ញុំជាកូនប្រុសរបស់អ្នកកូនប្រុសបង្កើតតែម្នាក់គត់របស់អ្នកមិនចាំបាច់ទុកចិត្តទេធ្វើវាឲ្យលឿនគាត់ជាទារកការស្រែករបស់គាត់នឹងគួរឲ្យខ្លាចណាស់វានឹងធ្វើឲ្យត្រចៀករបស់យើងឈឺតោះយើងចាក់ចេញទៅឥឡូវនេះមើលគាត់ពេលអ្នកធ្វើរួចគាត់ជាអ្នកបង្កបញ្ហាកុំឲ្យគាត់រត់គេចខ្លួនហាទេមិនអីទេដូចជាខ្ញុំនឹងមើលដែរតើអ្នកអាចបញ្ឈប់ខ្ញុំបានទេកូនប្រុសទី2ភរិយាទី2បានបញ្ជាឲ្យអ្នកលុតជង្គង់នៅទីនេះហើយគិតអំពីសកម្មភាពរបស់អ្នករងចាំបាត់ចាំបន្តិចសិនចាំខ្ញុំនិយាយពាក្យ2-3ម៉ាត់ទៅកាន់នាងខ្ញុំនឹងត្រឡប់មកវិញភ្លាមវានឹងមិនពំរាយពេលការដាក់ទោនកម្មរបស់ខ្ញុំទេខ្ញុំស្ពតថាវានឹងមិនតើអ្នកបានប្រាប់ពួកអុកញ៉ាទាំងពីរអ្នកនោះថាខ្ញុំបានទៅផ្ទះបន្ហើយឬនៅទេខ្ញុំមិនទិញវាទេអ្នកគឺជាមនុស្សតែម្នាក់គត់ដែលខ្ញុំបានប្រាប់អំពីស្រីសំផឹងម្នាក់នេះរបៀបដែលអ្នកប្រព្រឹត្តអ្នកណានៅ Highgate មិនដឹងរកអ្នកឃើញគ្រាន់តែពិនិត្យមើល Scarlett ហោះតើខ្ញុំត្រូវការ Snake ដែរឬទេលែងចោលខ្ញុំបានចម្លងបទគម្ពីរទាំងនេះពេញមួយថ្ងៃខ្ញុំពិតជាចង់វាយអាឆ្កែនេះឲ្យដួលទៅលើឥដ្ឋណាស់ក្បឿងជ្រៅណាស់អ្នកមិនអាចរុញគាត់ចេញបានទេមើលទៅដូចជាអ្នកនឹងត្រូវនៅជាមួយខ្ញុំនៅយប់នេះបងប្រុសហេតុអ្វីបានជាអ្នកត្រូវបានដាក់ទោសដោយការចម្លងដែរនោះជាប្អូនប្រុសរបស់ខ្ញុំដែលស័ក្តិសមនឹងឋានៈជាប្អូនទី3របស់ Wayfield Lorraine ស័ក្តិសមជាសស្ដំរបស់គ្រួសារ Warren ការសរសេរដោយដៃនេះពិតជារឹងមាំនិងមានអានុភាពណាស់វាគ្រាន់តែទម្លុះតាមក្រដាសប៉ុណ្ណោះល្អជាងក្មេងស្រីល្ងងនោះទៅទៀតផ្លេចវាចោលទៅខ្ញុំគ្រាន់តែជាកូនស្រីអ្នកជំនួញដែលគ្មានប្រយោជន៍ម្នាក់ហេតុអ្វីខ្ញុំព្យាយាមប្រៀបធៀបខ្លួនឯងជាមួយមនុស្សថ្លៃថ្នូរមៀតនិង Phonic ខ្ញុំគ្រាន់តែធ្វើឲ្យខ្លួនឯងអាម៉ាស់មុខប៉ុណ្ណោះសាដូនតាគឺជាកន្លែងស្ងប់ស្ងាត់មួយរក្សាសម្លេងរបស់អ្នកឲ្យទាបខ្ញុំកំពុងចាក់ចេញដើម្បីឆ្លុះបញ្ចាំងពីកំហុសរបស់អ្នកកុំធ្វើឲ្យរត់ខឹងទៀតអីគាត់ធ្វើបាន3 ដងហើយតើគាត់ជាមនុស្សមែនទេបងប្រុសសុំកុំទៅតើខ្ញុំនឹងធ្វើអ្វីប្រសិនបើអ្នកចាក់ចេញបើអ្នកចាក់ចេញតើអ្នកណានឹងនិយាយជំនួសខ្ញុំនៅថ្ងៃស្អែកខ្ញុំក៏អាចនិយាយជំនួសគាត់បានដែរនឹងនាងទុកឲ្យយើងពីរនាក់នៅម្នាក់ឯងក្នុងសាលដូនតាតើវាមើលទៅដូចម្ដេចប្រសិនបើពាក្យនោះចេញមកចុះកេរ្តិ៍ឈ្មោះរបស់នាងវិញចុះបើនាងធ្វើពុតជាគ្មានភាពអៀនខ្មាសហើយព្យាយាមលបួងខ្ញុំ Henry Warren អ្នកល្ងងអ្នកពិតជាមិនដែលមានអ្វីល្អដើម្បីនិយាយទេនាងមានចំណុចមួយដែលនាងជាប់ពាក់ព័ន្ធជាមួយបងថ្លៃរបស់ខ្ញុំមនុស្សអាចនឹងនិយាយគ្នាថាចុះអ្នកវិញបើអ្នកទៅនិយាយជាមួយម្ដាយសូមឲ្យខ្ញុំត្រឡប់ទៅចម្លងព្រះសូត្រវិញស្ត្រីម្នាក់នេះតាមពិតទៅខ្ញុំប្រើពាក្យសម្ដីរបស់ខ្ញុំជាលេសដើម្បីបោះបង់ខ្ញុំចោលហើយលួចលាក់តែម្នាក់ឯងខ្ញុំនឹងរងចាំអ្នកបញ្ចប់ហើយដើរនាំអ្នកត្រឡប់មកវិញតើខ្ញុំត្រឡប់មកវិញខ្ញុំមិនហ៊ានរើទេខ្ញុំពិតជាមិនហ៊ានរើទេខ្ញុំនឹងចម្លងវាមានអ្នកណាជួយសង្គ្រោះខ្ញុំផងខ្ញុំខ្មាស់គេស្ទើរស្លាប់ហើយខ្ញុំគួរតែបានអនុវត្តការសរសេរដៃរបស់ខ្ញុំទឹកដៃខ្ញុំមើលទៅដូចជាសម្រាមពេល Edward ឃើញរឿងនេះគាត់ប្រកាសជានឹងសើចចំអកឲ្យខ្ញុំមិនចាំបាច់ប្រញាប់ប្រញាល់ទេចំណាយពេលរបស់អ្នកតួអក្សរមើលទៅស្អាតជាងនៅពេលសរសេរយឺតអ្វីដែលអ្នកទើបតែសរសេរគឺអាក្រក់ពេកប្រសិនបើអ្នកបង្ហាញវាទៅមីងវានឹងធ្វើឲ្យភ្នែករបស់នាងឈឺចាប់ប្រសិនបើគាត់មិនបានហែកព្រះសូត្រទេខ្ញុំអានចប់ហើយខ្ញុំនឹងមិនចប់ទាំងនៅទីនេះដើម្បីចម្លងវាម្ដងទៀតទេហើយចាប់ផ្ដើមពីទំព័រទី1តើយើងគួរចូលទៅទេស្រីកំណានវ័យក្មេងយកប្រអប់អាហារជូនចំពោះលោកជំទាវទី1 Warren និងកូនប្រុសច្បងថ្ងៃនេះនាងបានទៅលេងគ្រួសាររបស់នាងបន្ទាប់មករលាយនៅក្នុងសាលភ្លាមបន្ទាប់ពីនោះខ្ញុំសន្មតថានាងមិនបានញ៉ាំអាហារត្រឹមត្រូវពេញមួយថ្ងៃទេនេះមិនមែនសម្រាប់កូនប្រុសទី2ទេតើគាត់មិនញ៉ាំឥឡូវនេះទេញញងគាត់បន្តិចកុំឲ្យគាត់លួចដេកការចាប់ខ្លួនស្ត្រីហត់នឿយងុយគេងនឹងឃ្លានខ្ញុំចាប់ផ្ដើមយល់ច្រឡំហើយ
លោកស្រីទី1វ៉ារីនស្រីកំណាន់វ័យក្មេងរបស់ខ្ញុំដឹងថាអ្នកបានទៅលេងគ្រួសាររបស់អ្នកនៅថ្ងៃនេះហើយមិនទាន់បានញ៉ាំអាហារពេលល្ងាចនៅឡើយទេនាងបានចាត់ខ្ញុំឲ្យយកនំនិងតែមកឲ្យអ្នកដើម្បីឲ្យអ្នកជំនះឧបសគ្គសម្រាប់ខ្ញុំសម្រាប់អ្នកនិងកូនប្រុសច្បងចុះរបស់ខ្ញុំវិញខ្ញុំមិនទាន់បានញ៉ាំដែរកូនទី2អ្នកពិតជាមានទេពកោសល្យណាស់ដោយគ្រាន់តែគ្រវីដៃរបស់អ្នកសម្រស់រាប់មិនអស់នៅខាងក្រៅនិងប្រញាប់ប្រញាល់មកចិញ្ចឹមអ្នកអ្វីដែលស្រីកំណាន់វ័យក្មេងរបស់ខ្ញុំបានរៀបចំឲ្យអ្នកកូនប្រុសទី2ប្រហែលជាមិនខ្វល់ទេជូលីតធ្វើវាដោយខ្លួនឯងវាត្រូវតែពោលវាពិតជាល្ងងខ្លៅមែនប្រសិនបើជូលីតបានបំពោលអេដវើតនោះជាបទល្មើសប្រហារជីវិតនាងមិនមែនជាមនុស្សល្ងងទេសូមអរគុណម្ចាស់ស្រីវ័យក្មេងរបស់អ្នកសម្រាប់ខ្ញុំបងប្រុសតើអ្នកចង់បាននំប៉ាវពោលទេវាមិនមែនជាថ្នាំពោលទេតើអ្នកដឹងទេស្ត្រីនោះពិតជាកំពុងព្យាយាមបំពុលបងប្រុសរបស់ខ្ញុំដើម្បីដណ្ដើមយកការគ្រប់គ្រងផ្ទះជំហានបន្ទាប់របស់នាងនឹងបំពុលមីងរបស់យើងតើអ្នកកំពុងរអ៊ូតមអំពីអ្វីគ្រាន់តែញ៉ាំអាហារជាមួយហេនរីតាមពិតខ្ញុំមិនឃ្លានទេអេដវើតមិនត្រជាក់ដូចពាក្យចាមអារ៉ាមនិយាយទេគាត់បានលះបង់ក្រែសម្រាប់ខ្ញុំហើយបានក្រោកឈរឡើងសម្រាប់ខ្ញុំបើប្រៀបធៀបជាមួយហេនរីគាត់គ្រាន់តែធ្ងន់ធ្ងរបន្តិចប៉ុណ្ណោះមនុស្សល្ងងម្នាក់នេះមិនបារម្ភពីការគេងដូចឈើទេយើងនឹងចេញទៅមុនគេអរគុណកុំនិយាយវាងឹតនៅក្នុងទីធ្លាយកចង្គៀងទៅអូយហេតុអ្វីបានជាបេះដូងខ្ញុំលោតញាប់ដូចទន្សាយនៅក្នុងទ្រូងខ្ញុំស្នេហាភ្លាមនេះជ្រើសរើសពេលវេលាដ៏អាក្រក់បំផុតខ្ញុំរវល់ខ្លាំងណាស់ជាមួយការងារនាពេលអនាគតខ្ញុំនឹងមិនអាចធ្វើដូចជាស្វាមីធម្មតាហើយនៅក្បែរអ្នកបន្ទាប់ពីអ្នកបានបញ្ចប់ការចម្លងព្រះគម្ពីរកាលពីម្សិលមិញតើអ្នកបានត្រឡប់ទៅបង្កបញ្ហាជាមួយអេដវើតវិញទេខ្ញុំមិនបានធ្វើទេតើអេដវើតនៅណាគាត់គួរតែនៅតុលាការស្រុកកណ្ដាលតើអ្នកមិនដែលមានគ្រូបង្រៀនទេខ្ញុំធ្លាប់ធ្វើប៉ុន្តែគ្រួសារខ្ញុំមិនមានជីវភាពធូរធារទេគ្រូបង្រៀនបានមកតែនៅថ្ងៃឈប់សម្រាករបស់គាត់ប៉ុណ្ណោះខ្ញុំអានដោយខ្លួនឯងពេញមួយពេលដែលនៅសល់មេដោះវាយទៅបន្ទប់ខ្ញុំហើយយករបស់បុរាណខ្លះមកខ្ញុំចង់សាកល្បងស្រីកំណាន់វ័យក្មេងខ្ញុំចូលចិត្តលេងតែការនៅក្មេងខ្ញុំមិនបានអានសៀវភៅច្រើនទេខ្ញុំដឹងតែពាក្យមូលដ្ឋានមួយចំនួនប៉ុណ្ណោះសូមទោសបើអ្នកបង្រៀនខ្ញុំជាម្ដាយខ្ញុំសន្យាថាខ្ញុំនឹងខំសិក្សាអ្នកអាចត្រឡប់ទៅវិញឥឡូវនេះគិតថាការរៀបការមានន័យថាលែងមានការសិក្សាទៀតហើយអ្នកណាដឹងថាម្ដាយក្មេកខ្ញុំជាអ្នកប្រាជ្ញជីវិតខ្ញុំពិបាកណាស់គ្រាន់តែអ្នកមើលសំបីតែមិនបានសិក្សាខ្ញុំនៅតែពោពេញដោយគុណសម្បត្តិស្ដាប់ទៅដូចជាសំឡេងកូនប្រុសទី2តោះទៅពិនិត្យមើលវាសោថ្មនេះធ្លាប់មាននៅទីនេះចាប់តាំងពីវ៉ារីនមេធើត្រូវបានសាងសង់ឡើងវាមានទម្ងន់ជាង200ផោនថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកពីអត្ថន័យនៃការធ្វើជាបុរសពិតតើមានអ្វីកើតឡើងនៅទីនេះស្ត្រីទី2កំពុងបង្ខំចៅវាយនាយវ័យក្មេងទី2ឲ្យសិក្សាគាត់បានបដិសេធហើយបានភ្នាល់ថាប្រសិនបើគាត់លើកសោថ្មនេះឡើងនាងនឹងមិនត្រូវបានអនុញ្ញាតឲ្យគ្រប់គ្រងគាត់ទៀតទេគាត់ល្ងងមែនទែនលុះត្រាតែគាត់ប្រកាសថាជូលៀតពិតជាយល់ព្រមឬអត់នាងនឹងក្លាយជាមនុស្សល្ងងពិតប្រាកដបងស្រីថ្លៃស្រីតើអ្នកគិតថាអ្នកអាចលើកវាបានទេតើសំណួរនោះជាប្រភេទអ្វីខ្ញុំមកពីគ្រួសារយោធាខ្ញុំពិតជាមានកម្លាំងច្រើនមែនអូសង្ឃឹមថាខ្ញុំលេបប្រេងលើរឿងនេះវាពិតជាអ្នកមែនអ្នកមិនចង់ឲ្យខ្ញុំឈ្នះទេអ្នកបានលេបប្រេងវាដោយចេតនាអ្នកពិតជាគួរឲ្យស្អប់ខ្ពើមណាស់ប្រសិនបើនាងជាអ្នកដែលបានធ្វើវានាងនឹងមិនគ្រាន់តែឈរនៅទីនេះទេកុំគិតថាគ្រាន់តែដោយសារតែខ្ញុំមិនអាចលើកវាឡើងបានខ្ញុំនឹងស្ដាប់អ្នកដោយស្មោះយើងជាបុរសវ៉ារីនឈរយ៉ាងរឹងមាំនិងមានមោទនភាពយើងមិនដែលអនុញ្ញាតឲ្យស្ត្រីម្នាក់គ្រប់គ្រងយើងមើលមាត់របស់អ្នកឡើយខ្ញុំជាអ្នកដែលបានលេបប្រេងលើវាតើអ្នកមិនបន្ទោសជូលៀតទេបើអ្នកមិនស្ដាប់នាងថ្ងៃនេះហើយត្រឡប់ទៅរៀនវិញទេអ្នកអាចឈប់ហៅខ្ញុំថាម៉ាក់បានមិនអីទេសម្រាប់ខ្ញុំពេលអ្នកវាយខ្ញុំកាលពីម្សិលមិញអ្នកមិនបានប្រព្រឹត្តដូចជាខ្ញុំជាកូនប្រុសរបស់អ្នកទេមិនអីទេរ៉ូប៊ីន
ទៅវិចខ្ចប់របស់ចៅវាយវ័យក្មេងទី2វិចខ្ចប់សម្លៀកបំពាក់រហ័សឲ្យគាត់ហើយទាត់គាត់ចេញពីវ៉ារីនខ្ញុំគ្រាន់តែមានអារម្មណ៍មិនល្អចំពោះជូលៀតដែលរស់នៅដូចជាស្ត្រីមេម៉ាយភ្លាមបន្ទាប់ពីយៀបការមិនអីទេខ្ញុំមានលុយពេលអ្នករៀបការម្ដងទៀតខ្ញុំនឹងរកបុរសដែលល្អជាងអ្នកខ្យល់បក់ខ្លាំងនៅទីនេះតោះយើងត្រឡប់ទៅខាងក្នុងវិញភរិយារបស់អេដវឺតអ្នកក៏មកជាមួយដែរខ្ញុំបានឲ្យអ្នកបម្រើអាំងសាច់សត្វក្តាន់អរគុណបងស្រីរតកុំនិយាយវាអីយើងទាំងអស់គ្នាជាក្រុមគ្រួសាររងចាំម៉ាក់ព្យាយាមបញ្ចុះបញ្ចូលខ្ញុំម្ដងទៀតខ្ញុំត្រៀមខ្លួនរួចជាស្រេចដើម្បីប្រែចិត្តម៉ាក់គ្រាន់តែបញ្ចុះបញ្ចូលខ្ញុំម្ដងទៀតហើយខ្ញុំនឹងត្រឡប់មកវិញប្រសិនបើខ្ញុំពិតជាត្រូវបានបណ្តេញចេញខ្ញុំនឹងរស់នៅដូចជាអ្នកសុំទានហើយមិត្តខ្លែងខ្លាយទាំងអស់នោះនឹងចំអកនឹងធ្វើបាបខ្ញុំមិនអាចឲ្យរឿងនោះកើតឡើងបានទេម៉ាក់សូមត្រឡប់មកវិញកុំទៅទី2ចៅវាយវ័យក្មេងអ្នកស្រីបានសុំឲ្យអ្នកវិចខ្ចប់សម្លៀកបំពាក់របស់អ្នកចេញពីផ្លូវខ្ញុំទៅតើខ្ញុំអាចជួបម្ដាយខ្ញុំបានទេសួស្ដីម៉ាក់ខ្ញុំខុសហើយដែលអ្នកផ្ទះខ្ញុំឥឡូវនេះតើយើងអាចហៅវាថាសំបីតែវាមិនមែនតតែសោះខ្ញុំត្រូវគេវាយដំនឹងឆ្កាងនៅក្នុងសាលដូនតាខ្ញុំជាអ្នកដែលបានបាត់បង់នៅទីនេះនៅទីបំផុតអ្នកទាំងពីរនេះពិតជាវិញ្ញាណញាតិសន្តានមែនល្ពៅតូចមិនដែលឃើញអ្វីដូចនេះទេហឺចង្ក្រាននេះត្រូវបានផលិតឡើងដោយសិប្បកររាជវង្សហើយសាច់នៅលើវាគឺជាជើងកាត់ចេញពីទីលានបរបាញ់របស់រាជវង្សមនុស្សសាមញ្ញម្នាក់ដូចជាអ្នកប្រហែលជាមិនដឹងថាសាច់សត្វក្តាន់មានរសជាតិយ៉ាងណាទេនាងពិតជាល្ងងដូចហេនរីដែរស្រីកំណាន់វ័យក្មេងអ្នកមិនហ៊ានចូលទេគ្រាន់តែអនុញ្ញាតឲ្យនាងនៅស្រីកំណាន់វ័យក្មេងស្ត្រីទី1ចង់ជួបអ្នកតើនាងបាននិយាយថាវាជាអ្វីអំពីលេខទេប៉ុន្តែលោកស្រីទី2ក៏នៅទីនោះដែរជូលីយ៉ែតក៏នៅទីនោះដែរតើពួកគេនឹងនិយាយអំពីការគ្រប់គ្រងគ្រួសារទេអ្នកបានហៅខ្ញុំតើយើងកំពុងនិយាយអំពីការគ្រប់គ្រងกันនេះទេតើពួកគេទាំងពីរអ្នកនេះបានឃើញពីការខ្វះមហិច្ឆតារបស់ខ្ញុំទេហើយសម្រាប់ចិត្តដកហូតសិទ្ធិប្រកួតប្រជែងរបស់ខ្ញុំតើជូលៀតកំពុងធ្វើចលនារបស់នាងមែនទេយ៉ាងណាមិញអ្នកជាស្ត្រីដែលរៀបការហើយការបញ្ជូនអ្នកទៅសាលារៀនមិនមែនទេសំរុំនឹងបើកចំការជួគ្រូបង្រៀនស្រីនឹងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់អ្នកប្រសិនបើមនុស្សរកឃើញកូនប្រសារស្រីវ៉ារីនម្នាក់គ្មានការអប់រំអ្នកនឹងមិនអាចងើបមុខឡើងខ្ពស់បានទេនៅជុំវិញស្ត្រីអភិជនផ្សេងទៀតអ្នកនឹងជូលៀតជាបងប្អូនថ្លៃការឲ្យអ្នកសិក្សាជាមួយនាងគឺជាដំណោះស្រាយដ៏ល្អបំផុតបើអ្នកមិនប្រកាន់ទេបងថ្លៃស្រីខ្ញុំរីករាយនឹងជួយអ្នកស្រីយកចាំបន្តិចសិនបងថ្លៃស្រីមិនចាំបាច់ធ្វើជាផ្លូវការបែបនេះទេគ្រាន់តែហៅខ្ញុំថាជូលៀតហេតុអ្វីបានជាអ្នកចង់បង្រៀនខ្ញុំភ្លាមប្រសិនបើខ្ញុំជាអ្នកចេះដឹងហើយមិនទាន់បានកែលម្អទាំងស្រុងអំណាចដើម្បីគ្រប់គ្រងគ្រួសារនេះពិតជានឹងក្លាយជារបស់អ្នកតើអ្នកមិនចង់គ្រប់គ្រងផ្ទះទេប្រសិនបើជូលីមិនចង់គ្រប់គ្រងរឿងទាំងនោះដែរបន្ទាប់មកខ្ញុំត្រូវវិនិច្ឆ័យលោកជំទាវទី1ប្រកាសជានឹងតឹងរឹងជាងនេះជាមួយខ្ញុំនៅពេលក្រោយប្រហែលជារៀងរាល់2 3ថ្ងៃម្ដងនាងនឹងធ្វើឲ្យខ្ញុំលុតជង្គង់នៅក្នុងសាលដូនតាអ្នកដឹងពីអ្វីដែលពួកគេនិយាយការទទួលខុសត្រូវដ៏អស្ចារ្យភ្ជាប់មកជាមួយនឹងសមត្ថភាពដ៏អស្ចារ្យអ្នកបានអានបានល្អហើយដឹងពីច្បាប់គ្រួសារដូចជាការរៀបចំពិធីជប់លៀងនិងការផ្ដល់អំណោយអ្នកជាអ្នកជំនាញប៉ុន្តែខ្ញុំមិនដឹងអ្វីទាំងអស់ខ្ញុំពិតជាមិនអាចទ្រាំទ្រនឹងរឿងនេះបានទេអំណាចដើម្បីគ្រប់គ្រងផ្ទះអ្នកត្រូវតែយកវាការគ្រប់គ្រងគ្រួសារមិនទាន់ជារឿងសម្រាប់យើងសម្រេចនៅឡើយទេបងថ្លៃស្រីគ្រាន់តែផ្ដោតលើការសិក្សានិងធ្វើជាម្ចាស់លើច្បាប់អ្នកចង់មានន័យថាម៉ាក់មិនបង្ខំខ្ញុំឲ្យគ្រប់គ្រងផ្ទះទេរហូតដល់អ្នកចេះច្បាប់គ្រួសារនាងនឹងមិនធ្វើដូច្នោះទេស្ត្រីទី2បានឮថាជូលៀតចូលចិត្តឫស្សីបៃតងដូច្នេះនាងបានឲ្យមនុស្សជីកកាយដាំពេះទាំងអស់នៅក្នុងទីធ្លារបស់ហេនរីហើយដាំឫស្សីបៃតងដាំផ្លែពេះទាំងអស់ដោយកំហឹងរបស់ហេនរីតើគាត់មិនលើកឋានរកទេឬខ្ញុំមិនអាចខកខានកម្មវិធីនេះបានទេស៊ូសណូអេជេបណ្ដេញអ្នកលក់នេះចេញខ្ញុំបានអញ្ជើញនាង
hai đầu vây ban chỉ nè anh chơi niềng tao vì đời xa tại niềng chỉ côn sấy rồi bọn nè chùm núi mền tế thà nè miên ở đom thà luôn anh ở trà na nơi chung với niềng từ trên nè ban nom niềng một tí ní đầm bay bằng hành ta ẩn đa rồi bọn quát từ ban chờ lụa không tham pôn mền tế quát à cọ nè chỗ một hàng không bong khai sấy nhom ban dọc tô mùi mọc ỏi nè âu chầm nịch niềng cầm pông sực xa chỉ mùi nhom lơ hai phở vậy rom ní chỗ chất tê bong ôn sấyครั้งนะโดยเฉพาะขยมทลบแต่อ่านในตัวอาหารขยมมันได้ปราดเชิญมาโฮกานีแบบนี้ปีมนหมกเตะขยมริกรีได้เนี่ยเป็นจัดหนึ่งเวียบองสไลไคลสตรีมันเนี่ยนี้กำปงแต่เถื่อไว้มวยเมียงนั่งมันเจงปีกันไลนาเตะอนุญาตเอามนุษย์มองมันเนี่ยนี้ศึกษาจีมวยขยมมันอาจตกเอาตัวละอแบบนี้แจ็คจีบานเตะให้ขยมปัจจีมันอาจเถื่อเอาจูเลียเขาจัดบานเตะนั่งบ่มนองละอระบอบมาได้ในไงนี่ขยมนั่งคอมเรียนนะขยมกำปงสำลังหมกเนี่ยต่อเมื่อทาตาเนี่ยกำปงเล่งหลับแบบหนาขยมนั่งมันได้แทะขนมอันล้องสไนวีลายให้เดวัยบ้านจีเนี่ยตอดเลี้ยมหมกระบอกขยมเนี่ยเพื่อเอาขยมคลายประเสริฐบาวจูลีสได้บรรทุกสมได้เนียงประกอบจีนหนึ่งบอสใบขยมแตงรัวบรรทุกการบังเรียนเตอให้เดวัยบ้านจีเนี่ยสำลังหมกขยมตาเมียนเอาไว้มวยเนเลอหมกขยมเต้เพียบคลาฮันสดซาดเสื้ออากรอกกำปงเด็กลูกตามเปิดเตอร์กำปงสได้บรรทุกครูเนี่ยเปิดเจียวไว้มวยได้เฮนรี่ขยมกรอนแต่นิเยอมปีกไซบรรทุกขยมมันคลายสลับเตะโดยใช้ให้เดวัยบ้านจีมันปรมพักสรามวยเป้งตาเนี่ยโยอย่างน่าจมปูเรื่องนี้เฮนรี่สูสเดย์ขยมมันคลายสมใบแต่พักสราโหดดอสลับเตะโดยใช้ให้เดวัยบ้านจีปฏิเสธสรามวยเป้งให้เดวัยบ้านจีวิสดับเตอร์จำไลค์มาเลยตาเนี่ยประวัติศาสตร์ปัจจิคลาฮันแมนึจับตั้งปีเฮนรี่กึศธานุเจียไว้ได้บรรทดนี้มีนไหนตาเฮนรี่กึศธาเนี่ยประวัติศาสตร์รูปนี้จีมนุษย์ประเภทนาโนนามันเนี่ยได้โจจัดพักสราโดยเนี่ยได้หรือโนนามันเนี่ยได้โจจัดเตอร์กันไลมันสำรมแต่งนู้หยดหยอบชาลอตจูเลียตกำปงสู้เนี่ยเนอสมนูมวยโปรเซนบาเนี่ยฮอตเนยปีกาศึกษาเนยชาลอตเมียนแต่หนึ่งอาหารสำร้อนเนยขนมบรรทุกจำเฮียงเตะขยมมันออกกำลังต่อแต่สอขยมฮอตไฮขยมเตอร์จีเซเฮนรี่ฮอตเนยนะไอวีปรับเกรดหนึ่งฟื้นเอาโจหมกมันไอเตะขยมหนึ่งศึกษาให้เดวัยเตอร์ไฮชมามขยมหนึ่งศึกษาอ่อยบานเตรมเตอร์มันไอเตะตายังเนอไอนามาดองตีดหล่อนะได้เฮนรี่บ้านบังการชุดฉะมวยบ้านมันโดยชนะเตะขยมมวยเก่งให้มันบากตมปอเตะหนึ่งเตอร์บ้านบังกราบให้เดวัยเฟอร์แบบนี้จมปูคลุนเองให้เดวัยบ้านจีตุยเอาศึกษาจีมวยขยมเนี่ยกึศธาขยมจ้องเอาสตรีตีมวยบังคอมขยมจบแกงจีมวยมิงหลบขยมขนมเนียมจีมาได้ขมิกเนี่ยเมียนตกเวทเนียเป็นมวยจีวัดเนอขังมุกโปรเซนบาเนี่ยเติบแต่ตุยเนอไงหนูยังนั่งมันรงตกแบบนี้เตะโปรเซนบายังบ้านเรียบกายังปัจจีนังเล้งเศร้าใจเลยนี่ยังมันจำใบตรงตกต่อแต่สอขยมกึศธายังนั่งเล้งแหลกเนี่ยเป็นเนียงเจงปีสังเกรียมลูกเทียดยังเล้งจำใบศึกษาเตียดหายโอ้เตะโอ้เตะกลมเตียงขยมจ้อจีมวยเนี่ยขยมมันจ้องเตะเกสได้เป็นตัวเตะจมปูกายุยงอ่อยบองคลายขยมแรงแหลกเนี่ยเนี่ยมันไอตกขยมอ่อยเนอมันเนี่ยไอบานเตะนูจีกาวีลุกดอรังมอมวยโรซี่บ้านนิยทาองกระระบจูลียาบ้านเฟอร์แบบนี้กรอนแต่ดอยซาแต่ฮาร์เรย์กงปงแต่เฟอร์ปุตตาปิมเซอร์มิงสไลด์ลางทาจ้องแรงแหละวิปิบะจิงบอจุมริงระเบยระบเนี่ยสไลด์ตีปีเตอร์ติดตาวีเมอร์เตอร์ออเตวิจินิมัตสัญญากติยุระบเนี่ยปิกรีได้เนี่ยดังการประยุทธ์ประชังหนึ่งระบบดักการเนี่ยประกอบจีนหนึ่งโรงระบุแต่งนี้คือจีสัญญาในบรอเปิดแมนไฮ
បុរសដែលខ្លាចប្រពន្ធរបស់គាត់គឺជាបុរសល្អខ្ញុំនឹងអានមិនអីទេខ្ញុំគិតថាហារីនឹងមិនងុយគេងថ្ងៃនេះទេខ្ញុំបានផឹកតែខ្លាំងនៅព្រឹកនេះខ្ញុំភ្ញាក់ពីដំណេកហើយឥឡូវនេះភ្ញាក់ដឹងខ្លួនច្បាស់ណាស់ប៉ុន្តែបន្ទាប់ពីផឹកបាន3ពែងធំខ្ញុំពិតជាត្រូវទៅឥឡូវនេះតើអ្នកគិតយ៉ាងណាចំពោះក្មេងស្រីម្នាក់នេះនាងស្អាតណាស់តែមិនស្អាតដូចប្អូនស្រីជូលៀតទេខ្លាញីជូលៀតនោះមិនអាចចូលទៅជិតបានទេមុខស្អាតល្អអ្វីម្លេះរៀបការបានជាង1ខែស្ទើរតែអនុញ្ញាតឲ្យវាបើម៉ាក់ដឹងថាខ្ញុំដេកលើឥដ្ឋរយៈពេល1ខែខ្ញុំនឹងត្រូវគេអាម៉ាស់យ៉ាងខ្លាំងខ្ញុំទ្រាំលែងបានហើយខ្ញុំកំពុងតែយកប្រពន្ធចុងម្នាក់ហើយខ្ញុំបានឲ្យណូអេពិនិត្យមើលក្មេងស្រីនេះគាត់ជាកូនស្រីរបស់ម្ចាស់ហាងលក់ក្រណាត់ដែលមានអាយុប្រហាក់ប្រហែលយើងនាងមិនដឹងអ្វីទាំងអស់អំពីសិល្បៈឬអក្សរសាស្ត្រគ្មានអ្វីត្រឹមត្រូវទេនាងគ្មានទេពកោសល្យនិងគ្មានប្រយោជន៍ដូចអ្នកដែរហើយល្ងងខ្លាំងណាស់ប្រសិនបើនាងរៀបការជាមួយវិមានវ៉ារីនដំបូងឡើយនាងគ្មានសិទ្ធិបញ្ជាខ្ញុំទេទី2នាងអាចបំបែកអារម្មណ៍ខ្លាញ់នេះនោះដូច្នេះអ្នកកំពុងនាំនាងមកគ្រាន់តែធ្វើជាមិត្តរួមថ្នាក់របស់យើងមិនមែនជារឿងរបស់អ្នកទេថ្ងៃនេះខ្ញុំនាំនាងទៅមិនថាមានរឿងអ្វីក៏ដោយទោះបីជាខ្ញុំមិនអាចយកឈ្នះជូលៀតក៏ដោយខ្ញុំនឹងធ្វើឲ្យនាងខឹងយ៉ាងហោចណាស់តើអ្នកកំពុងទៅណាឥឡូវនេះហេនរីខ្ញុំត្រូវនោមអ្នកដែរដោយសារតែរឿងនោះហេតុអ្វីបានជាអ្នកមិនគិតពីឆាឡុតវិញចូលបន្ទប់ទឹក5ដងក្នុងរយៈពេល10នាទីនាងនឹងជន់លិចបន្ទប់ទឹករបស់យើងឯងនេះល្ងងណាស់ល្ងងតាំងពីឯងចាប់ផ្ដើមធ្វើបែបនេះមកកុំបន្ទោសខ្ញុំចំពោះការលេងខ្វក់បងស្រីជូលីយ៉ែតខ្ញុំត្រូវតែរាយការណ៍ថាគាត់នឹងរកប្រពន្ធចុងម្នាក់ណូអេនិយាយថាខ្ញុំមិនកុហកទេរូបគំនូររបស់ក្មេងស្រីនៅតែនៅទីនោះនៅក្នុងដៃរបស់ណូអេខ្ញុំមិនអនុញ្ញាតឲ្យធ្វើបែបនេះទេហេតុអ្វីមិនអនុញ្ញាតអ្នកត្រូវការហេតុផលដើម្បីនិយាយថាទេបើមិនដូច្នោះទេវាគ្រាន់តែជាការច្រណែនប៉ុណ្ណោះមូលហេតុនៃការលែងលះខ្ញុំកំពុងលែងលះអ្នកអាយវីទទួលបានកូនប្រុសទី2ខ្ទះនិងទឹកថ្នាំចាប់តាំងពីខ្ញុំបានផ្ដល់ហេតុផលសម្រាប់ការលែងលះខ្ញុំមិនគួរជាប់ចិត្តនឹងអ្នកសរសេរឯកសារលែងលះទេខ្ញុំនឹងយកពួកគេហើយចាក់ចេញតើអ្នកគ្រាន់តែនៅផ្ទះទេអ្នកអាចទៅលេងក្រុមគ្រួសាររបស់អ្នកបានមិនចាំបាច់មានរឿងទាំងអស់នេះទេតើនារីម្នាក់នេះកំពុងលេងល្បិចអ្វីនាងខាត់ខ្ញុំមិនឲ្យចូលគេងហើយមិនអនុញ្ញាតឲ្យខ្ញុំញ៉ាំអាហារទេដឹងទេថាឥឡូវនាងសុំលេងលេះជាមួយនាងហើយតើនាងធុញទ្រាន់នឹងខ្ញុំមែនទេហេនរីអ្នកគួរតែប្រញាប់ឡើងប្រសិនបើយើងបន្តរងចាំវានឹងងឹតឆាប់នេះហេតុអ្វីបានជាខ្ញុំមានអារម្មណ៍បែបនេះបងស្រីជូលៀតកំពុងដាក់អន្ទាក់ដ៏ធំមួយសម្រាប់ហេនរីប្រសិនបើខ្ញុំពិតជាសរសេរសម្បត្តិលែងលះមែនម៉ាក់នឹងយាយនឹងស្បែកខ្ញុំទាំងរស់ក្រុមគ្រួសារអធិការបតីក៏មិនលើកលែងខ្ញុំដែរកូនប្រុសទី2អ្នកគួរតែប្រញាប់ឡើងបើវាយឺតជាងនេះទៀតវាដល់ពេលញ៉ាំអាហារពេលល្ងាចហើយតើការប្រញាប់ប្រញាល់នេះជាអ្វីបន្ទាប់មកអនុញ្ញាតឲ្យភរិយាទី2របស់អ្នកស្នាក់នៅញ៉ាំអាហារពេលល្ងាចមុនពេលត្រឡប់មកវិញមនុស្សនិយាយតិចចរិតរបស់វ៉ារីនរបស់យើងមិនអាចមានលទ្ធភាពចិញ្ចឹមនាងបានទេបន្ទាប់មកចំណាយពេលរបស់អ្នកសរសេរនៅទីនេះហេនរីខ្ញុំនឹងត្រឡប់ទៅផ្ទះរបស់អធិការបតីវិញជាមុនសិនចំពោះសម្បត្តិលែងលះអ្នកអាចឲ្យនរណាម្នាក់ដឹកជញ្ជូនវាទៅអចលនទ្រព្យបងស្រីក្មេកខ្ញុំនិងខ្ញុំបានសម្រេចចិត្តភ្លាមខ្ញុំពិតជាចូលចិត្តក្រុមហ៊ុនរបស់អ្នកណាស់ចាប់តាំងពីខ្ញុំត្រឡប់ទៅអចលនទ្រព្យវិញតើអ្នកចង់ទៅជាមួយខ្ញុំទេប្អូនស្រីក្មេកចំពោះទ្រព្យសម្បត្តិរបស់អធិការបតីតើនោះមិនមានន័យថាខ្ញុំនឹងត្រូវបង្ខំចិត្តសិក្សាក្រោមការមើលថែរបស់បងស្រីជូលៀតជារៀងរាល់ថ្ងៃគិតយកពិសេសនេះត្រូវបានទុកហេនរីប្រសើរជាងស្រីកំណាន់វ័យក្មេងកូនប្រុសច្បងបានត្រឡប់មកវិញហើយខ្ញុំចង់ដឹងថាពេលណាយើងចាក់ចេញនៅពេលនេះអេដវឺតពិតជាបានត្រឡប់មកវិញហើយជាជាងស្នាក់នៅក្នុងបន្ទប់តែមួយជាមួយគាត់ខ្ញុំចង់សិក្សានៅអចលនទ្រព្យរបស់អធិការបតីជារៀងរាល់ថ្ងៃតោះទៅឥឡូវនេះទេអ្នកមិនអាចចាក់ចេញបានទេលែងខ្ញុំនឹងមិនខ្ញុំនឹងរងចាំអ្នកនៅខាងក្រៅ
ហើយអ្វីបានជាអ្នករត់លឿនម្លេះទេវាគ្មានអ្វីទេអេដវើដហើយអ្វីបានជាអ្នកត្រឡប់មកវិញអ្នកបំភ័យខ្ញុំថ្ងៃនេះជាពិធីបុណ្យចង្គៀងគោមយប់នេះមានក្បួនដង្ហែចង្គៀងគោមម៉ាក់បានសុំឲ្យនាំអ្នកចេញក្រៅថ្ងៃនេះជាពិសេសអ្នកមិនបាននិយាយអ្វីពីមុនទេឥឡូវនេះអ្នកគ្រាន់តែលេចឡើងដើម្បីបំភ័យខ្ញុំមិនចង់ទៅជាមួយអ្នកទេខ្ញុំនិងជូលៀតបានរៀបចំផែនការរួចហើយដូច្នេះខ្ញុំនឹងមិនមានពេលសម្រាប់អ្នកនៅថ្ងៃនេះទេកុំបារម្ភអីអេដវើដខ្ញុំទើបតែនាំឆាឡុតចេញក្រៅពីរបីថ្ងៃប៉ុណ្ណោះខ្ញុំនឹងនាំនាងមកវិញឆាប់នេះចំពោះពិធីបុណ្យចង្គៀងគោមខ្ញុំនឹងមើលថែនាងឲ្យបានល្អមែនហើយអេដវើដពិតប្រាកដណាស់កុំបារម្ភពីខ្ញុំអីខ្ញុំមានប្អូនស្រីជូលៀតនៅជាមួយខ្ញុំទេអ្នកទាំងពីរមិនអាចចេញទៅក្រៅជាមួយគ្នាបានទេជនក្បត់អ្នកមិនខ្វល់ពីខ្ញុំតតែសោះខ្ញុំកំពុងមកជាមួយអ្នកខ្ញុំមិនក្រេះនឹងទាញកូនប្រុសទីពីរចេញទេខ្ញុំខុសហើយមិនអីទេវានិយាយអំពីសិទ្ធិរបស់ប្រពន្ធចុងមិនអីទេខ្ញុំនឹងយកមួយតើអ្នកចង់មានន័យថាហេនរីអ្នកពិតជានឹងមិនលើកឡើងវាម្ដងទៀតទេប្រសិនបើខ្ញុំធ្វើដូច្នេះខ្ញុំជាឆ្កែពេលបរិសស្រឡាញ់គ្នាពួកគេស្ពះអាចារ្យយ៉ាងអស្ចារ្យស្ពះភក្តីភាពដ៏អស់កលឹបជានិច្ចប៉ុន្តែពេលដែលចំណងចំណូលចិត្តរសាត់បាត់ទៅពួកគេភ្លេចអ្វីដែលពួកគេនិយាយនៅថ្ងៃនេះហេនរីចាប់តាំងពីអ្នកបានសន្យាថាគ្មានស្រីស្នំប្រសិនបើអ្នកធ្លាប់បំពានពាក្យសច្ចានេះខ្ញុំនឹងកាត់អ្នកចេញហើយបញ្ជូនអ្នកទៅព្រះរាជវាំងដើម្បីអំដំណើរនារីរាជវង្សហេតុអ្វីបានជាអ្នកសម្លឹងមកខ្ញុំអ្នកចង់ឲ្យខ្ញុំគំរាមកំហែងអេដវើដបែបនោះនឹងធ្វើឲ្យខ្ញុំស្លាប់ហេតុអ្វីបានជាមនុស្សគ្រប់គ្នាកាន់មែកឈើរាល់ពិធីបុណ្យចង្គៀងតុលាការបានដាក់ដីមួយកន្លែងទុកមួយឡែកសម្រាប់ដីមានជីជាតិនៅខាងក្រៅទីក្រុងមនុស្សគ្រប់គ្នាអាចយកមែកឈើមួយហើយដាំវានៅទីនោះប្រសិនបើសាខានៅរស់វាមានន័យថាការចាប់ផ្ដើមថ្មីនឹងសំណាងល្អវាយឺតពេកហើយតើយើងនៅតែអាចចាក់ចេញពីទីក្រុងបានទេយប់នេះគ្មានម៉ោងហាមឃាត់ទេច្រកទ្វារបើកចំហពេញមួយយប់លោកជំទាវទី1 Warren ប្រសិនបើអ្នកចង់អធិស្ឋានសូមសំណាងល្អអ្នកគួរតែប្រើមែកឈើ Willow មែកឈើ Willow រស់បានល្អជាងមែកឈើ Pig អនុញ្ញាតឲ្យខ្ញុំបដូរជាមួយអ្នកនេះមិនអីទេខ្ញុំនឹងនៅជាប់នឹងមែកឈើប៉េះមែកឈើប៉េះដើមប៉េះដែលត្រូវបានរុះរើចោលនៅក្នុងវិមាន Warren ខ្ញុំលួចប្តីគេហើយស្ថានសួគ៌ក៏តែងតែរំលឹកខ្ញុំជានិច្ចថាខ្ញុំបានហែកគូស្វាមីភរិយាដ៏ល្អឥតខ្ចោះមួយគូជូលីតខ្ញុំចង់ទិញវាបងប្រុសនេះមើលទៅល្អកាន់វាទុកជូលីចេញថ្លៃវាទៅពេលបរោះចេញក្រៅគាត់មិនគួរឲ្យប្រពន្ធគាត់បង់លុយទេប៉ុន្តែខ្ញុំក្រហោប៉ៅរបស់ខ្ញុំទាំងអស់ត្រូវបានខ្លាញីនោះអស់ខ្ញុំគ្មានលុយមួយសេនទេហាហាហាតើនេះមិនមើលទៅដូចអ្នកទេអូយចង្គៀងកំពុងឆេះហេនរីប្រញាប់ឡើងហើយឲ្យនរណាម្នាក់ដាក់វាចេញឬវានឹងឆេះទៅជាផេះតើអ្នកកំពុងធ្វើអ្វីដែលនិយាយថាអ្នកអាចទាត់ចង្គៀងរបស់ខ្ញុំបានចង្គៀងរបស់អ្នកនៅជិតស្រីកំណានវ័យក្មេងពេកខ្ញុំគ្រាន់តែបារម្ភថាភ្លើងនឹងធ្វើឲ្យនាងឈឺចាប់បើអ្នកចង់លេងជាមួយចង្គៀងហេនរីយើងមានច្រើននៅឯវិមានខ្ញុំអាចមាននរណាម្នាក់នាំអ្នកត្រឡប់ទៅវិញជូលីយកខ្ញុំចាំថាហេនរីពូកែលេងសើចខ្លាំងណាស់កាលពីនៅក្មេងគាត់តែងតែគប់ដុំថ្មទេសសេះនៅខាងក្រៅសាលាក្មេងស្រីនឹងរាល់ពេលប្រទេសរបស់កញ្ញាយកមានថ្មច្រើនជាងគេខ្ញុំចាំស្ត្រីទី2នៅពេលនោះបានគប់ដុំថ្មត្រឡប់មកវិញភ្លាមវាយកូនប្រុសទី2ចំមុខ
កូនប្រុសទី2បានត្រឡប់ទៅផ្ទះវិញហើយយំអស់ជាច្រើនឆ្នាំគាត់បាននិយាយថាកូនស្រីរបស់អធិការបតីគឺជាបុរសដែលស៊ីខ្លាញីគាត់មិនដែលរៀបការជាមួយនាងទេអ្នកផ្សេងទៀតទាំងអស់បានឲ្យផ្កានឹងអ្វីផ្សេងទៀតមានតែគាត់ទេដែលគប់ដុំថ្មរាល់ពេលជូលីយ៉ាត់យកកាលពីខែមុនខ្ញុំបានសួរអ្នកនឹងបងថ្លៃស្រីរបស់អ្នកថាចេញច្រើនដងហើយតែអ្នកនៅតែបដិសេធខ្ញុំបានសុំខ្ញុំចេញទៅក្រៅច្រើនដងហេតុអ្វីខ្ញុំមិនដឹងអ្វីទាំងអស់អំពីរឿងនេះឬអ្នកមានអារម្មណ៍ថារៀបការជាមួយមនុស្សខ្ជះខ្ជាយដូច Henry ធ្វើឲ្យអ្នកខ្មាស់អៀនពេកមិនហ៊ានចេញទៅក្រៅតើនេះជាបងថ្លៃស្រីរបស់អ្នកដែលកើតមកទៀតមែនទេនាងពិតជាខ្វះវណ្ណៈជាមួយបងថ្លៃស្រីដ៏អាក្រក់បែបនេះមិនចម្លែកទេដែលអ្នកមិនចង់ចេញទៅក្រៅតើនាងអាចនិយាយបែបនេះដោយរបៀបណានាងគឺដូចជាឆ្កែ Henry នោះស្ដោះទឹកមាត់ចេញតែសម្រាមមិនថានាងមានប្រវត្តិបែបណាទេឥឡូវនេះនាងគឺជាស្ត្រីទី1វ៉ារីនតើបញ្ហារបស់អ្នកជាមួយនាងឬជាមួយខ្ញុំបងស្រីជូលៀតតើអ្នកកំពុងឈរឈ្មោះជំនួសខ្ញុំមែនទេការជួបមនុស្សពិសេសគឺជាពរជ័យដ៏អស្ចារ្យបំផុតដូច្នេះអ្វីដែលសៀវភៅរឿងនិយាយនេះជាអារម្មណ៍ពិតប្រាកដតើអ្នកនៅខាងណាដែលនាងលួចប្តីរបស់អ្នកយើងកំពុងឈរឡើងសម្រាប់អ្នកមិនចាំបាច់ទេរឿងនេះមិនមានអ្វីតាក់ទងនឹងនាងទេតើអ្នកចង់មានន័យយ៉ាងណាក្មេងស្រីមកពីគ្រួសារទាបបែបនេះគឺជាមនុស្សមានល្បិចកលបំផុតពួកគេគ្រាន់តែចូលចិត្តលេងល្បិចតូចថោកទាំងនេះពួកគេពិតជាគិតថាខ្ញុំបានបដូររថយន្តកូនក្រមុំតើខ្ញុំឈួតទេទីបំផុតខ្ញុំបានធ្វើឲ្យ Henry យល់ព្រមរៀបការដោយគ្រាន់តែដាក់ឈ្មោះហេតុអ្វីខ្ញុំធ្វើបែបនោះព្រោះអ្នកមិនខ្វល់យើងនឹងមិននិយាយអំពីវាទៀតទេទីបំផុតយើងចាប់អ្នកបាននៅថ្ងៃនេះមកបំភ្លឺកម្មជ្រួចនីតិខដូវជាមួយយើងអ្នកគួរតែមកដែរតើអ្នកណាជាអ្នកនោះលោកស្រីអានមកពីផ្ទះសាវ៉ែលនាងស្ងប់ស្ងាត់ដោយធម្មជាតិមិនចូលចិត្តកន្លែងមានមនុស្សច្រើនហេតុអ្វីបានជានាងនៅទីនេះជាមួយអ្នកវាជាបញ្ជារបស់ឪពុកខ្ញុំអ្នកអុកញ៉ាណៃសាវ៉ែលបានសរសេរសូមឲ្យខ្ញុំនៅជាមួយនាងដើម្បីឲ្យមានភាពស្មោះត្រង់ខ្ញុំស្អប់ការនៅជាមួយក្មេងស្រីតូចដែលចូលចិត្តប្រកាន់ខ្ជាប់ដូចនាងខ្លាចភាពងងឹតនឹងមនុស្សខ្ញុំត្រូវបង្ខំនាងឲ្យចេញមកថ្ងៃនេះខ្ញុំពិតជាមិនយល់ចិត្តក្មេងស្រីម្នាក់នេះទេនាងចង់ជិះនៅផ្ទះជាងហើយអ្នកវាភ្លៀងធ្លាក់ពេញមួយខែតើអ្នកកំពុងដាំផ្សិតនៅខាងក្នុងដែរទេស្នាមញឹមដ៏គួរឲ្យអស់សំណើចនៅលើមុខរបស់អ្នកធ្វើឲ្យអ្នកមើលទៅហាក់ដូចជាល្ងងខ្លៅណាស់តាមពិតនាងបានចំអកឲ្យខ្ញុំមកដល់ទីនេះអ្នកនាងចែមមើលទៅមិនសូវឆ្លាតទេឥឡូវនេះអ្នកក៏ដូចគ្នាដែរម៉ាទីលដាអ្នកបានវឹកហាត់ក្បាច់គុនអស់រយៈពេលជាច្រើនឆ្នាំនាងមិនអាចទ្រាំទ្រនឹងកណ្ដាប់ដៃពីអ្នកបានទេខ្ញុំអាចឲ្យនាងទៅបានលុះត្រាតែនាងលុតជង្គង់ចុះហើយហៅខ្ញុំថាយាយម៉ាទីលដាតើអ្នកនិយាយអ្វីម៉ាធីដាជីដូនបច្ចុប្បន្នរបស់នាងគឺក្រែនម៉តើអ្នកកំពុងព្យាយាមប្រៀបធៀបខ្លួនឯងទៅនឹងនាងមែនទេខ្ញុំមិនមានន័យដូច្នោះទេHenry បានសម្លាប់នរណាម្នាក់បងស្រីទី4ខ្ញុំខ្លាចណាស់បើអ្នកខ្លាចចូលទៅរកម៉ាក់របស់អ្នកហេតុអ្វីបានជាអ្នកទាញដៃឲ្យខ្ញុំមិនបានធ្វើទេវាមិនមែនខ្ញុំទេរាយការណ៍ទៅអាជ្ញាធរអនុប្រធានតុលាការបញ្ជាឲ្យបុគ្គលដែលគ្មានការអនុញ្ញាតទាំងអស់ចាក់ចេញភ្លាមបងប្រុសវាមិនមែនជាខ្ញុំទេវាមិនមែនបែបនេះទេដែលនាងចាប់ដៃខ្ញុំនាងធ្វើវាដោយខ្លួនឯងវាមិនមែនជាខ្ញុំទេយកកូនប្រុសទី2វ៉ារីនមកវិញបាទចាស់សលោកតើ Henry អាចសម្លាប់មនុស្សម្នាក់ដោយរបៀបណាគាត់អាចលេងច្រើនប៉ុន្តែគាត់ជាមនុស្សកំសាកបែបនេះការសម្លាប់មាន់នឹងធ្វើឲ្យគាត់ភ័យខ្លាចរហូតដល់ស្លាប់តើគាត់អាចមានភាពក្លាហានក្នុងការសម្លាប់នរណាម្នាក់ដោយរបៀបណាគ្រប់គ្រាន់ហើយលែងនិយាយអ្វីទៀតហើយចូលយើងរងចាំ Edward ត្រឡប់មកវិញហើយមើលថាគាត់និយាយអ្វីកុំបារម្ភអី Julie Henry នឹងមិនអីទេ
តើក្មេងស្រីម្នាក់នោះមកពី West Street ជានរណាកូនស្រីរបស់ម្ចាស់ហាងលក់ក្រណាត់តូចមួយនាងគឺជាស្ត្រីម្នាក់នៅក្នុងគំនូរថ្ងៃនេះកូនប្រុសទី2របស់ប្រពន្ធចុងហៀបនឹងយកជនពាលនោះហ៊ានយកប្រពន្ធចុងគាត់កំពុងស្នើសុំការវាយដំចៅប្រុសដែលមិនគោរពប្រតិបត្តិនេះមិនយូរមិនឆាប់ទម្លាប់តណ្ហារបស់គាត់នឹងធ្វើឲ្យគាត់ស្លាប់ម៉ាក់អ្នកពិតជាខូខើពេកហើយយើងទាំងអស់គ្នាដឹងថា Henry ពិតជាមនុស្សបែបណាទោះបីជាគាត់លេងសើចនិងក្រអឺតក្រទុំបន្តិចក៏ដោយគាត់ប្រព្រឹត្តចំពោះអ្នកបម្រើនៅទីនេះយ៉ាងល្អគាត់មិនអាចក្លាយជាឃាតករបានទេEdward មានវឌ្ឍនភាពណាមួយលើរឿងនេះទេតើយើងមានភស្តុតាងណាមួយដែលបញ្ជាក់ពីភាពគ្មានទោសរបស់បងប្រុសអ្នកទេយើងបានរកឃើញសាក្សីមួយចំនួនប៉ុន្តែពួកគេទាំងអស់គ្នាបានឃើញ Henry ពីចម្ងាយឆ្លោះប្រកែកជាមួយអ្នកស្រី Carter ទីបន្ទាល់បច្ចុប្បន្នមើលទៅមិនល្អសម្រាប់គាត់ទេ Henry និងកញ្ញា Carter ស្ថិតនៅកន្លែងស្ងាត់មួយគ្មាននរណាម្នាក់នៅជិតពួកគេទេដោយសមហេតុផលជាមួយ Henry ក្នុងស្ថានភាពលំបាកបែបនេះ Edward គួរតែស្នាក់នៅតុលាការស្រុកកណ្ដាលហេតុអ្វីបានជាគាត់ត្រឡប់មកវិញភ្លាមអ្នកត្រឡប់មកវិញឥឡូវនេះតើវាជាការចោទប្រកាន់ខ្លួនឯងទេចៅក្រមជាន់ខ្ពស់អនុញ្ញាតឲ្យខ្ញុំដោះស្រាយកិច្ចការតូចតាចពីផ្ទះករណីរបស់ Henry ត្រូវបានប្រគល់ឲ្យមិត្តរួមការងារម្នាក់តើវាជាអ្នកណាគឺចៅក្រមជាន់ខ្ពស់ Preston អ្នកទាំងពីរទៅសម្រាប់ខ្លះទៅដើម្បីជួយសង្គ្រោះ Henry យើងនឹងរកវិធីដោះស្រាយដោយខ្លួនឯងមានរឿងអ្វីហេតុអ្វីបានជាក្តីរបស់អ្នកត្រជាក់ខ្លាំងម្ល៉េះតើនេះជាពេលវេលារបស់អ្នកប្រចាំខែមែនទេអ្នកស្រីរបស់ខ្ញុំគិតថាអ្នកគ្រាន់តែព្រួយបារម្ភអំពី Henry អូតើនោះជាអ្វីអូគ្មានអ្វីទេព្រោះវាជាពេលវេលារបស់អ្នកប្រចាំខែអនុញ្ញាតឲ្យខ្ញុំជួយអ្នកឲ្យសម្រាកវិញនោះជាភួយរបស់ Henry មនុស្សថោកទាបនោះប្រហែលជាមិនបានប៉ះដៃរបស់ Julie ផងតើគាត់មានភាពក្លាហានយ៉ាងណាក្នុងការនិយាយថាគាត់ធុញទ្រាន់នឹងនាងស៊ុបផ្អែមនេះមានក្លិនឈ្ងុយឆ្ងាញ់ណាស់ក្រពះខ្ញុំក្រហមខ្លាំងជាងផ្គរលាន់ទៅទៀតខ្ញុំនឹងទៅយកចានមួយមកឲ្យអ្នកដែរអ្នកនាងតោះទៅថ្ងៃស្អែកទៅកន្លែងដែលខ្ញុំចង់ទៅខ្ញុំនិង Henry ជាមិត្តរួមថ្នាក់អស់រយៈពេលជាង1ខែបន្ទាប់ពីជួយសង្គ្រោះគាត់ហើយខ្ញុំក៏នឹងទៅដែរស្ត្រីទី1ស្ត្រីរបស់ខ្ញុំមិនដែលនិយាយថានាងកំពុងជួយសង្គ្រោះកូនប្រុសទី2នោះទេបន្ទាប់មកពេលអ្នកនិយាយថាយើងនឹងទៅថ្ងៃស្អែកតើយើងនឹងទៅណាឲ្យពិតប្រាកដ Henry នៅក្នុងគុកតើខ្ញុំអាចរស់នៅដូចស្ត្រីមេម៉ាយបានទេអ្នកធ្វើដូចពេលដែល Henry មិននៅក្នុងគុកអ្នកមិនទាន់រស់នៅដូចគេនៅឡើយទេដូច្នេះអ្នកនឹងត្រឡប់ទៅគ្រួសាររបស់អ្នកវិញប្តីខ្ញុំទើបតែចូលគុកការត្រឡប់ទៅផ្ទះវិញឥឡូវនេះនឹងបំផ្លាញកេរ្តិ៍ឈ្មោះរបស់ខ្ញុំមិនជួយសង្គ្រោះគាត់មិនឲ្យទៅផ្ទះវិញបន្ទាប់មកអ្នកនឹងត្រូវការគូស្នេហ៍ប្រហែលជាខ្ញុំគួរតែចេញទៅខាងក្រៅពេលយើងចាក់ចេញតើអ្នកមិនបានទូចចង់មកទេខ្ញុំបានបង្ខំចិត្តចូលទៅក្នុងរទេះប៉ុន្តែខ្ញុំមិនដឹងថាអ្នកកំពុងជួបគូស្នេហ៍ទេតើនេះជាអ្វីដែលខ្ញុំគួរតែមែនទេខ្ញុំគួរតែទៅហើយអាកាសធាតុថ្ងៃនេះល្អណាស់ផ្កាពេះកំពុងរីកនៅខាងក្រៅខ្ញុំនឹងទៅដល់លេងទៅមុខទៀតទៅបងស្រីតារាបណាសង្គ្រោះ Henry ខ្ញុំមិនចង់អូសទាញអ្នកចូលទៅក្នុងវាទេតាមពិតទៅខ្ញុំមិនចូលចិត្តផ្កាពេះទេប្អូនថ្លៃស្រីរបស់ Juliet ពិតជាគួរឲ្យអស់សំណើចណាស់ Juliet តើអ្នកមិនណែនាំយើងទេនេះគឺជាលោកជំទាវទី1 Varin ឈ្មោះក្រមុំរបស់នាងគឺ Lee ខ្ញុំសន្មតថានាងមិនត្រូវការណែនាំទេខ្ញុំបានរឿងមួយឬពីរនេះជាមិត្តល្អរបស់ខ្ញុំនាមត្រកូលរបស់គាត់គឺ Anthony ខ្ញុំបានរឿងមួយឬពីរអូខ្ញុំឆ្ងល់ថាអ្នកបាននឿអ្វីពិតប្រាកដស្រីផាលតើអ្នកបាននឿអំពីអតីតកាលរបស់ខ្ញុំជាមួយ Julie ដែរឬទេតើអ្នកបានអានប្រឡំលោកអំពីយើងហើយឬនៅមិនដែលឮពីវាទេមិនដែលអានវាដែររឿងបែបនេះតើអ្នកអាចនិយាយវាឲ្យដោយរបៀបណាតើអ្នកមិនគួរប្រុងប្រយ័ត្នជាងនេះបន្តិចទេត្រឡប់ទៅរកស៊ីវិញចៅក្រម Preston គឺជាគ្រូរបស់អ្នកអំពីករណីរបស់ Henry អ្នកត្រូវតែដឹងច្រើនជាងអ្នកដទៃដើម្បីឲ្យមានភាពយុត្តិធម៌ Varin កូនច្បងប្រហែលជាដឹងច្រើនដូចខ្ញុំដែរ
គាត់គ្រាន់តែមិនចង់ឲ្យក្រុមគ្រួសារដីការចាប់ខ្លួនព្រួយបារម្ភដូច្នេះគាត់បានលាក់វាពីអ្នកស្រី Carter ដែលបានទទួលមរណភាពគឺត្រង់នាងនិងបងប្អូនជីដូនមួយរបស់នាងដែលបានមករាជធានីសម្រាប់ការប្រឡងស្រឡាញ់គ្នាយ៉ាងជ្រាលជ្រៅពួកគេបានភ្ជាប់ពាក្យដោយសម្ងាត់រួចហើយប៉ុន្តែហាងលក់ក្រណាត់របស់លោក Carter កំពុងបរាជ័យគាត់ត្រូវការលុយយ៉ាងខ្លាំងបងប្អូនជីដូនមួយ Carter មិនអាចមានលទ្ធភាពពេញវាបានទេហើយគ្រួសារ Carter ជួបបញ្ហាយ៉ាងធ្ងន់ធ្ងរដូច្នេះអាពាហ៍ពិពាហ៍ត្រូវបានពន្យាពេលរហូតដល់អ្នកបម្រើរបស់ Henry បានបង្ហាញខ្លួនបានផ្ដល់ឲ្យគ្រួសារ Carter នៅប្រាក់មួយចំនួនហើយបានស្នើឲ្យយកអ្នកស្រី Carter ជាប្រពន្ធចុងនោះមិនត្រឹមត្រូវទេមុនពេល Henry ចាក់ចេញទៅពិធីបុណ្យបង្ហោះគោមគាត់ថែមទាំងលុតជង្គង់នៅលើឥដ្ឋហើយស្ពត់ទៀតផងគាត់មិនដែលយកប្រពន្ធចុងទេទោះបីជាគាត់បានជួបកញ្ញា Carter នៅថ្ងៃនោះក៏ដោយគាត់នឹងមិនបានឆ្លោះជាមួយនាងទេណៅតុនបានស្ពត់គាត់កំសាកណាស់ហេតុអ្វីអ្នករៀបការជាមួយគាត់តើយើងមិនព្យាយាមជួយសង្គ្រោះគាត់ទេហេតុអ្វីបានជាសម្លេងរបស់ Anthony ស្រាប់តែស្ដាប់ទៅច្រណែនខ្លាំងម្ល៉េះតើយើងអាចផ្ដោតលើបញ្ហាដែលកំពុងកើតឡើងបានទេ Henry នៅតែជាប់ឃុំឃាំងនៅក្នុងពន្ធនាគារសច្ចាប្រណិធានរបស់គាត់ថាមិនយកប្រពន្ធចុងមិនស្គាល់ជាសាធារណៈមានតែអ្នកដែលអាចផ្ដល់សក្ខីកម្មប៉ុណ្ណោះតើប្រជាជននៅ Warren មានបញ្ហាទេប៉ុន្តែអ្នកបម្រើរបស់គាត់ការផ្ដល់លុយឲ្យលោក Carter គឺជារឿងដែលមនុស្សគ្រប់គ្នាដឹងដូច្នេះការប្រើប្រាស់បញ្ហាប្រពន្ធចុងនឹងមិនធ្វើឲ្យឈ្មោះរបស់គាត់ស្អាតទេក្រៅពីនេះវាជាបន្ទុកដ៏លំបាកមួយដើម្បីយកឈ្នះតើអ្នកដឹងទេថាដាវដែលសម្រាប់កញ្ញានៅឯណា Carter បានមកពីដាវនោះគឺជា Juliet របស់គាត់អ្នកឆ្លាតដូចរាល់ដង Henry តែងតែទៅលេងផ្ទះបនដាវនោះដែលគាត់បានឈ្នះវាកាលពីឆ្នាំមុននៅ Scarlett Hall នៅចំពោះមុខស្រី Pesha និងបរិះលេងប៉ាហីជាច្រើនអ្នកចំណុចទាញត្រូវបានស្រោបដោយត្បូងទឹមកាំបិតមុតស្រួចហើយស្រោមនាឡិកាមានលំនាំនាឡិកាព្រះអាទិត្យខាងលិចនៅលើវាមិនមែនជាគាត់មុនពេលគាត់ចាក់ចេញទេគាត់មិនមានដាវនៅលើខ្លួនគាត់ទេមុនពេលចាក់ចេញ Henry កាន់ដៃខ្ញុំហើយលុតជង្គង់ចុះអប់ចង្កេះខ្ញុំជាមួយនឹងការត្រដុសនិងអប់ទាំងអស់របស់គាត់ប្រសិនបើគាត់មានវត្ថុរឹងដូចជាកាំបិតខ្ញុំនឹងមានអារម្មណ៍វាអ្នកណាដែលនិយាយថាយកខុនគីបាគឺជាឆ្កែលុះត្រាតែគាត់លាក់វានៅក្នុងស្បែកជើងវែងរបស់គាត់ប៉ុន្តែ Henry គ្មានហេតុផលដើម្បីលាក់កាំបិតនៅក្នុងស្បែកជើងវែងរបស់គាត់ទេពាក្យរបស់អ្នកមិនរាប់បញ្ចូលទេសមាជិកគ្រួសារមិនអាចផ្ដល់សក្ខីកម្មជំនួសគាត់នៅក្នុងតុលាការបានទេករណីរបស់ Henry ពិបាកនឹងយកឈ្នះណាស់ប្រញាប់ឡើងហើយនិយាយគ្នាយើងចំណាយលុយច្រើនដើម្បីចូលមកទីនេះឆ្មាំនឹងបណ្ដេញយើងចេញឆាប់នេះតើមនុស្សល្ងងនេះមិនដឹងពេលវេលានោះទេការទៅសួរសុខទុក្ខអ្នកទោសចំណាយប្រាក់សម្រាប់រាល់វិនាទីប្រញាប់ឡើងហើយប្រាប់យើងពីលុយដែលអ្នកបានឲ្យលោក Carter តើវាមកពីណាបើអ្នកមិននិយាយ Henry បន្ទាប់មកខ្ញុំនឹងចាក់ចេញ Charlotte តោះទៅហេទេត្រឡប់មកវិញខ្ញុំនឹងប្រាប់អ្នកអូខេមកទីនេះខ្ញុំនឹងខ្សឹបវាប្រាប់យើង Henry ប្រាក់សម្រាប់ប្រពន្ធចុង Philip ឲ្យខ្ញុំខ្ចីវាកូនប្រុសទី2លែនផ្លូវ Philip អ្នកបានខ្ចីលុយសម្រាប់ប្រពន្ធចុងតើអ្នកមិនខ្មាស់អៀនទេបិទមាត់របស់អ្នកទៅ Charlotte ខ្ញុំមិនបានសុំវាទេគាត់ក៏ផ្ដល់ជូនខ្ញុំដោយខ្លួនឯងដែរគាត់បានផ្ដល់លុយឲ្យអ្នកសម្រាប់ប្រពន្ធចុងម្នាក់បន្ទាប់មកប្រពន្ធចុងនេះកុំប្រាប់ខ្ញុំថាគាត់បានជ្រើសរើសនាងសម្រាប់អ្នកផងដែរអ្នកកំពុងយកប្រពន្ធចុងប៉ុន្តែមានអ្នកផ្សេងបានជ្រើសរើសនាងសម្រាប់អ្នកហើយមានអ្នកផ្សេងទៀតបានបង់ប្រាក់ឲ្យនាងហេតុអ្វីបានជាអ្នកមិនអនុញ្ញាតឲ្យគាត់គ្រប់គ្រងយកអាពាហ៍ពិពាហ៍ដែរហើយនៅពេលដែលទីរោគកើតមកវាអាចយកឈ្មោះចុងក្រោយរបស់គាត់ខ្ញុំមិនចង់បានសំបីតែប្រពន្ធចុងផងខ្ញុំគ្រាន់តែចង់រកនរណាម្នាក់ដើម្បីធ្វើឲ្យ Julie ខឹងខ្ញុំមិនដឹងថាវានឹងបង្កភាពរញ៉េញ៉ៃធំបែបនេះទេប្រសិនបើខ្ញុំបានដឹង Philip បាននិយាយថាសម្បត្តិនោះនឹងដុតវាចោលបានបោះលុយចូលទៅក្នុងក្បាលរបស់គាត់ចុះកាំបិតវិញហេតុអ្វីបានជាកាំបិតនៅទីនោះនាងបានយកដាវចេញខ្ញុំបាននិយាយថានាងបានលួចវាពីខ្ញុំនាងទូចឲ្យខ្ញុំមើលថាតើវាជារបស់ខ្ញុំឬអត់ខ្ញុំទើបតែដោះស្រោមចេញហើយនាងបានចាប់ដៃខ្ញុំចាក់ខ្លួនឯងដោយវាពេលយើងចាក់ចេញពីទីក្រុងអ្នកនៅពីក្រោយយើងតើអ្នកបានបញ្ចប់នៅកន្លែងស្ងាត់នោះជាមួយនាងដោយរបៀបណាដំបូងឡើយមន្ត្រីមួយចំនួនបានឃើញ Edward ហើយចាប់គាត់ដើម្បីតាមទាន់នៅដំណាក់មួយនៅខាងក្រៅទីក្រុងស្ដាប់មួយសន្ទុះក៏ធន់ដែរហើយហៀបនឹងចាក់ចេញពេលស្ត្រីនោះមកដល់ពេលខ្ញុំឃើញមុខនាងច្បាស់ខ្ញុំចង់ជៀសវាងនាងប៉ុន្តែនាងនិយាយថានាងចង់សងខ្ញុំវិញនោះពិតជាហេតុផលដ៏លំបាកមួយដើម្បីបដិសេធ Henry នេះពិតជាល្ងងដូចធ្មមែនហុំព័ទ្ធលើប្រាក់ពី$3
វាគួរឲ្យខ្មាស់អៀនសំបីតែនិយាយក៏ដោយអ្វីដែលនាំលោកវ៉ារីនទៅកាន់តុលាការស្រុកកណ្ដាលថ្ងៃនេះខ្ញុំនឹកឃើញចៅក្រមជាន់ខ្ពស់បានធ្វើករណីលើកលែងពិសេសមួយសម្រាប់អ្នកដើម្បីដោះស្រាយអាជីវកម្មផ្លូវការរបស់អ្នកនៅផ្ទះគ្មានឈាមអាក្រក់រវាងយើងទេមិនចាំបាច់ធ្វើតេស្តខ្ញុំទេប្រហែលជាគ្មានឈាមអាក្រក់នៅពេលនេះទេប៉ុន្តែពីមុនរវាងពួកយើងមានចំនួនគ្នារឿងកូនក្រមុំលួចពេលដល់ពេលរៀបការវាជាក្តីស្រឡាញ់ទៅវិញទៅមកឬការរៀបចំដោយឪពុកម្ដាយរវាងលោកសៀននិងកញ្ញាយុគគ្មានសេចក្តីស្រឡាញ់ទៅវិញទៅមកឬការងាររបស់អ្នកគូបកុំទេវាគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះតើនាងអាចត្រូវបានចាត់ទុកថាជាប្រពន្ធរបស់អ្នកដោយរបៀបណាហើយរវាង Henry និងអ្នកអារម្មណ៍ពេលត្រូវគេលួចកូនក្រមុំយ៉ាងម៉េចដែរតើអ្នកដឹងដោយរបៀបណាថាអារម្មណ៍របស់យើងមិនដូចគ្នាតើសេចក្តីស្រឡាញ់ទៅវិញទៅមកមានន័យថានាងអាចរៀបការជាមួយអ្នកផ្សេងបានយ៉ាងងាយស្រួលទេនិយមន័យរបស់លោកពិតជាបានបើកភ្នែកខ្ញុំមែនមានគ្រូពេទ្យម្នាក់នៅ West Lane ដែលជាអ្នកឯកទេសខាងជំងឺខួរក្បាលលោកសៀអ្នកគួរតែទៅជួបគាត់ខ្ញុំមិនចាំបាច់ទេកូនប្រុសទី2វ៉ារីនគឺជាអ្នកដែលត្រូវការគ្រូពេទ្យគាត់បានបង្កឲ្យមានឈុតឆាកបែបនេះដោយគ្រាន់តែយកប្រពន្ធចឹងម្នាក់ទៅទោះបីជាបងប្រុសរបស់ខ្ញុំមិនស្មុគក៏ដោយហើយធ្វើសកម្មភាពដោយមិនគិតខ្ញុំជឿថាគាត់គ្មានទោសលោកសៀអ្នកជាមន្ត្រីអស់រយៈពេលជាច្រើនឆ្នាំហើយទោះបីជាឋានៈរបស់អ្នកទៀតក៏ដោយអ្នកគួរតែដឹងពីរបៀបបែងចែករឿងសាធារណៈនិងរឿងឯកជនកុំឲ្យការចងគំនុំផ្ទាល់ខ្លួនលីឡំជាមួយកាតព្វកិច្ចផ្លូវការឬអ្នកអាចនឹងបាត់បង់តំណែងរបស់អ្នកបងប្រុសហេតុអ្វីបានជាអ្នកស្លេកស្លាំងម្លេះគប់ត្រជាក់ពេកហើយតើអ្នកត្រូវធ្វើឲ្យអានតូនីស្ងប់ចិត្តទេនាងពិតជាស្អប់សន្តិភាពមែនទេការយកចិត្តទុកដាក់ចំពោះជូលៀតឥឡូវនេះតើគាត់ខ្លាចអេដវើដមិនឃើញពួកគេមានប្រវត្តិទេវាមិនត្រជាក់នៅខាងក្នុងទេប៉ុន្តែមានកណ្ដុរដ៏ធំមួយក្បាលក៏មានលាមកកណ្ដុរនៅក្នុងទ្រុងដែរត្រូវប្រាកដថាអ្នករកអ្នកយាមខ្លះមកសម្អាតវាថ្ងៃនេះគ្មានអ្វីផ្សេងទៀតទេដូច្នេះខ្ញុំនឹងនាំជូលីទៅផ្ទះវិញឥឡូវនេះជួបគ្នាពេលក្រោយចុះបើខ្ញុំរៀបចំពិធីជប់លៀងនៅ Spring Delight Hall វិញសម្រាប់ជូលីដើម្បីបង្ហាញភាពរាក់ទាក់ខ្លះគាត់កំពុងធ្វើរឿងនេះដោយចេតនាតើគាត់កំពុងព្យាយាមបំផ្លាញកេរ្តិ៍ឈ្មោះរបស់ជូលីមែនទេនោះនឹងមិនចាំបាច់ទេព្រោះ Henry ជាកូនប្រុសមិនអាចមើលថែម្ដាយរបស់គាត់នៅពេលនេះបានទេខ្ញុំត្រូវតែចូលប្រឡូកនិងទទួលខុសត្រូវក្នុងការថែទាំនាងអរគុណសម្រាប់ជំនួយរបស់អ្នកនៅថ្ងៃនេះលោកគ្រូវ័យក្មេង CEV សូមផ្ដល់ឲ្យនេះសូមថ្លែងអំណរគុណដល់លោកគ្រូយ៉ងស៊ីបងប្រុសតើអ្នកនៅតុលាការសម្រាប់កិច្ចការផ្លូវការមែនទេមីងរត់មនុស្សទេអ្នកទាំងពីរបានមកលេង Henry ហើយសូមឲ្យខ្ញុំទៅទទួលអ្នកថ្ងៃទាំងនោះភ្លាមបន្ទាប់ពីពិធីមង្គលការរបស់អ្នកខ្ញុំបានរងចាំសម្បត្តិរបស់អ្នកជានិច្ចសួស្ដីស្ងាត់អ្នកនៅស្ងៀមខ្ញុំដឹងថាអ្នកមិនមានអ្វីល្អដើម្បីនិយាយទេខ្ញុំមិនទាន់បើកមាត់ផងតើបុរសម្នាក់នេះមិនត្រឹមតែជាមនុស្សតូចតាចប៉ុណ្ណោះទេថែមទាំងជាមនុស្សដែលអានចិត្តមនុស្សទៀតផងម៉ាក់ខ្ញុំបានប្រាប់ខ្ញុំថាបុរសដែលតូចតាចនិងច្រណែនឈ្នានីសនេះគឺជាដំណឹងអាក្រក់ជូលីយ៉ែតខ្ញុំទើបតែឮអំពី Henry ខ្ញុំបានទៅវ៉ារីនដើម្បីអ្នកពួកគេនិយាយថាអ្នកនៅទីនេះដូច្នេះខ្ញុំប្រញាប់ទៅភ្លាមខ្ញុំបានរៀបការជាមួយវ៉ារីនឥឡូវនេះខ្ញុំជាស្ត្រីវ៉ារីនដោយសារ Henry ស្ថិតក្នុងគ្រោះថ្នាក់ខ្ញុំមិនអាចបោះបង់ចោលគាត់បានទេជូលីយ៉ែតខ្ញុំដឹងថាអ្នកមិនសប្បាយចិត្តនឹងអាពាហ៍ពិពាហ៍នេះទេប៉ុន្តែហេតុអ្វីបានជាអ្នកត្រូវបំផ្លាញជីវិតទាំងមូលរបស់អ្នកដោយសារតែការស្អប់ខ្ពើមអ្នកដឹងច្បាស់ណាស់ខ្ញុំក៏មិនចង់បានរឿងនេះដែរតើមាននរណាម្នាក់ដែលអ្នកពិតជាចូលចិត្តទេអ្នកមិនចូលចិត្ត Edward ទេដូច្នេះអ្នកបានដោះដូរ Palanking ជាមួយខ្ញុំហើយរៀបការជាមួយ Henry ប៉ុន្តែបន្ទាប់មកអ្នកបានធ្វើឲ្យ Henry ដេកលើឥដ្ឋអ្នកច្បាស់ជាមិនចូលចិត្តគាត់ដែរចុះលោកគ្រូវ័យក្មេងវិញមើលយ៉ាងណាដែរអ្នកក៏ត្រជាក់ចំពោះគាត់ដែរដូច្នេះតើអ្នកចូលចិត្តអ្នកណាតើមានបុរសណាផ្សេងទៀតនៅក្នុងរាជធានីទេល្អជាង Edward និង Anthony សៀប្រសិនបើមានអ្នកដែលជូលៀតចូលចិត្តច្បាស់ជាព្រះអង្គម្ចាស់ឬដូចប៉ុន្តែសូម្បីតែពួកអភិជនទាំងនោះប្រហែលជាមិនសង្ហាដូច Edward និង Anthony ទេពួកគេគ្រាន់តែមានផ្ទៃខាងក្រោយល្អជាងដូច្នេះអ្នកដឹងថាវាជាខ្ញុំដែលបានបដូរកៅអីកូនក្រមុំខ្ញុំបានគិតនៅក្នុងល្បិចកលនេះអ្នកគឺជាមនុស្សតែម្នាក់គត់ដែលគ្មានទោសពៃតើអ្នកណាទៀតដែលស្គាល់ Edward មនុស្សគ្រប់គ្នានៅក្នុងវិមានវ៉ារីនស្គាល់រួមទាំង Henry សូម្បីតែ Harry ដែលល្ងងនោះក៏ដឹងដែរ
hai đầu vây ban chỉ quạt mình bằng cọp bánh hà đo sợi thòng quạt mình chne tê quạt cron tại chỉ côn ốc bẩn nọត្រូវបានគ្រូសារុញចេញដើម្បីឈ្នះលើទ្រព្យសម្បត្តិរបស់អធិការបតីដូច្នេះ Edward គ្រូសាវ៉ារីនគឺជាគ្រូសាឧត្តមសេនីយ៍កូនប្រុសម្នាក់និងកូនស្រីក្នុងគ្រួសាររៀនក្បាច់គុនសម្រាប់4ចំនួនក្នុងចំណោមសមាជិកគ្រួសារជាង80នាក់គាត់ជាមនុស្សតែម្នាក់គត់ដែលចូលចិត្តអក្សរសិល្បៈចំនួនទាំង4នៃគ្រួសារវ៉ារីនបានប្រយុទ្ធដើម្បីវេះវាលលើកលែងតែកូនប្រុសទី3នៅព្រំដែនហើយយុវជន2នាក់បុរសទាំងអស់បានស្លាប់នៅសមរភូមិ Edward សិក្សាអក្សរសិល្បៈដើម្បីធានាថាត្រកូលគ្រួសារវ៉ារីននៅតែបន្តគាត់នៅតែមើលទៅដូចជាក្មេងប្រុសម្នាក់យ៉ាងណាក៏ដោយទ្រង់បានប្រឡងជាប់អធិរាជជ័យលាភីទី3ហើយបានចូលទៅក្នុងតុលាការស្រុកកណ្ដាលគាត់ទទួលបានជោគជ័យនៅវ័យក្មេងដូចដែលខ្ញុំស្រមៃកាលខ្ញុំនៅតូចហើយអ្វីមិនសាកល្បងចូលចិត្ត Edwardខ្ញុំដែលនិយាយថាខ្ញុំមិនចូលចិត្តគាត់ខ្ញុំនៅខាងប្អូនស្រីរបស់អ្នកមិនចាំបាច់កុហកទេខ្ញុំមិនចូលចិត្ត Harry ទេពេលដល់ពេលខ្ញុំនឹងលែងលះគាត់ទោះបីជាអ្នកទូចង់ចូលចិត្ត Harry ក៏ដោយវាមិនអីទេប៉ុន្តែ Harry មិនមែនជាគូប្រកួតល្អទេយូរទៅខ្ញុំខ្លាចថាគាត់នឹងបំបែកបេះដូងរបស់អ្នកដូច្នេះអ្នកបានឲ្យខ្ញុំសិក្សាជាមួយអ្នកគិតថាខ្ញុំមានអារម្មណ៍ចំពោះ Harry គ្រាន់តែដើម្បីរៀបចំយើងជាមួយគ្នាទេស្ដាប់ខ្ញុំមិនចូលចិត្ត Harry តតែសោះខ្ញុំគ្មានចំណាប់អារម្មណ៍លើមនុស្សល្ងងនោះតតែសោះអ្នកមិនចាំបាច់បញ្យល់វាមកខ្ញុំទេមិនបាច់រងចាំសូមឲ្យខ្ញុំពន្យល់គាត់នឹងខ្ញុំស្រីកំណាន់វ័យក្មេងយើងបានមកដល់ហើយខ្ញុំពិតជាមិនមានអ្វីពាក់ព័ន្ធនឹង Henry ទេខ្ញុំមិនមានន័យថាខ្ញុំមានន័យដូច្នោះទេសូមកុំយល់ច្រឡំពិតជាគ្មានអ្វីរវាងខ្ញុំនិង Henry ទេហើយខ្ញុំក៏មិនមានគំនិតមិនសមរម្យអំពីអ្នកដែរខ្ញុំដឹងថាអ្នកមិនធ្វើទេដំបូងឡើយខ្ញុំចង់រៀបការជាមួយគាត់គ្រាន់តែចង់មានជីវិតងាយស្រួលខ្ញុំគ្រាន់តែចង់ខ្ជិលច្រអូសខ្ញុំខ្លាចថាប្រសិនបើខ្ញុំរៀបការជាមួយ Edward ខ្ញុំត្រូវគ្រប់គ្រងកិច្ចការផ្ទះខ្ញុំក៏មិនចេះអានដែរដំបូងឡើយខ្ញុំខ្លាចគេមើលងាយលោកស្រីអ្នកស្រីវ៉ារីនប្រហែលជារំភើបពេកនាងភ្លេចថាលោកវ៉ារីននៅក្រៅប្រទេសនៅឡើយនាំស្រីកំណាន់វ័យក្មេង2នាក់ចូលទៅខាងក្នុងខ្ញុំត្រូវចេញទៅក្រៅមួយរយៈសិនតើ Edward ណែណាកូនប្រុសច្បងមានការងារត្រូវធ្វើហើយបានចាក់ចេញពីហ្វឺលោកស្រីវ៉ារីនចាប់ពីពេលនេះទៅអ្នកគួរតែមើលអ្វីដែលអ្នកនិយាយមានអ្វីមួយកូនប្រុសច្បងនិងកូនប្រុសទី2នោះនឹងតូចចិត្តពេលលើដូច្នេះខ្ញុំត្រូវវិនិច្ឆ័យហើយអ្នកចង់មានន័យថា Edward បាននេះអ្វីទាំងអស់តើទេសេះពិតជាស្ដាងមែនឬអនុញ្ញាតឲ្យខ្ញុំដេកជាមួយអ្នកនៅយប់នេះខ្ញុំពិតជាចង់ដេកលើគ្រែរបស់ Harry ណាស់យើងមិនទាំងដេកក្នុងបន្ទប់តែមួយផងតើនេះពិតជាចាំបាច់មែនទេខ្ញុំចង់ដេកលើគ្រែរបស់ Harry ខ្ញុំមិនមានន័យអ្វីពីវាទេកុំយល់ខុសថា Harry នៅក្នុងគុកអីខ្ញុំសោកសៅណាស់ខ្ញុំខូចចិត្តណាស់យប់នេះខ្ញុំគេងមិនលក់ទេអ្នកត្រូវតែលួងលោមខ្ញុំណានេះជាច្បាប់ហើយពិតជាមានចរិតល្អណាស់ Harry បាននិយាយថាកាំបិតនោះត្រូវបានរក្សាទុកនៅក្នុងបន្ទប់ទុករបស់គាត់ផ្ទាល់គាត់មិនដឹងថាវាបានបញ្ចប់នៅក្នុងដៃរបស់ក្មេងស្រីនោះដោយរបៀបណាទេម្ដាយហេតុអ្វីមិនឲ្យអ្នកបម្រើយាមឃ្លាំងរបស់ Harry ត្រូវបាននាំខ្លួនមកសួរចម្លើយចូលយើងមើលថាតើយើងអាចរកឃើញថាអ្នកណាលួចដាវនោះឬអត់នឹងមិនចាំបាច់ទេហេតុអ្វីមិនអញ្ចឹងនេះគឺអំពីថាតើ Henry អាចសម្អាតឈ្មោះរបស់គាត់បានឬអត់កុំបារម្ភអីប្រពន្ធរបស់ Edward វាមិនមែនថាខ្ញុំមិនចង់ជួយសង្គ្រោះគាត់ទេប៉ុន្តែយប់មិញ Edward បានលើកឡើងពីរឿងនេះរួចហើយនៅពេលដែលគាត់ត្រឡប់មកវិញអ្នកបម្រើត្រូវបានសួរចម្លើយនិងសួរចម្លើយដូចគ្នាដែរប៉ុន្តែយើងពិតជាមិនអាចទទួលបានអ្វីពីពួកគេបានទេបញ្ហានេះជារឿងដ៏លំបាករបស់ Henry Edward កំពុងព្យាយាមរកវិធីរួចហើយគាត់កំពុងតាក់ទងមន្ត្រីដើម្បីមើលថាតើពួកគេអាចធានាបានសម្រាប់ Henry ដែរឬទេដូច្នេះយើងអាចទិញពេលវេលាបន្ថែមសម្រាប់ការស៊ើបអង្កេតគ្រូសាវ៉ារីនបានបម្រើការងារអស់ជាច្រើនចំនួនមកហើយតើយើងមិនអាចជួយសង្គ្រោះមនុស្សម្នាក់បានទេយើងបានលះបង់ច្រើនណាស់សម្រាប់វេះវែលហើយយើងមិនអាចយក Henry ចេញបានទេ Charlotte បញ្ហាតុលាការមិនគួរត្រូវបាននិយាយស្រាលទេអ្នកនឹងជូលៀតទៅសម្រាប់ខ្លះទៅខ្ញុំនឹងជែកជាមួយស្ត្រីទី2ប្រសិនបើ Henry ពិតជាស្លាប់មែនតើព្រះមហាក្សត្រមិនខ្លាចធ្វើឲ្យគ្រួសារវ៉ារីនឃ្លាតឆ្ងាយទេឬតើមានអ្វីគួរឲ្យខ្លាចអំណាចយោធាត្រូវបានដកហូតវិញរួចហើយពូវ៉ារីនបច្ចុប្បន្នកំពុងបម្រើការងារក្នុងជួរកងទ័ពប៉ុន្តែគាត់គ្រាន់តែជាប្រធានក្រុមប៉ុណ្ណោះគ្រួសារវ៉ារីនឥឡូវនេះស្ថិតនៅក្នុងក្រសែភ្នែករបស់ព្រះមហាក្សត្រមិនសូវសំខាន់ទេចំនួនប្រជាជននៅវេះវែមានចំនួនតិចដូច្នេះឃាតកម្មគឺមិនអាចអត់ទោសបាន Henry ក៏បានធ្វើឃាតកម្មផងដែរក្នុងអំឡុងពេលពិធីបុណ្យបង្ហោះគោមដ៏សំខាន់បំផុតវាមានន័យថាបម្រើជាការព្រមានដល់ទាំងអស់គ្នាចំពោះគ្រួសារវ៉ារីនប្រសិនបើគាត់ស្លាប់តើគ្រួសារនេះមិនមាន Edward ដើម្បីបន្តទៅមុខទៀតទេខ្សែឈាមថ្ងៃនេះខ្ញុំសួរអ្នកថាមានអ្នកណាស្រឡាញ់អ្នកទេអ្នកមិនទាន់ឆ្លើយខ្ញុំទេអ្នកស្រឡាញ់ខ្ញុំទេមួយហើយបដិសេធអាពាហ៍ពិពាហ៍ដើម្បីក្លាយជាមន្ត្រីប៉ុន្តែតើអ្នកដឹងទេព្រះចៅអធិរាជចុងក្រោយបានលុបចោលមន្ត្រីស្ត្រីនៅវេះវែអាចសិក្សាបានប៉ុន្តែវាមិនមានប្រយោជន៍អ្វីទេចំពោះអ្វីដែលកំពុងកើតឡើងលោកជំទាវទី1វ៉ារីនមានរស្មីមុតស្រួចដូចឧត្តមសេនីយ៍តើលោកជំទាវទី1វ៉ារិនអ្នកបានហៅខ្ញុំមែនទេតើខ្ញុំអាចមើលឃើញវាខុសបានទេតើលោកជំទាវទី1វ៉ារីនអាចមានការសម្លឹងមើលយ៉ាងមុតស្រួចបែបនេះបានយ៉ាងដូចម្តេចមានស៊ុបសម្បុកបក្សីកំពុងពុះនៅក្នុងផ្ទះបាយតើអ្នកចង់សាកល្បងខ្លះទេលោកជំទាវទី1វ៉ារីនខ្ញុំនឹងញ៉ាំមួយចានហា
ការអប់រំស្ត្រីគ្មានប្រយោជន៍ទេគោលនយោបាយផ្លូវការរបស់ស្ត្រីត្រូវបានលុបចោលការអប់រំរបស់ស្ត្រីអាចផ្ដល់ផលប្រយោជន៍ដល់ខ្លួនឯងតែប៉ុណ្ណោះមិនអាចបម្រើជាតិនិងប្រជាជនបានវាមានរយៈពេល2 សប្តាហ៍ហើយវិមានវ៉ារីនត្រូវបានគ្របដណ្ដប់ដោយភាពងឹតដូច្នេះយន្តហោះត្រូវចាក់ចេញពីរដ្ឋធានីឥឡូវនេះគ្មាននរណាម្នាក់ដែលយើងអាចងាកទៅរកដើម្បីសុំជំនួយនោះទេយើងនៅម្នាក់ឯងទាំងស្រុងស្រីកំណានវ័យក្មេងភ្លាមនៅពេលដែលកូនប្រុសច្បងត្រឡប់មកវិញគាត់បានទៅត្រង់ទៅសាលធំអេដវឺតឲ្យតម្លៃចំពោះការគោរពបូជាបំផុតជាធម្មតាគាត់ផ្លាស់ប្ដូរមុនពេលជួបមនុស្សចាស់ថ្ងៃនេះគាត់មិនបានខ្វល់ពីការបដូរសម្លៀកបំពាក់សាមរបស់គាត់ទេវាហាក់ដូចជាអ្វីមើលទៅអាក្រក់សម្រាប់ហេនរីជូលីយ៉ែពាក្យទាំងនោះបានធ្វើបាបអ្នកមិនចាំបាច់មានជីដូននេះទេហេនរីនៅរស់រានមានជីវិតកូនស្រីជាទីស្រឡាញ់របស់ខ្ញុំមកជាមួយខ្ញុំតោះទៅព្រះបរមរាជវាំងដើម្បីមើលព្រះមហេសីខ្ញុំត្រូវសួរនាងថាតើគ្រួសារយើងបានធ្វើខុសយ៉ាងដូចម្តេចវេស្តវ៉ាលជីតារបស់ហេនរីឪពុករបស់គាត់និងពូរបស់គាត់ទាំងអស់បានស្លាប់សម្រាប់វេសវែលហើយឥឡូវនេះវេសវែលចង់ឲ្យហេនរីស្លាប់តើទោសរបស់ហេនរីត្រូវបានកំណត់យ៉ាងដូចម្តេចគាត់នឹងត្រូវប្រហារជីវិតក្នុងរយៈពេល1 ខែជាការព្រមានដល់អ្នកដទៃហេតុអ្វីទុកខ្ញុំចោលអ្នកជាមនុស្សល្ងងឥតប្រយោជន៍ប្រាប់លោកហេនរីឲ្យរៀបចំមតិសេសខ្ញុំកំពុងចេញទៅហេតុអ្វីមានតែអ្នកតើជូលីឈប់គិតអំពីស្ត្រីដែលរៀបការហើយនៅឯណាអំពីករណីរបស់ហេនរីតើមានឱកាសណាមួយដើម្បីផ្ដួលរំលំវាទេខ្ញុំត្រូវតែនិយាយសម្លេងរបស់អ្នកនៅក្នុងប្រយោគទាំងពីរនោះគឺខុសគ្នាទាំងស្រុងនេះជាឆ្នាំដំបូងនៃកំណែទម្រង់ថ្មីព្រះមហាក្សត្របានគ្រប់គ្រងអស់រយៈពេល11ឆ្នាំហើយនេះគឺជាគោលនយោបាយថ្មីដំបូងរបស់គាត់ហេនរីមានប្រវត្តិល្អប៉ុន្តែគាត់ប្រព្រឹត្តដោយមិនប្រុងប្រយ័ត្នដោយធ្វើគំរូពីគាត់គឺជាការព្រមានដ៏ល្អឥតខ្ចោះសម្រាប់អ្នកដទៃករណីរបស់ហេនរីគឺពិបាកខ្លាំងណាស់មានភាគីជាច្រើនពាក់ព័ន្ធវាស្ទើរតែមិនអាចទៅរួចទេក្នុងការផ្ដួលរំលំវាអ្នកគួរតែទៅបញ្ចុះបញ្ចូលជូលៀតខណៈពេលដែលហេនរីនៅមានជីវិតទទួលបានឯកសារលែងលេះពេលនាងយកវាត្រឡប់ទៅអចលនទ្រព្យរបស់អធិការបតីវិញនាងនឹងនៅតែជាកូនស្រីរបស់អធិការបតីហេនរីបានដេកលើអស់រយៈពេល1 ខែហើយគាត់និងជូលៀតមិនទាន់បានបញ្ចប់អាពាហ៍ពិពាហ៍នៅឡើយទេពិតជាជូលីយ៉ែបាននិយាយថានាងនឹងលែងលះគាត់នៅពេលដែលដល់ពេលកំណត់ប៉ុន្តែសម្រាប់ជាប្រយោជន៍ដល់លោកស្រីទី2វ៉ារីននាងត្រូវតែជួយសង្គ្រោះហេនរីខ្ញុំស្ពស់ជូលីយ៉ែតែងតែមានអារម្មណ៍រំជួលចិត្តទោះបីជាជូលៀតត្រជាក់ចិត្តគាត់ខ្លាំងក៏ដោយប៉ុន្តែដើម្បីជួយសង្គ្រោះហេនរីខ្ញុំត្រូវតែលេងជាមួយបុរសម្នាក់នេះនាងចង់លែងលះគ្នាដូច្នេះនាងមិនអាចទ្រាំទ្រនឹងឈ្មោះនោះបានរបស់ស្ត្រីមេម៉ាយម្នាក់ឈ្មោះហេនរីអ្នកត្រូវតែជួយនាងសង្គ្រោះគាត់ដូច្នេះអ្នកនឹងជួយនាងសង្គ្រោះគាត់ឲ្យបានត្រឹមត្រូវអ្នកកំពុងប្រាប់ខ្ញុំរឿងទាំងអស់នេះគ្រាន់តែដើម្បីឲ្យខ្ញុំជួយអ្នកជួយសង្គ្រោះគាត់មិនជួយយើងជួយខ្លួនឯងទេលុះត្រាតែហេនរីនៅរស់តើជូលៀតអាចលែងលះគ្នាហើយត្រឡប់ទៅផ្ទះវិញបានទេប្រសិនបើហេនរីស្លាប់ដោយដឹងនាងអាចនៅតែជាស្ត្រីមេម៉ាយជារៀងរហូតយើងទាំងពីរស្គាល់នាងច្បាស់ពេកហើយអ្វីដែលនាងចង់បានមិនមែនជាបុរសទេវាជាសេរីភាពហើយស្ត្រីមេម៉ាយគឺជាអ្នកដែលមានសេរីភាពបំផុតតាមពិតខ្ញុំគិតថាប្រសិនបើហេនរីស្លាប់វាពិតជាល្អណាស់សម្រាប់ខ្ញុំក្នុងការរៀបការជាមួយនាងតើអ្នកអាចនិយាយអ្វីដែលសមរម្យបានទេសម្រាប់ឲ្យប្អូនថ្លៃស្រីរបស់គាត់បានឬករណីរបស់ហេនរីមិនងាយស្រួលក្នុងការបដិសេធដោយបើកចំហទេប៉ុន្តែយើងអាចរកវិធីដើម្បីបញ្ឈប់វាបានតើអ្នកចង់មានន័យយ៉ាងណាចំពោះការប្រើប្រាស់ប្រាក់ខ្លះស្វែងរកមនុស្សមួយចំនួនដើម្បីផ្ដល់សក្ខីកម្មคล้ายៗនៅក្នុងតុលាការគ្រាន់តែនិយាយថាពួកគេបានឃើញកញ្ញា Carter លោតខ្លួនទៅលើដាវរបស់ហេនរីឬអ្នកអាចទៅរកលោក Carter ដែលលោតខ្លួនចំណាយប្រាក់បន្ថែមទៀតបន្តិចហើយឲ្យគាត់ផ្លាស់ប្ដូរសេចក្តីថ្លែងការណ៍របស់គាត់មន្ត្រីទាំងឡាយពិតជាដឹងល្បិចខ្វក់មែនរក្សាវ៉ាចុះល្បិចនេះនឹងមិនធ្វើឲ្យហេនរីចេញពីការចោទប្រកាន់របស់គាត់ទាំងស្រុងនោះទេប៉ុន្តែជាមួយនឹងទីបន្តថ្មីករណីនេះនឹងត្រូវពន្យាពេលបន្តិចទៀតស្រីកំណានវ័យក្មេងកាន់របស់នេះទុកឲ្យខ្ញុំតើមានអ្នកណានៅទីនោះទេស្រីកំណានវ័យក្មេងរបស់ខ្ញុំបានមកយកលុយមកឲ្យខ្ញុំទុកវាចោលទៅកុំប្រាប់គេថាយើងមានលុយតើមានអ្នកណានៅទីនោះទេស្រីកំណានវ័យក្មេងរបស់ខ្ញុំគ្មានលុយទេតើអ្នកអាចបើកទ្វារឲ្យខ្ញុំបានទេនាងខ្ញុំពិតជានឹក Ivy ណាស់យ៉ាងហោចណាស់ Ivy គឺជាអ្នកបម្រើធម្មតាម្នាក់ភ្លេចវាឈប់គោះទ្វារប្រសិនបើវាខូចយើងនឹងត្រូវបង់ប្រាក់ប៉ុន្តែយើងបានគ្រោងនឹងផ្ដល់លុយឲ្យពួកគេរួចហើយការផ្ដល់ប្រាក់មិនមែនមានន័យថាត្រូវបង់ថ្លៃខូចខាតទេចម្លែកណាស់ពួកគេដេកនៅទីនោះយើងបានគោះទ្វារអស់រយៈពេលយូរមកហើយប៉ុន្តែគ្មាននរណាម្នាក់បើកទ្វារទេជាមួយនឹងសម្លេងរំខានទាំងអស់នេះសូម្បីតែមនុស្សស្លាប់ក៏នឹងភ្ញាក់ឡើងឥឡូវនេះដែរពួកគេមិនឆ្លើយទេទាំងពួកគេមិននៅផ្ទះឬពួកគេកំពុងលាក់ខ្លួនពីយើងអ្នកត្រឡប់ទៅមុនសិនខ្ញុំនឹងមើលជុំវិញដោយខ្លួនឯងភ្លៀងកំពុងធ្លាក់ខ្លាំងស្រីស្អាតវ័យក្មេងអ្នកមិនគួរឆ្ងល់ទេចាំខ្ញុំធ្វើស៊ុបមាន់នៅផ្ទះឲ្យអ្នកញ៉ាំការធ្វើស៊ុបមាន់ចំណាយពេលយូរត្រឡប់ទៅវិញហើយចាប់ដើមវាខ្ញុំនឹងមានវាពេលខ្ញុំត្រឡប់មកវិញ
សូមអភ័យទោសលោកតើខ្ញុំអាចសួរអ្នកអ្វីមួយបានទេសូមអញ្ជើញមកមុនបានម្ចាស់ហាងលក់ក្រណាត់នៅក្បែរនោះតើគាត់បានចាក់ចេញទេខ្ញុំមិនទាន់បានរឿងនោះទេខ្ញុំគ្រាន់តែថាកូនស្រីរបស់គាត់បានស្លាប់ត្រូវបានសម្លាប់ដោយអ្នកលេងល្បែងដ៏មានទ្រព្យសម្បត្តិប៉ុន្តែការផ្លាស់ប្ដូរទីលំនៅគឺមិនទំនងទេហាងលក់ក្រណាត់នេះធ្លាប់នៅជាមួយ Carter សម្រាប់ជំនាន់លោក Carter ឲ្យតម្លៃហាងនេះច្រើនជាងកូនស្រីរបស់គាត់ទៅទៀតតើលោក Carter បានប្រព្រឹត្តចំពោះកូនស្រីរបស់គាត់យ៉ាងដូចម្តេចជាធម្មតាល្អណាស់តើនោះមិនមែនជារបៀបដែលឪពុកទាំងអស់ប្រព្រឹត្តចំពោះកូនស្រីរបស់ពួកគេទេពេលកូនស្រីរបស់គាត់ស្លាប់គាត់មានអារម្មណ៍សោកសៅអស់រយៈពេល 2-3 ថ្ងៃប៉ុន្តែជីវិតនៅតែបន្តមែនទេលោកកាលពី1 ខែមុនអ្នកបានឃើញស្លៀកពាក់ស្អាតមែនទេចៅវាយវ័យក្មេងកំពុងស្វែងរកលោក Carter ឬប្រហែលជាកំពុងស្វែងរកកូនស្រីរបស់គាត់អ្វីមួយពី1 ខែមុនខ្ញុំពិតជាមិនចាំច្រើនទេទោះជាយ៉ាងណាក៏ដោយជាអ្នកបម្រើមកពីគ្រួសារអ្នកមានម្នាក់បានមករកលោក Carter ខ្ញុំចាំរឿងនោះបានល្អណាស់ខ្ញុំបានឮថាគាត់មកយកប្រពន្ធចុងម្នាក់សម្រាប់ចៅវាយរបស់គាត់អ្នកបម្រើម្នាក់ដែលត្រូវតែជាអ្នកបម្រើរបស់ Noe Henry គាត់នៅតែជាប់គាំងនៅក្នុងជង្រុកឈើឥឡូវនេះប្រសិនបើពួកគេមិនបានផ្លាស់ទៅឆ្ងាយទេពួកគេគួរតែនៅក្នុងហាងលក់ក្រណាត់វាចម្លែកណាស់វាជាថ្ងៃភ្លឺច្បាស់ហេតុអ្វីបានជាគ្មាននរណាម្នាក់នៅក្នុងហាងលក់ក្រណាត់ទីធ្លាក៏ទេដែរតើមនុស្សគ្រប់គ្នាបានទៅណាហើយសម្លៀកបំពាក់ត្រូវបានបត់យ៉ាងស្អាតខ្ចប់ដល់កម្រិតមើលទៅដូចជាគ្រួសារ Carter មិនមានគម្រោងធ្វើដំណើរឆ្ងាយទេពួកគេមិនត្រូវបានទៅឆ្ងាយទេនេះប្រហែលជាបន្ទប់របស់បងប្អូនជីដូនមួយលោក Louis Reed ពេលដូចដែលខ្ញុំរំពឹងទុកគ្មានអ្វីមិនធម្មតានៅទីនេះទេភ្លៀងធ្លាក់ខ្លាំងយ៉ាងនេះតើអ្នកមិនមានអារម្មណ៍ថាវានៅលើស្បែករបស់អ្នកទេអ្នកគឺជាស្ត្រីដ៏ថ្លៃថ្នូរម្នាក់ឈ្មោះអ្នកស្រី Annie តើអ្នកបញ្ចប់ដោយបែបនេះដោយរបៀបណាតើអ្នកធ្លាប់បានភ្លក់សាច់ទាអាំងនៅ Springfield ដែរឬទេខ្ញុំធ្លាប់និយាយថាសាច់ទាអាំងរបស់ពួកគេត្រូវបានបម្រើកាត់ជាដុំស្បែកនិងស្រួយសាច់មានរសជាតិឆ្ងាញ់ត្រឹមតែខាំមួយខាំប៉ុណ្ណោះវាមានពណ៌មាសនិងក្រៀមជាមុនសិនបន្ទាប់មកទន់ភ្លន់និងមានជាតិទឹកសូម្បីតែបន្ទាប់ពីអ្នកបញ្ចប់វាក៏ដោយរសជាតិនៅតែមាននៅក្នុងមាត់របស់អ្នកទន្សាយហាន់របស់ពួកគេក៏អស្ចារ្យដែរពួកគេយកទន្សាយអាំងមួយហែកវាជាបំណែកល្អិតហើយជ្រលក់វាក្នុងទឹកជ្រលក់គ្រួសារសម្ងាត់របស់ពួកគេវារឹងហើយមានរសជាតិហឹរតើអ្នកនឹងព្យាបាលខ្ញុំទេខ្ញុំគ្មានលុយទេអ្នកជាស្ត្រីថ្លៃថ្នូរវាជាការព្យាបាលរបស់អ្នកតោះទៅតើអ្នកកំពុងឲ្យខ្ញុំញ៉ាំសាច់ទាអាំងនិងទន្សាយហាន់ជាចំណិតមែនទេសាក់ភ្លក់មើលថាជើងទន្សាយឆ្ងាញ់ណាស់តើខ្ញុំអាចត្រឡប់ទៅបដូរសម្លៀកបំពាក់វិញបានទេមុនពេលព្យាបាលអ្នកឬបឹងខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅជក់សក់របស់ខ្ញុំចាត់ទុកថាវាជារឿងចំណាយសម្រាប់អាហារស្ទីលសក់នេះថ្លៃណាស់វាអាចរកប្រាក់បានច្រើនតើអ្នកដឹងទេថាខ្ញុំជានរណាអ្នកគឺជាស្ត្រីទី1វ៉ារីននៃវិមានវ៉ារីនខ្ញុំបានជួបអនុប្រធានវ៉ារីនហើយគាត់សង្ហាណាស់សង្ហារអត់គាត់ជាបុរសដែលរៀបការហើយមិនទទួលបានគំនិតអ្វីទេខ្ញុំនឹងមិនធ្វើទេព្រះមហាក្សត្រីយានីទ្រង់មានបន្ទូលថាខ្ញុំប្រហែលជាត្រូវរៀបការដើម្បីសម្ព័ន្ធភាពបុរសនៅក្នុងរដ្ឋធានីមិនមែនសម្រាប់ខ្ញុំទេតើអ្នកអាយុប៉ុន្មានហើយពួកគេកំពុងនិយាយជាមួយអ្នករួចហើយអំពីអាពាហ៍ពិពាហ៍នយោបាយតើអ្នកទៅទស្សនាព្រះបរមរាជវាំងញឹកញាប់ទេរៀងរាល់5ថ្ងៃម្ដងខ្ញុំទៅព្រះបរមរាជវាំងដើម្បីអធិស្ឋាននិងសូមបួងសួងដល់ព្រះមហាក្សត្រីយានីបន្ទាប់មកអ្នកប្រកាសជាស្គាល់ព្រះបរមរាជវាំងហើយប្រសិនបើខ្ញុំមានឱកាសទៅទស្សនាព្រះបរមរាជវាំងអ្នកត្រូវតែប្រើឋានៈរបស់អ្នកដើម្បីការពាររឿងនេះកូនស្រីអ្នកជំនួញពិចារណាសងសឹកសម្រាប់សាច់មួយដុំនេះប៉ុន្តែខ្ញុំជាអ្នកចេញថ្លៃអាហារនេះហើយខ្ញុំទើបតែធ្វើសក់សម្រាប់អ្នកប្រសិនបើអ្នកធ្លាប់ទៅទស្សនាព្រះបរមរាជវាំងខ្ញុំនឹងបង្ហាញអ្នកនៅជុំវិញសួនច្បាររាជវង្សតើសួនច្បាររាជវាំងធំមែនទេធំជាងលំនៅឋានរបស់អ្នកស្រីអានីទៅទៀតវាមានផ្កាច្រើននិងបឹងដ៏ធំមួយដែលមានផ្កាឈូកនៅក្នុងនោះបឹងនិងព្រះបន្លានៅពីលើវាខ្ញុំបានបញ្ជូនអ្នកស្រីអាណាចេញហើយដល់ពេលត្រូវត្រឡប់ទៅខាងក្នុងវិញហើយសម្រាកខ្លះតើអ្នកកំពុងទៅណាលោកស្រីវ៉ារីនយើងកំពុងត្រឡប់ទៅអចលនទ្រព្យរបស់អធិការបតីវិញទ្រព្យសម្បត្តិរបស់អធិការបតីតើជូលៀតបានបញ្ជូនអ្នកទៅយកអ្វីមួយមែនទេស្រីកំណានវ័យក្មេងរបស់ខ្ញុំបានត្រឡប់ទៅទ្រព្យសម្បត្តិរបស់អធិការបតីវិញថ្ងៃនេះខ្ញុំបានវេចខ្ចប់របស់របរចាំបាច់ប្រចាំថ្ងៃរបស់នាងមួយចំនួនហើយខ្ញុំនឹងទៅបម្រើនាងហេតុអ្វីបានជាជូលៀតត្រឡប់មកវិញ
ម្ដាយចង់យកឈឺដូច្នេះស្រីកំណានវ័យក្មេងបានត្រឡប់ទៅមើលថែនាងវិញនាងបានទៅព្រះបរមរាជវាំងជាមួយយាយធំអ្នកស្រីធំត្រូវបានរក្សានៅក្នុងព្រះបរមរាជវាំងដោយព្រះមហេសីនាងបានដើរតាមឆេនសៃឡត្រឡប់ទៅផ្ទះរបស់ឆេនសៃឡវិញតើអ្នកបានស្លៀកពាក់ជាមន្ត្រីរាជការដើម្បីដើរតាមពួកគេមែនទេខ្ញុំគ្រាន់តែលេងសើចទេកុំយកវាទៅគិតច្រើនពេករោគខ្ញុំសមហើយខ្ញុំត្រូវទៅបដូរខ្ញុំនឹងមិនរំខានអ្នកទៀតទេខ្ញុំសុខសប្បាយទេខ្ញុំមិនត្រូវការជំនួយពីអ្នកទេខ្ញុំអាចដើរដោយខ្លួនឯងបានស្រីកំណានវ័យក្មេងទីបំផុតអ្នកត្រឡប់មកវិញហើយស៊ុបមាន់ដែលខ្ញុំធ្វើកំពុងត្រជាក់ហើយអាន់តូនីសៀគួរឲ្យអាណិតណាស់គាត់បាននៅតុលាការស្រុកកណ្ដាលអស់រយៈពេលជាច្រើនឆ្នាំមកហើយតើគាត់មិនអាចដឹងពីរបៀបវារៈលាក់កំបាំងដោយរបៀបណាគាត់បានតែងតាំងខ្ញុំជាម្ចាស់ក្ត្រីទ្រព្យសម្បត្តិរបស់ឆេនសៃឡគ្រូសាលេងពួកគេទាំងអស់គ្នាពាក់ព័ន្ធនឹងករណីរបស់ Henry Waring ហេតុអ្វីបានជាពួកគេតាំងចិត្តសម្លាប់ Playboy ម្លេះរាជធានីកំពុងជួបបញ្ហាធំហើយប្រសិនបើខ្ញុំកូរឆ្នាំងបន្ថែមទៀតវាពិតជានឹងផ្ទុះឡើងរ៉ូស៊ីខ្ញុំមិនញ៉ាំស៊ុបមាន់ទេវិចខ្ចប់វាទៅយើងនឹងដឹកជញ្ជូនអាហារចុងក្រោយរបស់កូនប្រុសទី2អូវាពិតជាអាក្រក់ណាស់តើនាងបានត្រឡប់ទៅអង្គវរពុករបស់នាងឲ្យជួយសង្គ្រោះខ្ញុំមែនទេអូបរោះអើយខ្ញុំមានអារម្មណ៍មិនល្អឥឡូវនេះខ្ញុំធ្លាប់មានចិត្តអាក្រក់ចំពោះនាងពីមុនក្នុងអំឡុងពេលដំណើរទស្សនកិច្ចកូនប្រមុំរបស់យើងខ្ញុំមិនបានឃើញឪពុកក្មេកខ្ញុំផងហើយអ្នកដឹងពីអ្វីដែលនាងមានមោទនភាពយ៉ាងខ្លាំងនរណាម្នាក់ដែលមានមោទនភាពដូចនាងតាមពិតទៅនាងសុខចិត្តអង្គវរពុករបស់នាងដើម្បីខ្ញុំពិតជាអូយពិតជារំជួលចិត្តណាស់វាមានរយៈពេលកន្លះខែហើយអ្នកដែលមកជួបខ្ញុំសុទ្ធតែសើចចំអកឲ្យខ្ញុំជើងមាន់នេះពិសិដ្ឋណាស់វាពិតជាឆ្ងាញ់ណាស់អ្នកក៏ល្អដែរខ្ញុំនឹងមិនហៅអ្នកថាក្មេងស្រីល្ងងម្ដងទៀតទេអ្នកនឹងត្រូវប្រហារជីវិតក្នុងរយៈពេល1ខែខ្ញុំដឹងថា Edward បានប្រាប់ខ្ញុំថាសាច់មាន់នេះស្ងោរបានល្អស៊ុបក៏ឆ្ងាញ់ដែរស្អែកអាចយកមកឲ្យខ្ញុំញ៉ាំបានអត់ផងដែរនំផ្កាឈូកជាមួយនំអូស្មានធូររបស់ម៉ាក់ខ្ញុំនិងសាច់ជ្រូកឆារ៉េផ្អែមនិងជូរដ៏ល្អបំផុតរបស់នាងសាច់គ្មានអាំងជាមួយសរសៃពូក្តាន់និងសាច់ស្ងួតប្រៃភ្លេចពីដំបូងទៅខ្ញុំមិនមែនជាអ្នកគ្រប់គ្រងនំប៉ាវទេប៉ុន្តែម្ហូប3មុខចុងក្រោយនោះហេតុអ្វីបានជាខ្ញុំមិនដែលមានវាប្រហែលជាដោយសារតែខ្ញុំនៅទីនេះដូច្នេះម៉ាក់ខ្ញុំមិនមានអារម្មណ៍ចង់ចម្អិនអាហារទេពេលខ្ញុំចេញទៅក្រៅខ្ញុំនឹងអង្វរនាងឲ្យធ្វើវាសម្រាប់ពួកយើងចាប់ពីពេលនេះទៅយើងជាបងប្អូនប្រសិនបើខ្ញុំទទួលបានសាច់មួយដុំអ្នកប្រកាសជានឹងទទួលបានឆ្អឹងមួយដើម្បីទំពាឥឡូវនេះខ្ញុំយល់ពាក្យរបស់ពូហើយហារីគាត់ប្រហែលជាមិនឆ្លាតទេប៉ុន្តែគាត់ពិតជាមិនខ្វល់ខ្វាយអ្វីទេគាត់មិនត្រឹមតែគ្មានកង្វល់ទេគាត់គ្មានចំណេះដឹងអ្វីទាំងអស់Henry បងប្រុសរបស់អ្នកនៅទីនេះដើម្បីជួបអ្នកពិតប្រាកដបងប្រុសនៅឯណាសួស្ដី Edward ចាំបន្តិចសិនហេតុអ្វីបានជាគាត់ចាក់ចេញតើដោយសារតែអ្នកនៅទីនេះទេទើបគាត់ចាក់ចេញភាពគ្មានទោសពៃរបស់ខ្ញុំហើយចាំតើអ្នកចង់មានន័យយ៉ាងណាតើភាពគ្មានទោសពៃរបស់អ្នកមានអ្វីតាក់ទងនឹងខ្ញុំកុំដាក់ខ្ញុំរងចាំតើគាត់គិតថាខ្ញុំនិង Henry មានទំនាក់ទំនងស្នេហាទេគាត់មិនបានសួរថាខ្ញុំគួរពន្យល់រឿងនេះដោយរបៀបណាទេភ្លៀងកាន់តែធ្លាក់ខ្លាំង Charlotte ត្រឡប់ទៅក្នុងរទេះវិញអ្នកនឹងសោមពេលជិះសេះ Edward ចែកប្រទេសជាមួយខ្ញុំអ្នកនិង Henry គ្មានអ្វីរៀងគាត់នឹងខ្ញុំទេគ្មានអ្វីសោះឡើយមិនអីទេអ្នកមិនចាំបាច់ពន្យល់អ្វីមកខ្ញុំទេអ្នកស្គាល់ Henry ដំបូងឡើយវាជារឿងធម្មតាទេដែលអ្នកនៅជិតគ្នាទោះបីជាខ្ញុំមិនបានរៀបការជាមួយ Henry ក៏ដោយចំពោះពួកគេខ្ញុំជាប្រពន្ធរបស់គាត់រួចហើយខ្ញុំមិនអាចស្រាយចម្ងល់នេះបានទេវាទាំងអស់បញ្ចប់តាមរបៀបដូចគ្នាវាធ្វើឲ្យខ្ញុំចង់យំនំផ្កាឈូករបស់ខ្ញុំជាមួយម្សៅអូស្មានធូសាច់ជ្រូកអាំងផ្អែមនិងជូរសាច់គ្មានអាំងនិងសាច់ស្ងួតតើអ្នកមានគំនិតអ្វីទេខ្ញុំងុយគេងពេលគិតអំពីពួកគេយប់មិញក្រៅពីអាហារតើអ្នកមិនអាចគិតអ្វីផ្សេងទៀតបានទេទោះជាអ្វីដែលដូចជាការគិតអំពីជូលៀតអ្នកចង់ឲ្យខ្ញុំសុបិនអាក្រក់តើអ្នកចង់សុបិនឃើញខ្លាញីនិងគ្រូបង្រៀនដែរឬទេខ្ញុំមកទីនេះដើម្បីការងារធ្ងន់ធ្ងរក្មេងស្រីល្ងងដូចអ្នកតើអ្នកអាចមានអាជីវកម្មធ្ងន់ធ្ងរអ្វី
អ្នកគ្រាន់តែជាអ្នកទោសដ៏ស្អុយរលួយឥឡូវនេះប្រយ័ត្នអាកប្បកិរិយារបស់អ្នកខ្ញុំនឹងមិនខ្លាចជាអ្នកទោសយូរទេបងប្រុសរបស់ខ្ញុំប្រកាសជានឹងដោះលែងខ្ញុំចេញលុះត្រាតែបងប្រុសរបស់អ្នកឡើងគ្រងរាជ្យសូម្បីតែព្រះក៏អាចនាំអ្នកចេញបានដែរគ្មានអ្នកណាអាចជួយសង្គ្រោះអ្នកឥឡូវនេះទេតើអ្នកចង់មានន័យថាអ្នកចម្បាំងមានគុណសម្បត្តិដ៏អស្ចារ្យយ៉ាងណាជីដូនរបស់ខ្ញុំអាចជួយសង្គ្រោះខ្ញុំបានត្រឹមត្រូវយាយធំបានទៅព្រះបរមរាជវាំងកាលពីម្សិលមិញនាងមិនទាន់ត្រឡប់មកវិញនៅថ្ងៃនេះទេបន្ទាប់ពីជូលៀតត្រូវបានឪពុករបស់នាងយកទៅគ្មានដំណឹងអ្វីពីនាងទេដូច្នេះគ្មាននរណាម្នាក់នៅក្នុងគ្រួសារវ៉ារីនអាចជួយខ្ញុំបានទេឥឡូវនេះតើខ្ញុំពិតជាត្រូវគេកាត់ក្បាលមែនទេបើដូច្នោះហេតុអ្វីបានជាម៉ាក់ខ្ញុំមិនយកអាហារឆ្ងាញ់មកលេងខ្ញុំនាងខ្ញុំក៏មិនបានមកដែរតើនាងទៅតែភ្លេចក្មួយប្រុសរបស់នាងមែនទេហើយបងប្រុសរបស់ខ្ញុំខ្លាចជួបខ្ញុំមែនទេសៃត្រឡប់ទៅប្រាប់ម៉ាក់ខ្ញុំវិញខណៈពេលដែលនៅសល់ជាង1ខែទៀតដើម្បីផ្ញើអាហារល្អបន្ថែមទៀតមកខ្ញុំតាមដែលអាចធ្វើទៅបានផ្ញើគ្រាប់ឡុកឡាក់ពីបន្ទប់ខ្ញុំដែរគ្មានគ្រាប់ឡុកឡាក់ទេប៉ុន្តែខ្ញុំបានយកប៉ែតូចមួយមកឲ្យអ្នកយកប៉ែហើយជីកយ៉ាងលឿននៅពេលដែលគ្មាននរណាម្នាក់មើលក្នុងរយៈពេល1ខែអ្នកពិតជាអាចជីកគ្រូងក្រោមដីចេញពីទីនេះបានតើអ្នកពិតជាធ្ងន់ធ្ងរមែនទេដរាបណាអ្នកនៅរស់រានមានជីវិតអ្នកនៅតែមានឱកាសសងសឹកជាមួយភីលីបបានរៀបចំខ្ញុំឡើងគាត់បានបញ្ជូនក្មេងស្រីនោះមកដាក់ទោសខ្ញុំអ្នកពិតជាមិនគិតថានេះជាការយល់ច្រឡំទេតើអ្នកបានលួចក្មេងស្រីដែលគាត់ចូលចិត្តមែនទេគ្មានផ្លូវទេនៅពេលណាដែលខ្ញុំទៅបន្លាយផ្ទះតើអ្នកចាំអ្វីមួយទេខ្ញុំចូលចិត្តខ្លាញីភីលីបលែងចូលចិត្តជូលីយ៉ែតគ្មានអ្វីចម្លែកទេដែលលោកស្រីអានបាននិយាយភីលីបបានសហការជាមួយអធិការបតីយ៉កយើងទាំងអស់គ្នាគ្រាន់តែលេងសើចនៅផ្ទះបនខ្ញុំគិតថាគាត់គ្រាន់តែលេងសើចទេអ្នកណាដឹងថាគាត់ធ្ងន់ធ្ងរក្មេងស្រីល្ងងអើយទៅរកគាត់ឥឡូវនេះប្រាប់គាត់ថាខ្ញុំអាចលេងលះនាងបានចំពោះប្រពន្ធម្នាក់នេះខ្ញុំមិនចាំបាច់រក្សានាងទេប្រញាប់ឡើងហើយឲ្យគាត់ត្រឡប់មកវិញដើម្បីបញ្ជាក់ថាខ្ញុំគ្មានទោសអ្នកបានព្យាយាមបញ្ចុះបញ្ចូលជូលៀតឲ្យត្រឡប់ទៅវិញប៉ុន្តែអ្នកត្រូវបានបណ្តេញចេញអ្នកគ្រាន់តែទៅផ្ទះវិញទៅជូលៀតនឹងមិនត្រឡប់មកវិញទេអធិការបតីតែងតែស្រឡាញ់ជូលៀតជាមួយហេនរីស្លាប់គាត់អាចរកឃើញជូលៀតជាស្វាមីល្អជាងចេញពីផ្លូវខ្ញុំទៅក្មេងស្រីអាជីវករតើអ្នកកំពុងធ្វើអ្វីអ្នកនាងចេមអ្នកនឹងជូលៀតធំធាត់ជាមួយគ្នាខ្ញុំគិតថាអ្នកបម្រើទាំងអស់នៅទីនេះស្គាល់អ្នកមិនដូចខ្ញុំទេពួកគេថែមទាំងមិនអនុញ្ញាតឲ្យខ្ញុំចូលទៀតផងជាការពិតណាស់ខ្ញុំនឹងជូលៀតជាមិត្តភក្តិនឹងគ្នាអស់រយៈពេលជាច្រើនឆ្នាំខ្ញុំស្ទើរតែជាកូនស្រីរបស់អចលនទ្រព្យនេះតើខ្ញុំអាចទៅជាមួយអ្នកដើម្បីមើលបានទេខ្ញុំនឹងមិនរំខានជូលៀតទេខ្ញុំគ្រាន់តែចង់ឃើញសត្វក្រៀលនៅសួនច្បារខាងក្រោយគ្រាន់តែដើម្បីពង្រីកជើងមេឃរបស់ខ្ញុំសន្យាថាខ្ញុំនឹងមិនវង្វេងឡើយមិនអីទេនៅពីក្រោយខ្ញុំកញ្ញាយកបានកើតជំងឺផ្ដាសាយនាងកំពុងសម្រាកនៅលើគ្រែលើនេះគាត់មិនបានជួបភ្ញៀវទេសូមត្រឡប់ទៅវិញកញ្ញាចេមមើលឲ្យច្បាស់ថាខ្ញុំមើលទៅដូចភ្ញៀវឬខ្ញុំស្គាល់កញ្ញាយុគអស់រយៈពេលជាង10ឆ្នាំហើយដែលខ្ញុំតែងតែមកហើយទៅតាមចិត្តតើអ្នកហ៊ានបញ្ឈប់ខ្ញុំដោយរបៀបណាសូមត្រឡប់ទៅវិញអ្នកនាងចេមមិត្តស្រីរបស់ខ្ញុំមិនបានជួបភ្ញៀវទេខ្ញុំនឹងនិយាយម្ដងទៀតថាខ្ញុំមិនមែនជាភ្ញៀវទេខ្ញុំជាប្អូនស្រីជិតស្និទ្ធបំផុតរបស់អ្នកស្រីឈ្មោះរបស់អ្នកគឺចេមមិនមែនយុគទេដូច្នេះអ្នកជាភ្ញៀវប្រពន្ធខ្ញុំគ្មានបងប្អូនស្រីទេនាងមានតែបងប្អូនប្រុសប៉ុណ្ណោះវាមិនអីទេគ្មានការខ្មាស់អៀនអ្វីទេខ្ញុំក៏ជាភ្ញៀវម្នាក់ដែលត្រូវបានបណ្តេញចេញដែរហេខ្ញុំមានវិធីផ្សេងទៀតអ្នកគិតថាអធិការបតីមានសុវត្ថិភាពនៅក្នុងផ្ទះតូចមួយនៅវេសឡេនអ្នកមិនអាចលោតជញ្ជាំងបានទេកន្លែងនេះពោពេញទៅដោយអ្នកបម្រើស្រីនិងអ្នកបម្រើប្រសិនបើអ្នកត្រូវបានចាប់ខ្លួនអ្នកនឹងត្រូវបញ្ជូនទៅអាជ្ញាធរហេតុអ្វីបានជាអ្នកកំពុងស្វែងរកជូលីខ្ញុំមិនបានគិតថានឹងធ្វើអ្វីទេប៉ុន្តែឥឡូវនេះខ្ញុំនឹងមើលអ្នកហើយមើលថាតើអ្នកចង់បានអ្វីជាមួយនាងនារីវ័យក្មេងម្នាក់នេះពិតជាមានល្បិចកលណាស់ខ្ញុំឆ្ងល់ថាហេតុអ្វីបានជាអ្នកបម្រើមិនអនុញ្ញាតឲ្យខ្ញុំចូលប្រែថាជូលៀតត្រូវបានចាក់សោបន្ទាប់មកយើងគួរតែជួយសង្គ្រោះនាងតើអ្នកចង់មានន័យយ៉ាងណាខ្ញុំនឹងជាអ្នកជួយសង្គ្រោះនាងវាមិនមានអ្វីតាក់ទងនឹងកូនស្រីអ្នកលូកទេដូចអ្នកដែរខ្ញុំនឹងរងចាំដំណឹងល្អរបស់អ្នកនាងចេមតើអ្នកឈួតនឹងមនុស្សច្រើនម្លេះនៅក្នុងទីធ្លាមែនទេតើខ្ញុំអាចជួយសង្គ្រោះនាងតែម្នាក់ឯងដោយរបៀបណាអ្នកទៅរំខានពួកគេហើយខ្ញុំនឹងចូលទៅដើម្បីឲ្យអ្នកចេញខ្ញុំឆ្ងាញ់ពេកខ្ញុំប្រហែលជាមិនទៅដល់ជ្រុងនោះទេមុននឹងត្រូវចាប់ខ្លួនចុះអ្នកវិញទៅខ្ញុំមិនអីទេចូលយើងគិតអំពីវិធីមួយផ្សេងទៀតស្រីកំណាន់វ័យក្មេងកញ្ញាចេមតើអ្នកកំពុងធ្វើអ្វីនៅទីនេះតើអ្នកនៅទីនេះដើម្បីជួបនារីរបស់ខ្ញុំទេបាត់ចាសមកជាមួយខ្ញុំនឹងនាំអ្នកចូលទៅខាងក្នុងបន្តទៅមុខទៀតរក្សាវ៉ាឲ្យនៅស្ងៀមកុំរំខាននាង
Juliet តើអ្នកកំពុងរស់នៅជីវិតដ៏វេទនាបែបណាដំបូងអ្នករៀបការជាមួយបុរសលេងប៉ាហីដែលគ្មានប្រយោជន៍ហើយឥឡូវនេះអ្នកត្រូវបានចាក់សោដោយឪពុកម្ដាយរបស់អ្នកផ្ទាល់តើម៉ាក់ប៉ារបស់អ្នកបានបង្ខំអ្នកឲ្យសរសេរលេងលេះជាមួយ Henry ទេសម្បត្តិដែលអ្នកបានបដិសេធដូច្នេះពួកគេបានចាក់សោអ្នកតែងតែឆ្លាតអ្នកមិនអាចសរសេរវាបានទេបងស្រីថ្លៃស្រីហេតុអ្វីបានជាអ្នកនៅទីនេះហេតុអ្វីបានជានាងនៅទីនេះដើម្បីបញ្ចុះបញ្ចូលអ្នកឲ្យត្រឡប់មកវិញ Henry នឹងស្លាប់ហើយកុំត្រឡប់មកវិញអីស្ដាប់ឪពុកម្ដាយរបស់អ្នកសរសេរសម្បត្តិលេងលេះកាត់ផ្ដាច់ទំនាក់ទំនងទាំងអស់ជាមួយ Henry ត្រូវបានគេដាក់ស៊ុំដូច្នេះអ្វីទោះបីជាគាត់ត្រូវបានចាប់ប្រកាន់ពីបទឃាតកម្មក៏ដោយតែឈ្មោះរបស់គាត់ជា Playboy មិនអាចត្រូវបានរៀបចំឡើងបានទេ Juliet ស្ដាំបើគ្មានប្តីឥតប្រយោជន៍បែបនេះទេអ្នកប្រសើរជាងអ្នកត្រូវដឹងថាអ្នកដែលស្រឡាញ់អ្នកបំផុតតើឪពុកម្ដាយនិងបងប្រុសរបស់អ្នកពួកគេមិនដែលធ្វើបាបអ្នកឡើយ Henry មិនសមនឹងអ្នកទេវាមិនទាន់យឺតពេលទេក្នុងការផ្លាស់ប្ដូរស្ថានភាពតើអ្នកគិតយ៉ាងណាដែរដែលនៅតែចង់ជួយសង្គ្រោះ Henry អ្នកបានមករកខ្ញុំតើអ្នកបានរកឃើញអ្វីមួយទេ Matilda មិនមែនជាមនុស្សក្រៅទេវាជាបងប្រុសរបស់អ្នកគឺ Victor ដែលបានសហការជាមួយ Philip ដើម្បីចាប់ Henry ឥតប្រយោជន៍តើ Victor និង Philip ល្ងងនោះអាចសហការគ្នាដោយរបៀបណា Henry នាងកំពុងនិយាយការពិតឥឡូវនេះយុវជន Carter នៅតែត្រូវបានចាក់សោនៅក្នុងសួនច្បារខាងក្រោយបងប្រុសរបស់ខ្ញុំបានចាប់ពង្រត់ Carter តូចដើម្បីបង្ខំឲ្យកញ្ញា Carter ស្លាប់ហើយដាក់ស៊ុំលើ Henry Victor ថាមិនមែនជាមនុស្សល្អទេកុំបារម្ភអីបងស្រីថ្លៃខ្ញុំនឹងសម្អាតឈ្មោះរបស់ Henry អ្នកស្រីម៉ាដាមមកដល់ហើយម៉ាក់ Juliet បានធ្វើស៊ុបត្រីប្រាក់ដែលអ្នកចូលចិត្តបំផុតសម្រាប់អ្នកផឹកខ្លះដើម្បីកម្ដៅខ្លួនខ្ញុំមានផ្ទៃពោះស៊ុបត្រីធ្វើឲ្យខ្ញុំចង្អោរមានផ្ទៃពោះឆាប់រងចាំនោះមិនត្រឹមត្រូវទេ Julie ទើបតែមានពេលវេលាល្អបំផុតប្រចាំខែរបស់នាងតើនាងអាចមានផ្ទៃពោះដោយរបៀបណាតើអ្នកបាននិយាយអ្វីតើអ្នកអាចមានផ្ទៃពោះដោយរបៀបណាហេតុអ្វីខ្ញុំមិនអាចមានផ្ទៃពោះបាន Henry ជាបុរសខ្ញុំជាស្ត្រីម្នាក់ដែលយើងបានរៀបការហើយហេតុអ្វីខ្ញុំមិនអាចមានផ្ទៃពោះ Henry មិនមែនជាគូប្រកួតល្អទេមិនមែនជាគូល្អទេអ្នកគ្រាន់តែមើលងាយដូច្នេះបងប្រុសរបស់ខ្ញុំចង់ឲ្យគាត់ស្លាប់បងប្រុសរបស់អ្នកតែងតែស្រឡាញ់អ្នក Henry បានលេងសើចភ្លាមបន្ទាប់ពីពិធីមង្គលការហើយនៅពេលមកលេងផ្ទះរបស់អ្នកគាត់មិនបានបង្ហាញការគោរពចំពោះទ្រព្យសម្បត្តិរបស់យើងទេតើបងប្រុសរបស់អ្នកអាចទុកវាចោលដោយរបៀបណា Juliet អ្នកតែងតែជាផ្លែប៉ោមនៃភ្នែករបស់យើងតើយើងអាចមើលអ្នករងទុក្ខដោយរបៀបណាតើអ្នកកំពុងសុំឲ្យខ្ញុំរំលូតកូននេះឥឡូវនេះមែនទេអ្នកដឹងទេថាខ្ញុំខ្សោយពេកហើយថ្នាំមួយចាននោះហើយវាអាចធ្វើឲ្យខ្ញុំបាត់បង់ជីវិតវាអាចទៅរួចណាស់ក្នុងការត្រឡប់ទៅគិតវាឡើងវិញតើអ្នកចង់ឲ្យខ្ញុំរក្សាវាហើយធ្វើជាស្ត្រីមេម៉ាយអស់មួយជីវិតទេឬមានបងប្រុសរបស់ខ្ញុំឲ្យក្មេងនោះទៅហើយបញ្ជាក់ពីភាពគ្មានទោសរបស់ Henry ខ្ញុំនឹងរកអ្នកណាម្នាក់ឲ្យទៅយកគ្រូពេទ្យមកឲ្យកូនទូចរបស់អ្នកសម្រាប់ខ្លះសិននាងពិតជាមានផ្ទៃពោះមែនប្រសិនបើ Henry ស្លាប់តើទារកនឹងកើតមកដោយគ្មានឪពុកទេ Juliet ពិតជាមិនមានផ្ទៃពោះទេហេតុអ្វីបានជានាងមិនខ្លាចគ្រូពេទ្យតើនាងធ្វើបែបនេះដោយរបៀបណាអ្នកស្រីសៀមកដល់ហើយរងចាំតើគាត់ចូលមកដោយរបៀបណាខ្ញុំត្រូវបានបញ្ឈប់នៅមាត់ទ្វារហើយគាត់គ្រាន់តែដើរចូលទៅខាងក្នុងប្រហែលជាដោយសារតែអធិការបតីបានជ្រើសរើសគាត់ជាភរិយាប្តីបច្ចុប្បន្នបន្ទាប់មិនទាន់ស្លាប់ផងហើយពួកគេកំពុងតម្រង់ជួរអណ្ដូងបន្ទាប់រួចហើយខ្ញុំជាមិត្តល្អបំផុតរបស់ Juliet អ្វីដែលផ្ដល់សិទ្ធិឲ្យគាត់ចូលមកប្រាប់គាត់ឲ្យទៅឆ្ងាយកុំឲ្យគាត់ឃើញយើងខឹងរួចហើយអ្នកនាងតើខ្ញុំគួរអញ្ជើញគាត់ចូលទេខ្ញុំមិនលាក់ខ្លួនទេគាត់គ្រាន់តែជាមនុស្សប្រុសម្នាក់ហេតុអ្វីខ្ញុំត្រូវលាក់បាំងចង់ដឹងថាគាត់មានអ្វីពិសេសខ្លះហេតុអ្វីបានជាគាត់អាចចូលមកបានកុំលាក់បាំងអីហេតុអ្វីយើងត្រូវលួចចូលខណៈពេលដែលគាត់គ្រាន់តែរំវាលចូលអនុញ្ញាតឲ្យគាត់ចូលបើអ្នកចង់នៅខ្ញុំមិនអាចបញ្ឈប់អ្នកបានទេប៉ុន្តែអ្នកត្រូវដឹងពីអារម្មណ៍របស់ Anthony ខ្ញុំមិនអាចទទួលយកពួកគេបានទេខ្ញុំដឹងប្រសិនបើអ្នកមិនមានផ្ទៃពោះខ្ញុំនឹងប្រាប់អ្នកឲ្យលែងលះគ្នាហើយរៀបការម្ដងទៀតប៉ុន្តែឥឡូវនេះអ្នកគឺជាទោះបីជាខ្ញុំមើលងាយ Henry ក៏ដោយខ្ញុំនៅតែខ្វល់ពីកូនរបស់អ្នករងចាំមួយផ្លែតកុំឲ្យ Ivy ហៅគាត់ចូលមកប៉ុន្តែខ្ញុំត្រូវការផ្លាស់ប្ដូរជាមុនសិនប្រសិនបើ Anthony ជាមនុស្សនោះនាងដឹងថាខ្ញុំលួចចូលជាអ្នកបម្រើគាត់នឹងសាចំអកឲ្យខ្ញុំរយៈពេល6ខែខ្ញុំមិនអាចឲ្យរឿងនោះកើតឡើងបានទេអ្នកក៏មកជាមួយខ្ញុំដែរតោះទៅផ្លាស់ប្ដូររូបរាងខាងក្នុងដោយធ្វើពុតជាមានផ្ទៃពោះ Victor យុគនឹងត្រូវពិចារណាអំពីកូននៅក្នុងពោះរបស់នាងនៅពេលដែលគាត់ដោះលែងលោកម្ចាស់វ័យក្មេង Carter លោក Carter អាចផ្លាស់ប្ដូរទីបន្ទាល់របស់គាត់ជាមួយនឹងយុទ្ធសាស្ត្រដ៏ប៉ិនប្រសប់របស់ Julie ប្រសិនបើនាងចូលប្រឡូកក្នុងឆាកនយោបាយនាងប្រកាសជានឹងរីកចម្រើនខ្ញុំបានយកស្រាប់ឯមួយចំនួនពីផ្លូវ Spring Street មកឲ្យអ្នកការអ្នកធ្លាប់អានមុនពេលអ្នកចូលចិត្តផឹកវាខ្ញុំមានផ្ទៃពោះខ្ញុំមិនអាចផឹកបានទេតើកូនរបស់អ្នកជានរណាលោកស៊ីស្រីកំណាន់វ័យក្មេងគឺជាអ្នកស្រីដែលបានរៀបការស្របច្បាប់ Henry Warren ប្អូនថ្លៃស្រីរបស់អ្នកបាននិយាយអ្នកមិនដែលបានបញ្ចប់អាពាហ៍ពិពាហ៍របស់អ្នកជាមួយ Henry ទេដំបូងឡើយខ្ញុំគិតថាការលួចមើលបែបនេះគឺល្ងង់ខ្លៅ
ប៉ុន្តែឥឡូវនេះយើងត្រូវបានគេចាប់បានខ្ញុំមានអារម្មណ៍ថាកាន់តែល្ងងថែមទៀតម៉ាទីលដាចេញមកបានអ្នកបដូររួចរាល់ខ្ញុំបានរត់មាត់ហើយប្រាប់អែនតូនីថានាងជូលីយ៉ែតមិនទាន់បានបញ្ចប់អាពាហ៍ពិពាហ៍របស់នាងនៅឡើយទេប្រសិនបើខ្ញុំចេញទៅក្រៅឥឡូវនេះគាត់ពិតជានឹងសម្លឹងមើលរនតាមរយៈខ្ញុំប្អូនថ្លៃស្រីអ្នកផ្លាស់ប្ដូរហួសហេតុពេកហើយត្រូវហើយតោះចេញទៅក្រៅជាមួយគ្នាតើអ្នកទើបតែនិយាយអ្វីស៊ូសានដេកនៅទីនេះនិយាយវាម្ដងទៀតនៅចំពោះមុខរបស់នាងខ្ញុំមានការចងចាំដ៏គួរឲ្យភ័យខ្លាចមួយទុកពេល2 3ថ្ងៃហើយខ្ញុំភ្លេចអ្វីដែលបានកើតឡើងពីមុនជាពិសេសចាប់តាំងពីម៉ាក់ខ្ញុំមិនបានចិញ្ចឹមខ្ញុំឲ្យត្រឹមត្រូវដូច្នេះតាំងពីខ្ញុំនៅតូចមកគ្មានតម្រងទេមិនត្រឹមតែខ្ញុំលួចចូលអាជីវកម្មរបស់អ្នកអតីតទេប៉ុន្តែខ្ញុំចូលចិត្តចាប់ផ្ដើមពាក្យចាមអារាមពេលខ្លះខ្ញុំចាប់ផ្ដើមពាក្យចាមអារាមហើយបន្ទាប់មកភ្លេចវាចោលដូច្នេះអ្នកបានកុហកខ្ញុំទេខ្ញុំទើបតែចាប់ផ្ដើមពាក្យចាមអារាមប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមវាខ្ញុំពិតជាជឿវាខ្ញុំគិតថាវាជាការពិតប៉ុន្តែខ្ញុំគ្រាន់តែគិតថាជូលៀតនឹងមិនដែលលងស្នេហ៍នឹងហេនរីឡើយជូលៀតរបស់យើងគឺជាក្មេងស្រីដ៏អស្ចារ្យម្នាក់តើនាងអាចធ្លាក់ក្នុងអន្លង់ស្នេហ៍មនុស្សល្ងងដូចហេនរីដោយរបៀបណាខ្ញុំធ្លាប់គិតដូចគ្នាប៉ុន្តែកំពុងគិតអំពីវាឥឡូវនេះខ្ញុំបានបដូរចិត្តហើយប្រសិនបើជូលៀតមិនចូលចិត្តហេនរីហេតុអ្វីបានជានាងសុខចិត្តរៀបការជាមួយគាត់ប៉ាខ្ញុំនិយាយថាបើមនុស្សប្រុសមិនអាក្រក់ស្ត្រីមិនស្រឡាញ់គាត់ទេក្មេងស្រីល្អតែងតែលងស្នេហ៍នឹងមនុស្សអាក្រក់ជូលីយ៉ែតតើអ្នកបានអានខ្លួនឯងថាល្ងងមែនទេហើយលងស្នេហ៍នឹងបុរសលេងប៉ាហេដូចជាហេនរីទេពកោសល្យរបស់ម៉ាធីដាក្នុងការនិយាយមិនសមហេតុផលខ្ញុំពិតជាត្រូវប្រគល់វាទៅឲ្យនាងជាជាងទុកឲ្យគាត់បន្តរំខានខ្ញុំប្រហែលជាកំទេចក្តីសង្ឃឹមរបស់គាត់នៅថ្ងៃនេះអ្នកនិយាយត្រូវហើយតើអ្នកដូចជាហេនរីយ៉ាងណាដែរខ្ញុំពិតជាស្រឡាញ់ហារីយូរហើយតើគាត់ខ្វះហេនរីវ៉ារីនយ៉ាងដូចម្ដេចអូតើស្នេហាជាអ្វីដែលធ្វើឲ្យមនុស្សសញ្ញេជីវិតរបស់ពួកគេជូលីយ៉ែតគ្រាន់តែប្រាប់គាត់តើគាត់បានចាញ់នៅឯណាពិតប្រាកដអនុញ្ញាតឲ្យគាត់លះបង់ជារៀងរហូតខ្ញុំពិតជាមិនចង់ដឹងទេអូតើស្នេហាជាអ្វីដែលធ្វើឲ្យមនុស្សសញ្ញេជីវិតរបស់ពួកគេលងស្នេហ៍នឹងមនុស្សល្ងងជូលៀតនឹងមិនជឿរឿងនោះទេប៉ុន្តែស្នេហាគឺជាស្នេហាដែលនាងមិនអាចជួយបានជូលៀតកុំបារម្ភអីខ្ញុំមើលងាយហារីមនុស្សល្ងងឥតប្រយោជន៍នោះខ្ញុំនឹងមិនបញ្ឈប់អ្នកពីការដេញតាមស្នេហាពិតទេប្រសិនបើគាត់ហ៊ានធ្វើខុសលើអ្នកខ្ញុំស្ពតថាខ្ញុំនឹងហែកដៃរបស់គាត់ចេញសុភាពបុរសពិតប្រាថ្នាចង់បានសេចក្តីសុខពីអ្នកដទៃលោកម្ចាស់នាងទើបតែលែងនាងចោលការលះបង់ក៏ត្រូវការភាពក្លាហានដែរបងស្រីថ្លៃយើងនឹងជួបគ្នាម្ដងទៀតរងចាំតើគាត់ចង់មានន័យយ៉ាងណាមានស្ត្រី3នាក់នៅទីនេះហេតុអ្វីបានជាគាត់គ្រាន់តែនិយាយលេខ្ញុំតើវាអាចមានន័យអ្វីទៀតដែលគាត់កំពុងគំរាមកំហែងអ្នកថូនីតូចចិត្តខ្លាំងណាស់តាំងពីយើងនៅក្មេងគាត់ចូលចិត្តចងគំនុំលើរឿងតូចតាចអ្នកទើបតែប្រាប់គាត់ឲ្យបោះបង់គាត់ពិតជាកំពុងប្រឆាំងនឹងអ្នកតើអ្នកមិនបាននិយាយរឿងទាំងនោះដែរទេខ្ញុំជាកូនស្រីរបស់អនុរដ្ឋមន្ត្រីគាត់មិនអាចធ្វើអ្វីខ្ញុំបានទេប៉ុន្តែអ្នកមកពីគ្រួសារអ្នកជំនួញអ្នកនឹងត្រូវវិនិច្ឆ័យខ្ញុំជាបងថ្លៃស្រីរបស់អ្នកត្រូវតែជួយខ្ញុំបងស្រីថ្លៃត្រឡប់ទៅវិមានវ៉ារីនវិញជាមុនសិនត្រាប់ណាអ្នកនៅតែស្ថិតក្នុងរបៀបគាត់នឹងមិនអាចប៉ះអ្នកបានទេអ្នកមិនត្រឡប់មកជាមួយខ្ញុំវិញទេហេនរីពិតជាបានទៅឆ្ងាយពេកពីមុនអូសទាញមោទនភាពគ្រួសារខ្ញុំឆ្លងកាត់ភពពេលគាត់ចេញពីគុកខ្ញុំចង់ឲ្យគាត់មករកខ្ញុំដោយខ្លួនឯងដំណឹងអាក្រក់របស់ស្រីកំណាន់វ័យក្មេងជប់និយាយព័ត៌មានអាក្រក់ខ្ញុំកំពុងធ្វើបានល្អឥតខ្ចោះឥឡូវនេះទេវាគឺជាកូនប្រុសរបស់អែលដែលជួបបញ្ហាមានរឿងអ្វីកើតឡើងចំពោះគាត់ខ្ញុំក៏មិនប្រកាសថាមានរឿងអ្វីកើតឡើងដែរកូនប្រុសរបស់អែដឺបានទៅព្រះបរមរាជវាំងនៅថ្ងៃនេះគាត់បានទៅត្រង់ទៅកាន់សាលដូនតាបន្ទាប់ពីត្រឡប់មកវិញគាត់នៅតែលុតជង្គង់នៅទីនោះឥឡូវនេះតើវាអាចបណ្ដាលមកពីគាត់បរាជ័យក្នុងការជួយសង្គ្រោះហេនរីដែរទេហើយ Edward Warren កំពុងមានអារម្មណ៍ថាមានកំហុសហេតុអ្វីបានជាគាត់ខំប្រឹងធ្វើបាបខ្លួនឯងហេតុអ្វីបានជាអ្នកនៅទីនេះរ៉ូសីបានប្រាប់ខ្ញុំថា Edward កំពុងលុតជង្គង់នៅក្នុងសាលដូនតាដូច្នេះខ្ញុំបានមកហេតុអ្វីបានជាគាត់ស្ម័គ្រចិត្តលុតជង្គង់នៅទីនេះគាត់បានលាលែងពីតំណែងរបស់គាត់លាលែងពីតំណែងហេតុអ្វីបានជាគាត់លាលែងពីតំណែងលុះត្រាតែអ្នកលាលែងពីតំណែងទើបព្រះមហាក្សត្រអាចដោះលែងលោកហេនរីបានដូច្នេះវាមិនមែនគ្រាន់តែជាវិកតយុគទេករណីរបស់ហេនរីសូម្បីតែព្រះមហាក្សត្រក៏ពាក់ព័ន្ធដែរប៉ុន្តែហេតុអ្វីបានជាបង្ខំឲ្យ Edward លាលែងពីតំណែងហើយកេតពោពេញដោយឥស្សរជនដ៏មានអំណាចគ្រួសារ Warren គ្រាន់តែជាមន្ត្រីលំដាប់ទី4ប៉ុណ្ណោះតើយើងកំពុងគំរាមកំហែងអ្នកណាពិតប្រាកដយើងបានព្យាយាមនិយាយជាមួយគាត់រួចហើយគាត់ថាគាត់សុខសប្បាយទេគ្រាន់តែចង់នៅម្នាក់ឯងអ្នកទាំងពីរជាប្តីប្រពន្ធអ្នកនៅក្នុងរឿងនេះជាមួយគ្នាចូលទៅនិយាយជាមួយគាត់ប្រាប់គាត់ពីចិត្តស្មោះឲ្យទៅសម្រាកខ្លះទៅ
ម៉ាក់ខ្ញុំនិយាយមិនពូកែទេហើយអ្វីបានជាអ្នកមិនចូលទៅជាមួយខ្ញុំមើលថាតើអ្នកខ្មាស់អៀនប៉ុណ្ណាខ្លាចអេដវើតដូចកណ្ដោខ្លាចឆ្មាម៉ាក់សូមមកជាមួយខ្ញុំជូលីយ៉ែតយល់ហើយខ្ញុំសុំទោសវាល្អប្រសិនបើវាជា Henry ពួកអ្នកចាស់ទុំប្រកាសជាប្រញាប់ប្រញាល់ចូលទៅវាយគាត់ឥឡូវនេះប៉ុន្តែអ្នកដែលលុតជង្គង់នៅទីនេះគឺ Edward ដែលអាចទុកចិត្តបានជានិច្ចក្មេងល្អតែងតែពិបាកបញ្ចុះបញ្ចូលបំផុតខ្ញុំបានឮថាអ្នកបានលាលែងពីតំណែងត្រឡប់ទៅសម្រាកវិញខ្ញុំនឹងស្នាក់នៅទីនេះមួយរយៈរួចក៏ត្រឡប់ទៅវិញខ្ញុំមិនហត់នឿយទេខ្ញុំអាចនៅជាមួយអ្នកបានម៉ាក់ខ្ញុំនិយាយថាខ្ញុំកើតមិនគ្រប់ខែដូច្នេះខ្ញុំមិនឆ្លាតខ្លាំងទេការនិយាយនិងការដើរចំណាយពេលខ្ញុំយូរជាងអ្នកដទៃដូច្នេះប្រសិនបើខ្ញុំនិយាយខុសនៅពេលក្រោយគ្រាន់តែចាត់ទុកខ្ញុំដូចជាមនុស្សល្ងងដែលមានខួរក្បាលពាក់កណ្ដាលហើយកុំយកវាទៅដាក់ក្នុងចិត្តកុំមើលមកខ្ញុំអីខ្ញុំភ័យណាស់នៅភាគខាងត្បូងមានផ្សិតព្រៃមួយនៅលើភ្នំពួកគេអាចត្រូវបានលក់ដើម្បីប្រាក់មនុស្សជាច្រើនឡើងភ្នំដើម្បីរើសវាដើម្បីផ្គត់ផ្គង់គ្រួសាររបស់ពួកគេថ្ងៃមួយមាននរណាម្នាក់បានយកក្រូចមួយផ្លែឡើងលើភ្នំគាត់បានដាក់ផ្សិតនិងផ្លែក្រូចនៅក្នុងកន្ត្រកតែមួយពេលគាត់យកក្រូចចេញក្រូចបានងាប់បាត់ទៅហើយហេតុអ្វីបានជាអ្នកគិតថាវាដូច្នោះតើផ្សិតព្រៃមានជាតិពុលទេខ្ញុំមិនដឹងទេពីព្រោះក្រូចបានយកស្មៅផ្សិតហើយនៅពេលដែលស្ដេចផ្សិតនិយាយផ្លែក្រូចត្រូវតែញាប់តើនេះជារឿងមិនសមហេតុផលបែបណាវាមិនគួរឲ្យអស់សំណើចទេខ្ញុំមានមួយទៀតសូមឲ្យខ្ញុំប្រាប់អ្នកមួយទៀតដូច្នេះថ្ងៃមួយទន្សាយនិងកំប្រុកកំពុងញ៉ាំអាហារជាមួយគ្នាបន្ទាប់មកទន្សាយបានសួរកំប្រុកឬកំប្រុកខ្មៅហើយអ្វីបានជាអ្នកតែងតែប្រើក្រញ៉ាំរបស់អ្នកកំប្រុកនិយាយថាជូតមាត់របស់អ្នកព្រោះម៉ាក់ខ្ញុំនិយាយថាពេលយើងញ៉ាំអាហារយើងមិនគួរចង្អុលចង្កឹះទៅអ្នកដទៃទេហេតុអ្វីបានជាគាត់មិនសើចតើវាពិតជាមិនគួរឲ្យអស់សំណើចទេប្រសិនបើខ្ញុំបន្តទៅមុខទៀតខ្ញុំនឹងបាត់បង់មុខទាំងស្រុងនៅចំពោះមុខពួកអ្នកចាស់ទុំតាមពិតទៅខ្ញុំមិនចង់គ្រាន់តែនិយាយលេងសើចជាមួយអ្នកទេនៅពេលណាដែលអ្នកខឹងខ្ញុំសូមជូនពរឲ្យខ្ញុំពូកែខាងសិល្បៈល្អទាំងអស់លេងភ្លេងលេងអុកនិងសរសេរកំណាព្យឲ្យជាមួយអ្នកប៉ុន្តែមេរៀនតន្ត្រីមានតម្លៃថ្លៃប៉ាខ្ញុំមិនព្រមបង់ប្រាក់ទេអុកថោកណាស់ប៉ុន្តែខ្ញុំមិនអាចរៀនវាសម្រាប់ការអានបានទេខ្ញុំងុយគេងហើយនៅសល់តែគំនូរប៉ុណ្ណោះគ្រូសរសេរអក្សរផ្ចង់បានប្រាប់ខ្ញុំការសរសេររបស់ខ្ញុំមើលទៅដូចជាគំនូរសំណាងល្អខ្ញុំបានរៀនក្បាច់គុនខ្លះប៉ុន្តែអ្នកមិនចូលចិត្តវាទេអ្នកចង់រៀនសិល្បៈល្អខ្ញុំស្មានថាដូច្នេះខ្ញុំនឹងបង្រៀនអ្នកឲ្យក្រោកឡើងតោះទៅរៀនខ្ញុំនឹងបង្រៀនអ្នកលេងនោះជាពេលដែលខ្ញុំនៅក្មេងឥឡូវនេះខ្ញុំគ្រាន់តែជាវាមិនដែលយឺតពេលទេទៅមុខទៀត Charlotte ទៅសិក្សាហើយរៀនពី Edward ខ្ញុំនឹងទៅធ្វើនំខ្លះខ្ញុំនឹងនាំពួកគេមកពេលក្រោយសៅចូលមកខាងក្នុងដើរនាំ Edward និង Charlotte ត្រឡប់ទៅវិញអ្នកយល់ហើយវានៅទីនោះ Juliet អនុញ្ញាតឲ្យខ្ញុំដើរអ្នកត្រឡប់មកវិញអរគុណបងប្រុសចន់ការអានសម្រាប់ខ្ញុំរួចហើយទុកឲ្យតែលេងឧបករណ៍ភ្លេងខ្ញុំនឹងចាក់ខ្សែដោយចង្វាក់បេះដូងរបស់ខ្ញុំប្រហែលជាយើងគួរតែទម្លាក់វាចោលខ្ញុំបាននិយាយឲ្យទម្លាក់វាចោលដើម្បីជាប្រយោជន៍ដល់ត្រចៀករបស់អ្នកគ្រាន់តែលេងវាទៅត្រាប់ណាចិត្តរបស់អ្នកបរិសុទ្ធតន្ត្រីនឹងមិនគួរឲ្យខ្លាចទេហើយប្រសិនបើវាមិនបរិសុទ្ធខ្ញុំមិនដែលឮគូស៊ីផលិតសំឡេងវឹកវរបែបនេះទេគាត់គឺជាមនុស្សដំបូងគេដែលមិនរំខានដល់ការលេងរបស់ខ្ញុំគាត់ប្រហែលជាចង់សរសើរខ្ញុំហើយលេងកូឈីនឲ្យបានល្អហើយរស់នៅជារៀងរហូតហើយបន្ទាប់មកដៃទាំងពីររបស់អ្នកមានគំនិតផ្ទាល់ខ្លួនអនុវត្តបន្ថែមទៀតដើម្បីរស់នៅបានយូររៀនដោយមិនចាំបាច់អនុវត្តក៏អាចទាញមីបានដែរអ្នកអាចទាញមីដោយលេងតើអ្នកទាញវាដោយរបៀបណារងចាំបន្តិចសិនតើអ្នករៀនវាដោយរបៀបណាខ្ញុំពិតជានឹងខំរៀនណាស់ដើម្បីខ្ញុំអាចទៅដកមីបានមិនចាំបាច់ទាញមីទេអ្នកកំពុងទាញបានល្អរួចទៅហើយខ្ញុំនឹងទន់ភ្លន់ជាងនេះនៅពេលក្រោយនិងមិនមានពេលក្រោយទៀតទេថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកឲ្យគ្រប់គ្រងកម្លាំងរបស់អ្នកយើងនៅតែកំពុងរៀនវាស្ទើរតែងឹតហើយមែនទេ
ដល់ពេលញ៉ាំអាហារពេលល្ងាចហើយខ្ញុំនឹងទៅញ៉ាំមុនគេខ្ញុំនឹងត្រឡប់មកវឹកហាត់វិញបន្ទាប់ពីអាហារពេលល្ងាចប្តីខ្ញុំមកទីនេះដើម្បីញ៉ាំអាហារពេលល្ងាចជាមួយខ្ញុំប្រពន្ធសម្លាញ់របស់ខ្ញុំនៅក្មេងមិនចេះខ្វល់ខ្វាយនិងគ្មានទោសពៃទោះជាផ្កានីតិក្រដៅហើយភ្លឺដូចព្រះអាទិត្យប្រាប់ខ្ញុំពីការពិតតើម៉ាក់ខ្ញុំបានបោះបង់ចោលខ្ញុំហើយឬនៅបញ្ជូនខ្ញុំទៅកាន់អចលនទ្រព្យរបស់អធិការបតីក្នុងនាមជាកូនប្រសារនៅរស់អ្នកគឺជាកូនប្រសារប៉ុន្តែខ្ញុំមិនប្រកាសអំពីផ្នែករស់នៅទេតើអ្នកកំពុងនិយាយអ្វីប្រសិនបើពួកគេពិតជាគិតគូរពីអ្នកខ្ពស់ណាស់ពួកគេនឹងមិនបានបង្កឲ្យមានរឿងរ៉ាវច្រើនយ៉ាងនេះទេសូមអរគុណដល់យុវជនយកដែលបានរកឃើញយុវជន Carter នឹងធ្វើឲ្យលោក Carter ផ្លាស់ប្ដូររដ្ឋរបស់គាត់បើមិនដូច្នោះទេអ្នកនៅតែត្រូវជាប់គុកខ្ញុំយល់ហើយម៉ាក់ពេលខ្ញុំមកលេងថ្ងៃនេះខ្ញុំប្រហែលជានឹងអរគុណបងប្រុសរបស់ខ្ញុំកុំបារម្ភអីជេទៅយកស្រាផ្ទាល់ខ្លួនរបស់ខ្ញុំនឹងទៅផ្ទះរបស់អធិការបតីនៅពេលក្រោយទៅផឹកស៊ីជាមួយបងប្រុសខ្ញុំវាចេញទ្រព្យសម្បត្តិរបស់អធិការបតីគឺជាគ្រួសារអ្នកប្រាជ្ញអ្នកមិនអាចបង្ហាញខ្លួនជាមួយស្រាបានទេខ្ញុំបានរៀបចំអំណោយរួចហើយគ្រាន់តែយកអំណោយហើយនាំជូលៀតមកវិញមិនអីទេជូលៀតមានផ្ទៃពោះឥឡូវចាំទុកឲ្យនាងធ្វើតាមចិត្តនាងចុះជាពិសេសពេលចូលប្រទេសត្រូវប្រកាសថាជួយនាងឡើងរងចាំមួយផ្លែតតើអ្នកទើបតែនិយាយអ្វីគាត់មានផ្ទៃពោះជូលៀតមានផ្ទៃពោះខ្ញុំភ្លេចប្រាប់អ្នកមុននេះប៉ុន្តែវាមិនយឺតពេកទេឥឡូវនេះចាំពេលអ្នកលើកនាងឡើងរងចាំខ្ញុំត្រូវនិយាយជាមួយឆាឡុតគាត់ចង់និយាយជាមួយឆាឡុតប្រញ៉ៃញ៉ៃមែននេះជាភាពប្រញ៉ៃញ៉ៃទាំងស្រុងកុំប្រាប់ខ្ញុំថាកូនក្រមុំថ្មីទាំងពីរអ្នកបានរៀបការជាមួយគាត់ជូលីយ៉ែតមានផ្ទៃពោះមែនទេខ្ញុំមិនដឹងថាវាជាកូនរបស់អ្នកណាទេជាក់ស្ដែងរបស់អ្នកតើកូនខ្ញុំអាយុប៉ុន្មានហើយតើខ្ញុំគួរដឹងដោយរបៀបណាអ្នកគួរតែសួរជូលីតើនេះជាការដាក់ទណ្ឌកម្មរបស់ខ្ញុំចំពោះការទៅលេងផ្ទះប៉ុន្មានទេការលាលែងពីតំណែងរបស់បងប្រុសអ្នកគឺជាការដាក់ទណ្ឌកម្មវាគ្រាន់តែថាដេកការចាប់ខ្លួនបានធ្វើឲ្យអ្នកខូចចិត្តដូចក្មេងអញ្ចឹងពួកគេគ្រាន់តែមិនចង់ប្រាប់អ្នកប្រសិនបើខ្ញុំត្រូវឆ្លើយឥឡូវនេះតើវានឹងអមនុស្សធម៌ពេកទេខ្ញុំមិនដឹងអំពីអមនុស្សធម៌ទេប៉ុន្តែអ្នកពិតជាសត្វចម្លែកមែនវាជាកំហុសរបស់អ្នកទាំងអស់កំហុសខ្ញុំពេលឃើញអ្នកភ័យស្លន់ស្លោមីងរត់បង្រៀនខ្ញុំក្បាច់គុណខ្ញុំស្គាល់តែជូលៀតជាកូនស្រីរបស់ខ្ញុំប៉ុណ្ណោះតើវាមានន័យយ៉ាងណាតើក្បាច់គុណរបស់ខ្ញុំមានទំនាក់ទំនងអ្វីជាមួយជូលៀតការហាត់លោតរង្វិលជុំក៏អាចធ្វើឲ្យមីផងដែរខ្ញុំដឹងថាខ្ញុំនឹងទៅហាត់ឥឡូវនេះមិនចាំបាច់ទេខ្ញុំកំពុងទៅទីធ្លារបស់យាយខ្វល់ខ្វាយចង់ចូលរួមជាមួយខ្ញុំរ៉ូស៊ីទៅអញ្ជើញលោកជំទាវទី1លោកស្រីទី2ទាំងមីងនិងមីងចូលទៅកាន់ទីធ្លារបស់យាយនេះត្រូវតែជាអ្វីមួយដ៏ធំ Norwich ស្ថិតនៅព្រំដែនរបស់យើង Norwich ស្ថិតនៅព្រំដែនរបស់យើងតុលាការគ្មានឧត្តមសេនីយ៍ណាម្នាក់នៅសល់ទេតើវាមានអ្វីតាក់ទងជាមួយគ្រួសារវ៉ារីនរ៉ាជែលអង្គុយចុះមុនគេអនុញ្ញាតឲ្យ Edward បញ្ចប់ពូវ៉ារីននៅតែនៅព្រំដែនជាមួយនឹងការវាយប្រហាររបស់ Norwich គាត់ពិតជាមិនអាចចាកចេញពីតំណែងរបស់គាត់បានទេដូច្នេះតើអ្នកចង់ធ្វើអ្វីខ្ញុំចង់ចូលបម្រើកងទ័ពតែគ្មានផ្លូវទេអ្នកមិនអាចទៅបានទេឪពុករបស់ Anakin បានស្លាប់នៅសមរភូមិបើគាត់ទៅដែរតើខ្ញុំគួររស់នៅយ៉ាងដូចម្តេចគាត់ជាកូនតែម្នាក់គត់របស់ខ្ញុំដូច Charlotte ដែរ Charlotte កំសត់របស់ខ្ញុំនាងទើបតែរៀបការជាមួយគ្រួសារហើយនាងនឹងក្លាយជាស្ត្រីមេម៉ាយ Edward អំពីការទៅសមរភូមិគ្រាន់តែគិតអំពីវាគឺគ្រប់គ្រាន់ហើយមិនទៅទេអ្នកមិនបានរៀនក្បាច់គុណតាំងពីក្មេងមកប្រសិនបើអ្នកទៅសមរភូមិអ្នកគ្រាន់តែជាថង់ដោលសម្រាប់អ្នកដទៃគ្រាន់តែនៅផ្ទះហេតុអ្វីនិយាយរឿងទាំងនេះដើម្បីធ្វើឲ្យរឿងពិបាកសម្រាប់ម្ដាយរបស់អ្នកលោក Lorraine បានទទួលមរណភាពមុនអាយុគាត់មិនបានទុកកូនឲ្យខ្ញុំទេខ្ញុំបានមើល Edward ធំឡើងខ្ញុំមិនចង់ឲ្យគាត់ចូលរួមជាមួយកងទ័ពទេខ្ញុំមិនដឹងថាត្រូវនិយាយអ្វីទេខ្ញុំនឹងលុតជង្គង់ចុះប្រសិនបើទៅតែលុតជង្គង់ដែរវាគ្រាន់តែជាខ្ញុំចូលជាមួយឆ្កែក្រែនដែនមួយក្បាលប៉ុណ្ណោះនោះនឹងឆ្កងណាស់ជូនតើអ្នកគិតយ៉ាងណាដែរចាប់តាំងពីអ្នកសួរម្ដាយរបស់អ្នកខ្ញុំនឹងនិយាយដោយត្រង់ប្រសិនបើព្រះមហាក្សត្រនៅតែចង់បានឧត្តមសេនីយ៍ស្ត្រីខ្ញុំរីករាយនឹងចូលទៅក្នុងសមរភូមិសម្រាប់វេះវែលទម្លាក់មេដឹកនាំរបស់ពួកគេទោះបីជាខ្ញុំបានបង្ហូរឈាមនៅព្រំដែនហើយស្លាប់ក្នុងសមរភូមិក៏ដោយខ្ញុំមិនស្ទាក់ស្ទើរទេម៉ាក់ព្រះមហាក្សត្រលែងចង់បានដីការចាប់ខ្លួនទៀតហើយគាត់មិនត្រូវការឧត្តមសេនីយ៍ស្រីរបស់យើងទេគាត់បានរំសាយកងទ័ពស្រីរបស់អ្នកហើយទើបតែផ្ដល់ឲ្យអ្នកនៅងារជាស្ត្រីទេនៃចំណាត់ថ្នាក់លេខ1គាត់ភ្លេចគោលនោការៈដែលអ្នករកបានដោយឈាមរបស់អ្នកហេតុអ្វីបានជាមានអធិបតេយ្យឲ្យភាពបែបនេះសំនឹងទទួលបានសំណងពីគ្រួសារវ៉ារីនរបស់យើងនិងភាពស្មោះត្រង់ឥតងាយក្រេ
ตาเนี่ยเห็นวินิจฉัยอย่างโดยไม่ได้จมพูอธิปไตยอภิบได้เหมือนแมนจีระบเนี่ยเพียบกระเอิดกระตุมได้ขาดแบบนี้เพราะเส้นบาเปียแต่งนี้แต่ดอโรยัลออฟเซอร์เวทอรี่ครูซาวารินแต่งมูมันอาจช่วยสังครูเนี่ยบานเตนี่มันแมนจีไว้แต่เนี่ยสมเอาขยมนิเยเตมาเนี่ยนังบองทลายสไลระบอกขยมมันอาจตรมแรงเอ็ดวิดบานเตโดยเฉพาะขยมตัดทาขยมนังเตจมนูเวงปนใต้ไว้เสียมันจ้องบ้านอุดมเสนในสไลเตวิขมิ้นประโยชน์เตบขยมเตอวิมันไอเตอันโจขยมก็ขมิ้นประโยชน์ได้สังเกตบ้านประตูลางเนเวไว้มาดองติดหายให้จิมนุแต่มันเนี่ยกดนึกนุ่งตลาดได้อาจดับมองปองตบานคือปูวารันครูซามวยมันอาจการอำนาจซีเวอร์นังโยธีบานเตเอ็ดวิดเตอร์แต่จอกเจงปีดำนายซีเวอร์ระบอกก่อตำใบบักเพลออยปูวารินมนุษย์กรุบขมิ้นในขนมบรรทุกนี้ปัจจิดังเรื่องนี้ปนใต้ขมิ้นโนนามันเนี่ยเฮียนนิเยวิเตปองโปรให้ดเอาไว้บ้านจีเนเนตีนีปองโปรปรับขยมตากาทเฟอร์จีอปกมีนอารมณ์อย่างหนาแดส้มออกอซาโตตานี้สมนึงตัวบ้านกาออกอซาโตเต้ขยมอายุประมาณ5เหมือนต้นทมเป็งไวพองตาขยมไอเฟอร์จีอปกระบอกโกนดอยระเบียบหนาขยมมันเฟอร์จีอปกเต้ขยมกรอนแต่จีมนุษย์วงคลาวมันเนี่ยได้เตอบ้านเกบอกปะขยมเนคเมงนะให้กำปงจิงจำโกนระบอกบรอมันเนี่ยเตียบรูดเตอหายตาเฮนรี่สระวังหรือกอดกูดบะไซรู้เนบ้านละอจีงยังสับไงนี่สัตว์ชงซีสะสับสับจีมุ้ยนังสะสับจีจานเตียบในโนดอทมปุกเกตระบ้านจิงจำอย่างละอดอยทำจิตเรื่องนี้ซีไซด์มนุบรรทบมาให้ระไว้บ้านจียังในแต่ลุจงปงเจ้ายังโยกระบอดจบบรรดาซานิจังปีตินีบาขยมมันสำหรับวิทไงนี่เตชมุขยมมันแมนวารินเตเฮนรี่เจงเพราะเส้นบาขยมดังทาฮารินังล้างตามองอุดขยมนังบ้านยิ้มทวีระโหดดอสลับตาเนี่ยแน่นาฮะบองโปรระบอเนี่ยกำปงข้างในเหล่านี้ตุกเอากอดสงบจัดแต่มันเนี่ยไอ้จ๊อมีเรื่องเอาไว้การล้างจมปูบองโปรขยมกอดมีอารมณ์ทะเลตึกจัดบันติกเนี่ยนาดูละไว้บองโปรขยมมีอารมณ์มันละอบองโปรระบอขยมบ้านเติบเตะบอลตากาโตจัดมีตุ่มเนี่ยตุ่มนองเอาไว้จีมุดเตะบอลดำนากากึดระบอเฮนรี่คือมันกูเอาจิวโตแต่ซอบองโปรระบอขยมเปิดจีสงบสงัดนะกอดเปิดจีพลือสว่างแมนเอาเตวีจีเพลิงให้ดเอาไว้บ้านจีเนี่ยเจงปีตีนุปีปลุกขยมบ้านดาวตามเพลิงมันธรรมดามวยขยมนังเตอรกโนนามันเนี่ยเอาเป็นลดเพลิงเนี่ยมันจำใบเตขยมบ้านพญาโอทมดำใบตัวบ้านจุ่มนุ้ยรุ่ยหายสู้ได้จำขยมพองบองโปรปรับขยมพองตานี้จีกมห้องระบอขยมเตตาเนี่ยกึดอย่างหนาแดขยมจำมันจะบ้าทาขยมกึดทาขยมบ้านกู้เจิงจังเกียงมวยกรอนแต่มันจะบ้าล้อขยมมันดังทาวิจิกาเปิดหรืออดเตบองโปรเนี่ยเตอแต่จุยสังครูขยมเพราะเส้นบาจีโดนหนึ่งหมัดดังทาขยมบ้านดดรนดาวนุจ่อปุกเกหนึ่งบอกสบายขยมแต่งรู้จีปีเสหมัดไอเลยนี้ขยมมันแมนจีโกนโปรระบอกกวดติดเตเนียงนั่งสำหรับขยมไฮสลับเตอเวียตาขยมมันแมนจีบองโปรได้เนี่ยโจจัดติดเตเนี่ยบ้านพลับโดหายเนี่ยมีนขโมยโปรไฮพลิกบองโปรระบอกเนี่ยเตอล้อเตกาจับคลูนมีนขมิ้นโปรทำไมตัวชนะขยมแรงสำคัญติดหายเมื่อเตอพนัยล้อเวงเจ้าบ่าววีจีขโมยสไลเวงฮ่ากำปงจิงจำโกนสไลระบอบรอมันเนี่ยติดบ้านล้อเจียงตามีนเอาไว้กาดล้างเนตีนี่ให้เอาไว้บ้านจีชุดนี้ซ้ำเลยวิคือจียังแต่งใบเนี่ยกำปงลดจงกงมาดองติดจีมวยจูลีโชเนตีนี่แต่มันเนี่ยเองขยมทลบปฏิเสธมันตัวสกอวีบนใต้เลยนี้ขยมจือเจาะแต่งสรงจูลีเนี่ยคลาฮันส่งช่วยสังครูจีวัดยังขยมพองยุบนิกชอบบอกคลางแอดเวิร์ดนั่งประปนระบอบเนี่ยตรอลอบเตอร์สำระเวงเย่เอาจอกขยมเวงขมิ้นโปรมันสมอตรองเนี่ยบ้านดดบำพลานซาโดนตาให้เนี่ยเนแต่จองเก่งโรงจำเย่เนี่ยมันต้อนบ้านสัวไว้แต่งอตาเนี่ยประกอบยังดุดเหมือนได้ทาขยมบ้านทัวร์เวียจอบบ้านมันแมนจีขยมเตตาเนี่ยมันจอบประกันขยมดอยเหมือนเปิดเตกรอนแต่ปรับขยมทาเนี่ยบ้านดดวีแมนเตขมิ้นหลังงเอาเนี่ยรอคเนียขนมครูซายังบ้านคืนเนี่ยทมหลังยังดังทาเนี่ยจีเนี่ยมันก็เป็นหาอย่างน่ะให้บองโปรระบอเนี่ยมีนกุนทอปนาตาเนี่ยกึดทายังเหมือนดังเตเอาไว้มุ้ยดอกกูเอาสอบเพิ่มโดยจีกาดดสาวเนี่ยกึดทาบองโปรระบอเนี่ยนังทัวร์เวียมาทาวีโคเคอร์เปกหายขยมจีมนุษย์บงกปัญหาให้กอดมีนกุนทัวยังแต่งปีเนี่ยสุดแต่จีมนุษย์เกาะกระดาให้เอาไว้ยังไอคอกนี่คลังเลยอนุญาตเอาขยมสู้เนี่ยจุ่มนัวเอาการเนจีมวยจูเลียดตาเนี่ยกำปงทัวร์ไว้เนตีนี้ขยมกำปงทัวร์ไว้เนตีนี้จีกาปิดนะดำใบอธิษฐานสมแรงแลกเนียตาเนี่ยกระทาขยมจ้องเอาคลานีนุทัวร์บาเต้เป็นมวยชีวิตระบบขยมคลานีมีนเตปูมันเนี่ยบ้านนิยถามันตั้งแต่ขยมเตอร์บำราหนิงเตอำลงเป้มีนเตปูหนังกาคุ้มแข็งระบบหนิงบนใต้ประสันบานนิงสำราคงคลาตุดมวยเนเปกรอยตาปุเกแต่งปีมันจีเลิกบาขยมเตขยมมันอาจเตหายยังมันอาจอดอ่อนจมปูเรื่องนี้บานลาย
ជាការពិតណាស់ខ្ញុំបានមកជួប Edward ខ្ញុំចង់មានន័យថាយាយដោយស្មោះត្រង់អ្នកពិតជាខុសខើពេកហើយ Edward លេងតាមច្បាប់យូរណាស់មកហើយទីបំផុតគាត់បានដឹងខ្លួនវិញហើយអ្នកធ្វើឲ្យគាត់លុតជង្គង់នៅទីសក្ការៈបូជាវាមិនច្រើនពេកទេប្រសិនបើបងប្រុសខ្ញុំមិនស្វែងរកស្ត្រីផ្សេងទៀតតើគាត់ពិតជាគួរតែជាប់គាំងជាមួយក្មេងស្រីល្ងងម្នាក់នេះមែនទេអស់មួយជីវិតគ្រួសារវ៉ារីនបាននៅជុំវិញអស់ជាច្រើនចំនួនមកហើយដោយគ្មានប្រធានាធិបតីសម្រាប់ការលែងលះដោយសារ Edward មិនអាចលែងលះនាងបានតើគាត់មិនគ្រាន់តែជាប់គាំងទេអ្នកណាទាត់ខ្ញុំក្មេងរូពីអុកតញូឲ្យហ៊ាននិយាយអាក្រក់ពីបងប្រុសរបស់អ្នកយ៉ាងម៉េចអូ Edward ជាទីស្រឡាញ់របស់ខ្ញុំតើអ្នករងរបួសទេតើអ្នកសុខសប្បាយជាទេ Edward ខ្ញុំសុខសប្បាយទេលែងចោលកុំទាញសក់ខ្ញុំលើកក្រោយកូនឆ្កែអធិការបតីនៅពេលក្រោយអូម៉ាក់សំឡាញ់ការតេះនោះលឿនណាស់ខ្ញុំមានអារម្មណ៍ថាខ្យល់បក់មកលើក្បាលខ្ញុំរត់ Falconer តើអ្នកកំពុងព្យាយាមសម្លាប់កូនប្រុសរបស់អ្នកមែនទេខ្ញុំវាយអ្នកព្រោះអ្នកជាមនុស្សល្ងងខ្លៅថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកនៅមេរៀនមួយអំពីការមើលមាត់របស់អ្នកបើមិនដូច្នោះទេឈ្មោះរបស់ខ្ញុំមិនមែនជាឃាតកម្មរដ្ឋ Falconer ទេស្ត្រីអាក្រក់ម្នាក់នេះកំពុងសម្លាប់កូនប្រុសរបស់ខ្លួនត្រឡប់មកទីនេះវិញអ្នកខ្ញុំខុសហើយម៉ាក់អស់រយៈពេលជាច្រើនឆ្នាំមកហើយផ្ទះរបស់យើងមិនដែលមានភាពរស់រវើកបែបនេះទេ Henry ឆាប់ក្លាយជាឪពុកណាស់ពិបាកចិត្តណាស់ប៉ុន្តែនៅតែក្មេងណាស់ Juliet មែនហើយវានឹងអាស្រ័យលើអ្នកក្នុងការត្រួតពិនិត្យការសិក្សារបស់គាត់សួស្ដី Ruth មើលនេះជាអ្នកណាវាជាបងប្រុសធំ Edward ដែលអ្នកចូលចិត្តប្រសិនបើអ្នកវាយគាត់ដោយកំហុសតើអ្នកមិនមានអារម្មណ៍មិនល្អទេក្មេងរូពីស្ទូចរបស់អ្នក Edward ចាក់ចេញនៅថ្ងៃនេះខ្ញុំស្ពត់ថាខ្ញុំនឹងលាបស្បែករបស់គាត់ឲ្យខ្មៅការពិតការដុតសារមិនមែនជាកំហុសរបស់ Henry តែម្នាក់ឯងទេក្នុងនាមជាបងប្រុសរបស់គាត់ខ្ញុំមិនបានធ្វើជាគំរូល្អទេហើយខ្ញុំក៏មិនបានបញ្ឈប់គាត់ដែរប្រសិនបើអ្នកនឹងដាក់ទោសគាត់អ្នកគួរតែដាក់ទោសខ្ញុំជាមុនសិនបងប្រុសខ្ញុំដឹងថាអ្នកគឺល្អបំផុតមីងរត់ខ្ញុំក៏មានកំហុសដែរខ្ញុំគាំទ្រ Edward KFD ហេតុអ្វីបានជាអ្នកមិនឈរជាមួយខ្ញុំអ្នកក៏មានកំហុសដែរបាទចាស់តាមពិតទៅខ្ញុំជាអ្នកដែលធ្វើឲ្យ Harry តូចចិត្តនៅថ្ងៃនេះនោះហើយជាមូលហេតុដែល Harry បានទៅសារដូនតាដើម្បីបញ្ចេញអារម្មណ៍របស់គាត់ទៅកាន់ Edward ប្រសិនបើនរណាម្នាក់ត្រូវស្ដីបន្ទោសខ្ញុំគួរតែចែករំលែកទណ្ឌកម្មជាមួយ Harry អ្នកណាត្រូវការការអាណិតអាសូរខ្លាំងៗរបស់អ្នកចេញទៅខ្ញុំមិនទទួលទោសជាមួយអ្នកទេក្រោកឡើងជន់ត្រជាក់ណាស់ប្រសិនបើមានអ្វីកើតឡើងចំពោះទីរោកុំបន្ទោសខ្ញុំអី Henry យាយខ្ញុំនឹងទទួលខុសត្រូវទាំងស្រុងនេះមិនមានអ្វីតាក់ទងនឹងពួកគេទេប្រសិនបើអ្នកចង់ដាក់ទោសនរណាម្នាក់ដាក់ទោសខ្ញុំម្ដាយនៅទីបំផុតនេះនៅតែជាកំហុសរបស់ខ្ញុំប្រសិនបើខ្ញុំមិនបានបំផ្លាញ Henry ទេគាត់មិនមានចិត្តក្លាហានដុតសារនោះទេបើអ្នកដាក់ទោសគាត់ម្ដាយដាក់ទោសខ្ញុំដូចគ្នាម្ដាយខ្ញុំបានឲ្យ Henry វង្វេងខ្ញុំក៏ត្រូវទទួលខុសត្រូវដែរតើអ្នកទាំងអស់គ្នាកំពុងធ្វើអ្វីតើអ្នកមិនដាក់ម្ដាយនៅនឹងកន្លែងទេអ្នកខ្វល់ពី Henry ក៏មិនខ្វល់ពីម្ដាយដែរ Henry ក៏ធំធាត់នៅក្រោមជ្រមុះម្ដាយដែរអ្នកឲ្យតម្លៃ Henry ខ្លាំងណាស់តើអ្នកគិតថាម្ដាយខ្វល់តិចជាងនេះទេ Henry បានធ្វើខុសដូច្នេះគាត់ត្រូវតែទទួលទោសឲ្យបានរហ័សក្រោកឡើងអ្នកទាំងអស់គ្នាជាមួយអ្នកទាំងអស់គ្នាបង្កើតឈុតឆាកមួយវាធ្វើឲ្យម្ដាយមើលទៅដូចជាមនុស្សអាក្រក់ខ្ញុំមិនបានគិតរឿងនេះចប់ទេកុំឲ្យម៉ាក់ពិបាកចិត្តអីម៉ាក់អ្នកសម្រេចចិត្តតារាបណាគាត់មិនត្រូវបានវាយដំរហូតដល់ស្លាប់ខ្ញុំនឹងទទួលយកអ្វីផ្សេងទៀតគ្មានអាន់តូនីអ្នកមិនអាចសម្រេចចិត្តរឿងនោះសម្រាប់ខ្ញុំបានទេការដុតបំផ្លាញសារដូនតាគឺជាកំហុសរបស់ខ្ញុំទោះយ៉ាងណាក៏ដោយអ្នកដាក់ទោសខ្ញុំយាយអូនយកអ្វីក៏បានអូនយកទាំងអស់ខ្ញុំនឹងមិនអូសទាញអ្នកដទៃមកក្នុងរឿងនេះទេ Edward គ្មានទោសពៃទាំងស្រុងប្រសិនបើវាមិនមែនសម្រាប់ Edward ទេកំពុងត្រូវបានដាក់ទណ្ឌកម្មនៅក្នុងសាលថ្ងៃនេះយើងនឹងបានបាត់បង់ថែផ្លេតរបស់ឪពុកនិងជីតានោះហើយជាអ្វីទាំងអស់ដែល Edward កំពុងធ្វើហើយលោកជំទាវទី1ដែលគាត់ទើបតែដើរកាត់នាងប្រហែលជាឆ្កងប៉ុន្តែនាងមានកម្លាំងច្រើនប្រសិនបើនាងមិនបានពន្លត់ភ្លើងទេពាក់កណ្ដាលនៃសាលប្រជុំនឹងត្រូវឆេះអស់នាងក៏សមនឹងទទួលបានកិត្តិយសខ្លះដែរសម្រាប់ Juliet នាងគ្រាន់តែជាបេះដូងដែលហូរឈាមប៉ុណ្ណោះគ្រាន់តែបង្កបញ្ហានាងមិនមានអ្វីពាក់ព័ន្ធនឹងរឿងនេះទេគ្រាន់តែមាននរណាម្នាក់នាំនាងត្រឡប់មកវិញយាយខ្ញុំមានតែសំណើមួយប៉ុណ្ណោះពេលខ្ញុំទទួលបានដំបងតើអ្នកអាចបញ្ជូនមនុស្សគ្រប់គ្នាទៅជាមួយមនុស្សដែលកំពុងមើលបានទេខ្ញុំនឹងខ្មាស់អៀនពេកប្រសិនបើខ្ញុំស្រែកខ្លាំងពេក Henry អ្នកដូចជាឪពុករបស់អ្នកដែរអ្នកទទួលខុសត្រូវចំពោះសកម្មភាពរបស់អ្នកប៉ុន្តែខ្ញុំនៅតែត្រូវដាក់ទោសអ្នកការរំខានដល់បុកបុរសគឺជាអំពើបាបការដាក់ទោសរបស់ខ្ញុំគឺធ្វើជាគំរូសម្រាប់អ្នកដទៃអ្នកគឺជាកូនប្រុសរបស់ Varin គឺ Henry គ្រួសារ Varin មិនចិញ្ចឹមកូនខ្សោយទេទទួលយកការដាក់ទណ្ឌកម្មរបស់អ្នកដ៏ឆ្អឹងខ្នងខ្លះខ្ញុំយល់ហើយលោកតាខ្ញុំទទួលយកការដាក់ទណ្ឌកម្មរបស់ខ្ញុំអ្វីដែល Edward ទើបតែនិយាយគឺសមហេតុផលក្នុងនាមជាបងប្រុសម្នាក់ដែលបរាជ័យក្នុងការដឹកនាំដោយគំរូហើយបញ្ឈប់កំហុសរបស់បងប្រុសអ្នកពេលកំពុងព្យាយាមលាក់បាំងគាត់ខ្ញុំខុសហើយ
បរិវ៉ារិនត្រូវតែទទួលស្គាល់កំហុសរបស់ពួកគេគ្មានហេតុផលណាមួយដើម្បីចោទប្រកាន់ស្ត្រីតតែសោះយ៉ាងណាមិញកូនក្រមុំទាំងពីរនាក់ការគ្របដណ្ដប់លើស្វាមីរបស់ពួកគេក៏ជាកំហុសមួយដែរខ្ញុំដឹងថាខ្ញុំខុសជូលៀតទទួលយកការដាក់ទណ្ឌកម្មហេនរីបានដុតសាលដូនតាដំបងវាយអេដវើតចំនួន30ដងបរាជ័យក្នុងនាមជាបងប្រុស10ចង្វាក់ភរិយារបស់អេដវើតនិងជូលៀតនឹងចម្លងព្រះសូត្រអធិស្ឋាន3ដងសម្រាប់ពួកព្រឹទ្ធាចារ្យបាតចាស់សោះរាងកាយរបស់ពួកគេខ្សោយពេកពួកគេញ័រនៅពេលខ្យល់បក់តិចប្រសិនបើពួកគេបានទៅសម្រភូមិពួកគេនឹងកករហូតដល់ស្លាប់ភាគពីយប់ខ្យល់និងខ្សាច់មិនអាចលើកសម្រស់បែបនេះបានទេបុរសវ័យក្មេងនោះមានសាច់ដុំស្គមស្គាំងនិងខ្នងដ៏ស្រស់ស្អាតបើខ្ញុំមិនមើលឥឡូវនេះទេខ្ញុំនឹងមិនមានឱកាសសម្ដងទៀតទេជូលីយ៉ែតព្រះច័ន្ទយប់នេះស្អាតណាស់បងស្រីរបស់អ្នកហូរឈាមជ្រមុះហើយអ្នកដែលហូរឈាមជ្រមុះថ្ងៃនេះត្រជាក់ណាស់ហេតុអ្វីអ្នកហូរឈាមជ្រមុះតើអ្នកបានញ៉ាំអ្វីដែលក្តៅពេកទេបងប្រុសឲ្យប្រយ័ត្នផងពេលត្រឡប់មកវិញអនុញ្ញាតឲ្យនរណាម្នាក់ឆ្លៀតឱកាសពីចំណុចខ្សោយរបស់អ្នកខ្ញុំញ៉ាំស៊ុបថូនីកច្រើនពេកហើយវាត្រជាក់ខ្លាំងពេកនាពេលថ្មីៗនេះរ៉ូស៊ីបានធ្វើស៊ុបបើកម្លាំងច្រើនសម្រាប់ខ្ញុំគ្រាន់តែឡើងកម្ដៅខ្លាំងពេកបន្តិចមកចុះដូណាប្រញាប់ឡើងហើយបញ្ចប់វាទៅខ្ញុំត្រូវការគេងហើយបូមាត់របស់អ្នកស្លេកដោយសារការឈឺចាប់ម៉ាក់វាមិនអាក្រក់ប៉ុន្មានទេពួកគេមិនបានវាខ្ញុំខ្លាំងនោះទេមិនអាក្រក់ប៉ុន្មានទេដែលអ្នកត្រូវតែបញ្ចប់ដូចឪពុករបស់អ្នកជាមួយនឹងព្រួយនៅក្នុងចិត្តរបស់អ្នកដើម្បីនិយាយចុងក្រោយវាឈឺចាប់ណាស់អេដវើតអ្នកគឺជាបំណែកនៃសាច់ឈាមរបស់ខ្ញុំតើបេះដូងខ្ញុំមិនអាចឈឺចាប់ដោយរបៀបណាឃើញអ្នកត្រូវបានដាក់ទណ្ឌកម្មនៅទីនោះធ្វើឲ្យខ្ញុំឈឺចាប់ច្រើនជាងវាធ្វើឲ្យអ្នកឈឺចាប់នេះបានធ្វើឲ្យខ្ញុំដឹងអ្វីមួយបើអ្នកចូលរួមជាមួយកងទ័ពខ្ញុំហាមឃាត់ទាំងស្រុងបើអ្នកទូចចង់ទៅខ្ញុំហាមដាច់ខាតប្រសិនបើអ្នកទូចចង់ទៅខ្ញុំនឹងព្យួររកខ្លួនឯងពីក្បូនឈើដូច្នេះខ្ញុំនឹងមិនចាំបាច់រស់នៅក្នុងការភ័យខ្លាចឥតឈប់ឈរទេម៉ាក់កុំនិយាយរឿងបែបនេះប្រសិនបើអ្នកមិនចង់រវាបន្ទាប់មកបោះបង់គំនិតនៃការចូលរួមជាមួយកងទ័ពអេដវើតថ្ងៃនេះខ្ញុំបានបង្ហាញជំហររបស់ខ្ញុំយ៉ាងច្បាស់សូមគិតអំពីវាដោយប្រុងប្រយ័ត្នឆាឡុតលេបថ្នាំនេះសម្រាប់អេដវើតក្នុងរបស់គាត់រងរបួសគាត់អាចនឹងមានគ្រុនក្តៅនៅយប់នេះតាមដានគាត់ឲ្យបានល្អខ្ញុំត្រូវទៅពិនិត្យហេនរីប្រើវាដោយខ្លួនឯងវាគួរឲ្យខ្មាស់អៀនណាស់ដូច្នេះខ្ញុំគ្រាន់តែទុកថ្នាំចោលខ្ញុំនឹងឲ្យរដូវស្លឹកឈើជ្រុះធ្វើវានៅពេលក្រោយអូហេតុអ្វីបានជាខ្ញុំមើលទៅបែបនោះតើអ្នកខឹងទេអ្នកពិតជាមិនអនុញ្ញាតឲ្យខ្ញុំធ្វើវាទេប៉ុន្តែហេតុអ្វីបានជាខ្ញុំនឹងទៅរដូវស្លឹកឈើជ្រុះអ្នកពិតជាល្ងងណាស់ឆាឡុតហេតុអ្វីបានជាអ្នកត្រូវមានចិត្តចង់ខ្លាំងម្ល៉េះហេតុអ្វីបានជាអ្នកដកដង្ហើមធំអយុធធមម្ល៉េះគ្រាន់តែគិតអំពីការចម្លងព្រះគម្ពីរធ្វើឲ្យខ្ញុំឈឺក្បាលការចម្លងពួកវា3ដងនឹងចំណាយពេលយូរដូច្នេះតើអ្នកចង់បានអ្វីតើខ្ញុំអាចរំលងការអនុវត្តមួយផ្សេងទៀតសម្រាប់ពេលនេះបានទេរហូតដល់ខ្ញុំចម្លងព្រះគម្ពីរចប់ហើយអនុវត្តម្ដងទៀតបន្ទាប់ពីនោះអ្នកគឺជាមនុស្សម្នាក់ដែលចង់រៀនស៊ីធើប៉ុន្តែនោះជាពេលដែលខ្ញុំនៅក្មេងកាលខ្ញុំនៅក្មេងខ្ញុំក៏ចង់ដែរឡព្រោះអ្នកលែងចង់រៀនទៀតហើយអ្នកមិនចាំបាច់អនុវត្តទេគាត់សោកសៅព្រោះខ្ញុំកំពុងចាក់ចេញពីស៊ីតលោកគ្រូវ័យក្មេងថ្នាំត្រូវបានអនុវត្តខ្ញុំនឹងទៅយកទឹកក្តៅខ្លះខ្ញុំមិនដែលមានគ្រូពីមុនមកទេប៉ុន្តែខ្ញុំបាននៅអ្នកប្រាជ្ញទាំងនោះនិយាយប្រសិនបើក្មេងប្រុសម្នាក់ឈប់រៀនភ្លាមគ្រូបង្រៀនមានអារម្មណ៍សោកសៅគ្រូបង្រៀនឲ្យតម្លៃទេពកោសល្យត្រូវហើយដូច្នេះនៅក្នុងក្រសែភ្នែករបស់អ្នកខ្ញុំក៏ជាទេពកោសល្យម្នាក់ដែរតើអ្នកខ្លាចខ្ញុំមែនទេពិតណាស់មិនមែនទេហេតុអ្វីខ្ញុំត្រូវទៅព្រោះអ្នករងរបួសថ្ងៃនេះអ្នកយកក្រែខ្ញុំនឹងដេកនៅក្នុងបន្ទប់សិក្សាហេតុអ្វីបានជារដូវស្លឹកឈើជ្រុះមិនទាន់ត្រឡប់មកវិញខ្ញុំនឹងទៅពិនិត្យមើលគាត់ធ្វើការងារយឺតណាស់ការគេងឲ្យបានគ្រប់គ្រាន់ការគេងឲ្យបានលឿនជួយឲ្យអ្នកលូតលាស់មិនមែនខ្ញុំកំពុងនិយាយថាអ្នកខ្លីទេ